ទូមានចិត្តយើងកាលណាយើងបដោយចិត្តយើងឲ្យណោកើតទៅនៅទោសៈមូលចិត្តហ្នឹងគឺអត់បានសុខទេហើយវានាំតបាបដាក់ខ្លួននឹងព្រះអង្គសម្ដែងតទោសៈជាហេតុនាំយើងទៅណាញោមព្រះសម្ដែងតទោសៈជាហេតុនាំទៅណានាំទៅនរកមិនអញ្ចឹងលោភៈចិត្តជាហេតុទៅណាទៅប្រែតអឺមោហៈចិត្តជាហេតុទៅតិរិឆានដល់លោភៈចិត្តជាហេតុទៅទៅប្រែតចឹងអាទោសៈគឺសេចក្តីខឹងក្រោតនេះស្លាប់ទៅកើតទៅជានរកជាសត្វនរកណាដូចថ្មនិយាយម្ដាយថ្មកាលគាត់នៅរស់គ្រួសារយើងវាក្រណាញោមមកកើតមិនទាំងដែលឃើញមុខម្ដាយពុកផងនៅវត្តតាំងអាយុ5ឆ្នាំហ្នឹងហើយការដែលគាត់អឺពេលដែលការនៅក្មេងពេលណាគាត់ធ្វើសាច់មួយអញ្ចឹងមកទោះនិយាយចំធ្វើមន់មួយអញ្ចឹងគាត់កាប់ដុំដុំហើយគាត់អាលីងមួយឆ្នាំងអញ្ចឹងទៅប៉ុន្តែមិនមែនឆ្លម្ដងមន់មួយហ្នឹងទេគឺអាលីងឆ្អិនអញ្ចឹងទៅដាក់គ្រឿងតិចតួចអញ្ចឹងទៅហើយណពេលអាលីងឆ្អិនហើយលើកវាទុកឲ្យដល់ពេលណាស្លយកមកតែ5មួយដុំយកមកស្លទេហើយសល់ប្រហែលគ្របទុកទៀតហើយបើទៅឆាលើកតែ5មួយដុំមកឆាមកសល់ប្រហែលទុកទៀតឲ្យមើលយាយណាធ្លាប់ទេសាធ្លាប់ហើយឲ្យតែយើងអ្នកស្រែពីមុនធ្លាប់ហ្នឹងមិនមែនដូចឥឡូវគេហូបមាន់2អីមួយពេលអត់ទេមួយពេលមាន់មួយហ្នឹងបានមួយអាទិត្យអីនោះបាទហ្នឹងមួយពេល5ដុំហើយគាត់អាលីងឆ្អិនហើយគាត់មិនដែលចេះទុកនៅក្រោមទេព្រោះវាអត់សល់កូនអញ្ចឹងអាលីងឆ្អិនហើយគាត់លើកយកទៅទុកនៅលើក្រងស្រូវនោះហ្នឹងប៉ិនដាក់លើក្រងស្រូវហើយនៅតែអាត្មាលួចវាឡើងស៊ីដល់បានពេលណាម្ដាយអត់នៅគាត់ចេញទៅលក់អីវ៉ាន់ណាមូលណែញោមស្រីអាត្មាលក់អីវ៉ាន់មកជីវិតគាត់នឹងដូចអត់មានបានលុយទេបានតែជីមកវិញពេលគាត់ស្លាប់ទៅអាត្មាធំហើយបានប៉ើងមើលក្នុងអាទូគាត់នឹងឃើញមួយជីសភៅ3ក្បាលយាអឿនជាពាក់ស100អាសុំជាពាក់ស្រាស100យេគាត់តែ100 100 200 100 300 400ហ្នឹងណា3ក្បាលញោមចឹងអាត្មាថាអូម្ដាយឯងលក់មកជីវិតហ្នឹងលក់យកទៅសភៅមកវិញហ្នឹងគាត់ទូលក៏ជឿដើរលក់តាមផ្ទះតែថ្ងៃចឹងគាត់ចេញដើរលក់តាមផ្ទះណាហើយសភៅ3ក្បាលហ្នឹងសិនអ្នកជាពាក់ហើយនៅឲ្យតែគាត់ចេញទៅលក់អាត្មាឡើងវាលើក្រងស្រូវនឹងលួចស៊ីស៊ី5ដុំ6ដុំចឹងដល់ពេលគាត់ដល់ម៉ោងស្លគាត់យកអាអាសាច់ហ្នឹងមកគាត់ដឹងថាបាត់ណាព្រោះគាត់អ្នកទុកគាត់ដឹងហើយដល់បាត់ទៅទាញហែដេញតែមីងគុតឆ្មាអាត្មាមីងគុតមួយនេះចាំបានលើករឿងមីងគុតហ្នឹងណាឆ្មាអាត្មាកាប់មួយឆ្មាហ្នឹងនិយាយបានញ័រដៃញ័រអីហ្នឹងមនុស្សឲ្យតែព្រលឹមឡើងនិយាយនោះទាញរ៉េដេញគ្នារត់ចង់ងាប់នឹងរត់តគុំឆ្វាយផងរត់តគុំអាស័យអាគ្នាអត់ដឹងអីសោះណាមនុស្សអ្នកស៊ីទៅដេញតែឆ្មាហើយមនុស្សតែល្ងាចឡើងវាមកវិញវាវាកើមកើមមកវាខ្លាចយាយវាវាកើមកើមមកវាសម្លឹងមុខអាត្មាតាហែងហែងយមើលហែងអ្នកស៊ីយាយនឹងវាយតាអញវាមើលមុខអាត្មាទៅវាអត់ចេះនិយាយវាថាហែងអ្នកស៊ីយាយនឹងវាយតាអញហ្នឹងអញអត់ដឹងសោះហ្នឹងណចឹងបានថាកាលណាយើងអត់ទូមានចិត្តយើងទេអត់សុខទេហ្នឹងដោយលោកគ្រូអាត្មាអញ្ចឹងណាលោកគ្រូអាត្មាមើលនិយាយធរនិយាយពេករាប់សិបឆ្នាំមកនិយាយរឿងធម្មសបាយឲ្យជីវិតយើងវាស្រស់ថ្លាខ្លះទៅហើយយើងទូមានចិត្តយើងរឿងហ្នឹងនិយាយដូចសបាយបាត់វាជាកតិសម្រាប់យើងរៀនពិចារណាតែចង់បានសេចក្តីសុខកុំតោមនោះកំបដិខៈថ្នាំងថ្នាក់កុំអភិជាព្យាបាទៈទៅលើអ្នកដតីនឹងពូម៉ាចង់ស្រាប់ធរសបាយឥឡូវនិយាយធរសបាយណកាលនៅនេនញោមម៉ាកាលបួសនៅនេនលោកគ្រូអាត្មាអញ្ចឹងដែរមិនតែញោមស្រីនៅនេនដូចថានេនអ្នកដើរបិណ្ឌបាតអ្នកដាំអ្នកស្លអ្នកពុះអស់អ្នករែកទឹកអ្នកដាំតំណាំដូចលហុងដូចចេកដូចចក្រីដូចជីដូចទេសនេនអ្នកដាំទាំងអស់ប៉ិនដល់ពេលផ្លែលហុងអីដល់ពេលផ្លែទុំលោកចៅអធិការលោកគ្រូម៉ានឹងបេះដាក់តែឃើញឡានមេឃុំមកដាក់គូតឡានមេឃុំទៅឃើញអាណាមកពីពេញអញ្ចឹងដាក់ដាក់គូតឡានគេទៅវិញអស់លោកនេនអត់ឲ្យឆានទេហើយដល់អញ្ចឹងកើតគំនិតមួយយប់ឡើងនាំនេះលួចបេះលហុងដាក់គូតពហិទាំងអស់នៅវាខូចខូចតាំងនៅលោកនេះបេះដាក់ដល់ពេលឆានបាយត្រង់ហើយនាំនេះទៅស្ទាប3 4អង្គម៉ានឹងមេបាក់នឹងអានាំគេទៅទៅស្ទាបហើយទៅស្ទាបទៅតុននោះនាំនេះឆានហ្នឹងហើយលោកនេះចេះបាត់លហុងជេជេតាអាអ្នកស្រុកជេតាយាយជីអាណាលួចបេះលហុងអញចេះជេទៅពីទៅពីហើយអាដូងដូចគ្នាដូងហ្នឹងណលោកអត់ឲ្យកាប់ឆានទៅពីទៅពីទេតមានអ្នកអំពេញមកអីកាប់ពីធ្លាយចឹងផ្ញើដាក់គូតឡានគេទៅវិញដល់អញ្ចឹងចង់ឆានដឹងធ្វើម៉េចដបងនាំគ្នាតសពុតងូតដេចគុណដេចគុណបបួសមុនយូរយូរដល់សិតធ្លាប់ហ្នឹងតអាសពុតងូតហ្នឹងតគ្នាទៅហើយយើងចងជាថ្នាក់ទៅមួលមួយផ្លែទៅដាក់ក្នុងថ្នាក់ហ្នឹងរូតចុះអាអ្នកនៅក្រោមចាំយកទៅអត់លឺទេលោកអត់លឺទេយើងអត់តម្លាក់យើងរូតដល់អារូតហ្នឹងវាកុនមួយទៀតគឺនៅសល់សបកហ្នឹងពេលកាប់យកមកដល់ក្រោមកាប់ឆាន់ហើយវាមិននៅសបកហើយដល់នៅសបកលោកមិនដឹងហើយដល់អញ្ចឹងមិនដឹងកើតវិធីអីកើតវិធីមួយទៀតគឺកាប់អាស័យដងម៉ៃយើងហ្នឹងញោមស្គាល់អាស័យដងម៉ៃហ៎អាស័យប្រហោងប្រហោងប៉ិនប៉ិនមេដៃហ្នឹងណាកាប់អាហ្នឹងមកកបាត់មកកបាត់ហើយឡើងលើចុងដោកបុកមកបុកបើតបុកបើតបុកបើតគ្រប់តដើមអញ្ចឹងទៅហើយ 3ថ្ងៃក្រោយវាធ្លាក់មក2ផ្លែធ្លាក់3ផ្លែ2ផ្លែធ្លាក់បន្តគ្នាអញ្ចឹងហើយលោកនេះទៅជេរតែកដុលជុះអាសัตว์នោះក៏ចង្រៃចង្រៃកាត់ដងអញនោះកាត់កាត់ដល់មានកដុលណាសិតតែបាក់បាល់ងោលទាំងអស់សិតតែលោកនេនទាំងអស់ហ្នឹងអាហ្នឹងដែលយើងចេះតែណជីវិតមានតិចហ្នឹងប៉ិនកំបាច់លួចទៅធ្វើបាបបងហើយតិចមែនញោមជីវិតយើងតិចមែនបងតិចណាស់អត់វែងទេញោមបងពេលវេលាជីវិតយើងដូចមិនវែងសោះដែលយើងត្រូវខំប្រឹងចម្រើនសេចក្តីល្អហើយប្រកបណាស់ញោមពិចារណាមើលទាំងអស់គ្នាញោមអឺញោមនឹងយើងពិចារណាទាំងអស់គ្នាណអឺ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 យប់នឹងថ្ងៃរាល់ថ្ងៃលឿនទេញោមលឿនទេលឿនណាស់យើងពិចារណាកាលអាត្មាដឹងក្តីឆ្នាំ8ជាងទៅភ្ជួរស្រែជាមួយឪពុកយំតាមគាត់ទៅគាត់ភ្ជួរស្រែហើយស្រែមួយអីថ្ងៃអត់ទាន់រះផុតចុងថ្នោតផងនឹងព្រលឹមឡើងម៉ោង5គាត់លេងអង្គលចេញទៅភ្ជួរម៉ោង7អីហើយថ្ងៃអត់ទាន់រះផុតចុងថ្នោតផងឥឡូវនេះតាភ្ញាក់ពេលដេកឡើងថ្ងៃផុតចុងថ្នោតបាត់ឃើញឃើញវាលឿនទេញោមហើយពេលមុនម៉ោង7យប់ហើយនៅតែមានអាពលឺថ្ងៃក្រហមក្រហមជះពីលិចមកអត់ទាន់ល្ងិតទេនៅភ្លឺឥឡូវតែម៉ោង6អាងឹតឆឹងយប់នឹងថ្ងៃកាន់តែលឿនពេលវេលាជីវិតរបស់មនុស្សកាន់តែខ្លីពីមុនដូនតាយើងកៅជាង100ជាងបានស្លាប់មិនអញ្ចឹងញោមណាបងយើងពីមុនកៅជាង100ជាងបានស្លាប់បងឥឡូវនេះតែ70 70ជាងស្លាប់បងហើយដូចរាល់ថ្ងៃនេះផងណអឺម៉ាម៉ាម៉ាអឺម៉ាអង្គុយសិននឹងកុំអាលនឹងកុំអាលអឺកុំអាលនឹងស្ដាប់ធေါ်នឹងទុកម្ដុំសិននឹងអឺប្រគេនអីយកទាំងអស់បងស្អីក៏យកដែរហ្នឹងហើយនឹងទុកម្ដុំដឹងឲ្យយកបងនឹងកុំអាលអឺនឹងស្ដាប់ធေါ်សិនណតិចទៀតចប់យើងពិចារណាមើលយប់នឹងថ្ងៃរាល់ថ្ងៃក៏លឿនពេលវេលាជីវិតរបស់យើងក៏កាន់តែខ្លីបងពីមុនកៅជាង100ជាងបានស្លាប់ឥឡូវបានតែ7ជាងតិចតួចទេហើយបើពេលវេលាខ្លីយ៉ាងហ្នឹងហើយយើងអត់ខំប្រឹងចម្រើនសេចក្តីល្អញោមអាត្មាជាគិតផ្ទុយគ្នាពីជំនាន់ដើមទាំងអស់ពីមុនជំនាន់ដូនតាយើងពីមុនអាយុ100ជាងបានស្លាប់អាខ្លួនមនុស្សក៏ធំយប់ថ្ងៃក៏យូរអាយុក៏វែងប៉ុនកលេសមនុស្សស្រាលមានន័យថាដើរចោលផ្ទះមក10មួយខែ2ខែក៏អត់មានអាណាទៅលួចរបស់អ្នកណាដែរអត់ដែររាំងទ្វាររាំងលបងក៏អត់ដែរមានអាណាលួចគ្នាដែរឥឡូវនេះយាយអាយុកាន់តែតិចពេលវេលាកាន់តែលឿនក៏ទៅជាមនុស្សប្រព្រឹត្តអាក្រក់កាន់តែច្រើនញោមសាដើរចោលផ្ទះអត់ចាក់សោទ្វារតែកន្លះម៉ោងទៅវិញគេលួចអស់ទាំងឆ្នាំងក៏គេយកដែរបងហ្នឹងហើយអញ្ចឹងមានន័យថាអាកលេសមនុស្សវាទៅជាកើនហ្នឹងអាយុវាខ្លីហើយទៅជាខំប្រឹងចម្រើនសេចក្តីអាក្រក់ចឹងអាយុខ្លីយើងគួរខំប្រឹងចម្រើនសេចក្តីល្អដូចអាត្មានិយាយមិញយើងទៅអត់មានយកអីទៅតាមទេដូចយើងរៀនពិចារណាមើលព្រះយើងឲ្យយើងរៀនពិចារណាប៉ិនយើងអត់ដែលបានពិចារណាពេលយើងកើតមកយើងកើតមកមិនញោមទាំងអស់គ្នាពេលកើតណាពេលកើតមកភ្លាមយើងកើតមកមិនតទេនឹងចង់កូនស្រេចផែនដីក៏នៅតែកើតមកតទេកូននាយករដ្ឋមន្ត្រីក៏នៅតែមកតទេកូនឧបនាយករដ្ឋមន្ត្រីក៏នៅមកតទេកូនរដ្ឋមន្ត្រីក៏នៅមកតទេកូនទេសរដ្ឋមន្ត្រីក៏នៅមកតទេកូនអុកញ៉ាក៏នៅមកតទេយើងរះសាមញ្ញនេះក៏មកតទេបងកូនស្ដេចផែនដីអត់មានក្តាប់មាសមកតាមទេមិនអញ្ចឹងញោមបងហើយយើងគ្រប់គ្នានេះក៏អត់មានសំបីកំថាដល់ក្តាប់មាសយើងមកអ្នកក្រនេះយើងគ្រាន់តែលីអូមួយមកតាមអត់មានផងពីពុះម៉ែមកគឺមកតទេគេចង់បង្ហាញយើងថាអ្នកកើតមកតទេពេលដែលត្រឡប់ទៅវិញក៏ទៅដូចអាម៉ោនឹងចឹងចឹងកុំឲ្យព្យាបាទគេកុំឲ្យគៀបសង្កត់ជិះជាន់ធ្វើទរណកម្មលុកដូររស៊ីចិញ្ចឹមជីវិតកុំឲ្យបៀតបៀនគេកុំឲ្យភូតផលកុហកបោកប្រាស់គេព្រោះយើងមកវិញទៅទេយើងទៅវិញក៏ទៅទេចឹងប្រឹងចម្រើនសេចក្តីល្អប៉ិនយើងមានបានភ្ញាក់រលឹកឯណាម្នាក់ម្នាក់ញោមហើយញោមមើលយំមួយបាល់ពេលថ្ងៃពេលថ្ងៃគឺមកអាពេលពេលថ្ងៃនោះគឺមកកាប់សម្លាប់សត្វនរកនឹងឈាមពេញពេញខ្លួនដល់ពេលយប់ទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកពពួកទេវតាហែហមអមដំណើរសបាយរីករាយនឹងស្រីស្នំខ្ញុំបំរើសបាយរីករាយនឹងអភរណៈទឹកប៉ិនដល់ថ្ងៃឡើងចាប់ដើមមកកាប់សម្លាប់សត្វនរកទៀតហេតុអីបានសោយផលពីរដោយសារកាលពីអតីតជាតិបុណ្យក៏ធ្វើអាបាបក៏ធ្វើហើយបដោយចិត្តហ្នឹងឲ្យកើតទៅនៅសេចក្តីខឹងក្រោធញឹកហ្នឹងដល់តែអញ្ចឹងទៅវាត្រូវសោយផលពីរពេលយប់ទៅសោយផលបុណ្យពេលថ្ងៃមកសោយផលបាបត្រូវក្តៅកាហាយកាប់សម្លាប់ព្រឹកងាយហើយអាត្មាថាទោសៈនេះមិនមែននរកតែជាតិក្រោយទេញោមដូចអាជាតិហ្នឹងវាទៅនរកអាមនុស្សណាមិនស្គាល់ម៉ែស្គាល់ឪកាប់ចាក់វាយដំទាត់ធាក់ព្រឹកល្ងាចបោកចានបោកឆ្នាំងហ្នឹងនរកទាំងរស់ហ្នឹងដូចមិនចាំបាច់ជាតិក្រោយទេជីវិតហ្នឹងគ្មានសេរីគ្មានពន្លឺនឹងអញ្ចឹងបានព្រះអង្គសម្ដែងថានរណាបដោយចិត្តឲ្យកើតទៅនៅទោសៈនាំខ្លួនយើងឲ្យធ្លាក់ទៅជាសត្វនរកអ្នកណាមានលោភៈចិត្តជាហេតុទៅប្រែតប្រកបណាស់មនុស្សយើងណោកាលណាលោភលន់ច្រើនមិនចេះឆ្អែតអ្នកខ្លះអត់ចេះឆ្អែតទេញោមអុកញ៉ាឯកឧត្តមខ្លះដីរាប់រយកន្លែងនៅមួយឆ្លៀតប្លន់របស់យាយនៅកពតនេះមួយអំពកឲ្យយាយនឹងទឹកភ្នែកទៅមកទីហោវាអត់មានទេបើក៏ទីហោហើយអាខ្លះតនេតនេឲ្យតែធ្លាក់ភ្លៀងរៅចាប់ដើមលីចោបមួយទៅរិះភ្លឺស្រែគេមួយឆ្នាំមួយចោពីរចោបអីមិនដឹងយកទៅឯណាញោមនឹងមានអត់ទេញោមមានទេអ្នកស្រុក អូមានដែរណោះហ្នឹងហើយឲ្យតាឲ្យតាភ្លាក់ភ្លៀងកាន់ចប់ទៅហើយទៅរិះភ្លឺគេមកឆ្អាតអាត្មាជាក់ស្ដែងហ្នឹងបួសយូរហើយដល់ពេលទៅលេងស្រុកអាផ្លូវធ្លាប់ជិះអាទេសកើតអីអានោះរិះដល់ដើរលែងចង់កើតហើយមិនដឹងយកទៅណាអាត្មាទេសនាអាត្មាចេះនិយាយបើបញ្ចុះបានតែប្រហែលម៉ែត្រញោម2ម៉ែត្រមិនចឹងបញ្ចុះបានប្រហែលម៉ែត្រ2ម៉ែត្រមិនចឹង2ម៉ែត្រទេបញ្ចុះហើយបើបូជាបានមកកញ្ចប់ហើយមកកញ្ចប់ហ្នឹងបើអាចារ្យយកគីអាចារ្យភ្លុកកន្លែងទៅស្វឹងស្រាសផ្លេចចាក់ទឹកអត់ទាន់ឆេះទេអត់តាំងមកកញ្ចប់នឹងទៀតបើមានប្រយោជន៍អីដែលយើងត្រូវណទៅឆក់ទៅប្លន់ទៅកឹបកេងទៅធ្វើរឿងមិនកប់បីណតោះតែយើងប្រឹងចម្រើនសេចក្តីល្អដូចមកធ្លាប់និយាយលេងថាអ្នកដើរចង្អុលដីអានេះចង្អុលចង្អុលអានេះដីអញអានេះដីអញអានេះដីអញដល់មកសួរថាយើងបោះដីឲ្យដីរបស់យើងអូហ្នឹងហើយញោមយើងបោះដីឲ្យដីរបស់យើងយើងបោះដីចាំមិនចេះចេះចេះដើរចង្អុលអានេះដីអញអានេះដីអញអូហ្នឹងហើយយើងបោះដីអញ្ចឹងយើងត្រូវប្រឹងចម្រើនសេចក្តីល្អគុណធម៌ក្នុងចិត្តជាបនិស្ស័យទាំងអស់គ្នាណាញោមណាសូមអនុមោទនាចម្រើនសេចក្តីល្អសន្សំគុណធម៌ក្នុងចិត្តជាបនិស្ស័យទាំងអស់គ្នាហើយកុំខឹងគោវាយកបីអត់បានសុខទេតទូមានចិត្តយើងយើងចង់បានសុខណាអត់សម័យនេះឃើញសពអស់ហើយអាវិន័យនោះបើយើងគិតបន្តិចគឺនាំមនុស្សឲ្យល្អនាំមនុស្សឲ្យថ្លៃថ្នូរគ្រួសារមួយបើអត់វិន័យអាហ្នឹងបានចង្រៃហោក្រុមហ៊ុនមួយបើអត់វិន័យបានអត់រីកចម្រើនវត្តអារាមមួយបើអត់មានលោកចៅអធិការចេះធម៌ចេះវិន័យគ្រប់គ្រងលោកអាហ្នឹងបានវត្តទៅជាវត្តចង្រៃតែបើវត្តហ្នឹងមានអាចារ្យចេះធម៌ចេះវិន័យមានចៅអធិការចេះធម៌ចេះវិន័យវត្តហ្នឹងរីកចម្រើនវត្តហ្នឹងថ្លៃថ្នូរវត្តហ្នឹងគួរជាទីជ្រះថ្លាគ្រួសារមួយបើម្ដាយឪពុកអត់ដាក់វិន័យឲ្យកូនគ្រប់មានក្រិតក្រមមានច្បាប់ទម្លាប់ក្នុងគ្រួសារគ្រួសារហ្នឹងអត់ល្អក្រុមហ៊ុនមួយបើអត់មានវិន័យដាក់ឲ្យសមាជិកក្នុងក្រុមហ៊ុនបុគ្គលិកហ្នឹងគោរពតាមក៏ក្រុមហ៊ុនហ្នឹងដំណើរការអត់ល្អចឹងបើយើងវិភាគខ្លួនយើងណាយើងកុំចេះតែជឿយើងវិភាគខ្លួនយើងតើអូវិន័យនឹងនាំមនុស្សឲ្យថ្លៃថ្នូរវិន័យនឹងនាំមនុស្សឲ្យល្អហើយចុះរឿងអីដែលព្រះអង្គសម្ដែងទានកឋិនទានជាទានក្នុងព្រះវិន័យវាទៅជានាំមនុស្សឲ្យចង្រៃទៅជាកំមុំហែកឋិនរកប្តីមិនបានទេកូនកូនហើយកុំទៅឆោតអាត្មាថាកូនស្រីណាចេះធ្វើបុណ្យចេះថ្វាយអង្គមម៉ែថ្វាយអង្គមឪចេះថ្វាយអង្គមលោកចេះស្គាល់វត្តនឹងតែ6 10 5 10មិនតាន់នេះគេតែដឹងជុំទិសមែនទេយាយមែនទេញោមអើគេស្រឡាញ់គេឃើញកូននឹងចេះប្រតិបត្តិម៉ែចេះប្រតិបត្តិឪចេះគោរពព្រះចេះសាពះប្រសង់តែ6 10គេតែដឹងបាត់បងតាមនុស្សអត់ស្គាល់វត្តអត់ស្គាល់ម៉ែអត់ស្គាល់ឪទៅហ្នឹងជួនកាលអង្គុយលើម៉ូតូសោះស្រកគៀវអីហ្នឹងអាណាមិនសមជាស្ត្រីណោកណាត់ទិញមកមួយកៃដល់ពេលឲ្យជាងគេកាត់នៅសល់តែ2ចង្អាមពីចង្អាមហ្នឹងសល់តែពីមុខអាក្រោយជាអស់សល់តែខ្សែ2អីអាហ្នឹងបានគេលែងតែដឹងបងបាទវានៅព្រៅបើមនុស្សណាស្លៀកហូលស្លៀកប្រមួងដោយកូនចៅម្ចាស់បនថ្ងៃនេះចេះគោរពព្រះចេះសពោះប្រសង់ប្រតិបត្តិត្រឹមត្រូវចេះគ្មានបាននៅសល់កំមុំចាស់ទេបើមិនជឿសួរកូនយេស៊ីមមកការឲ្យអស់មិនចឹងយាយហីញោមអត់មានពីណានៅកំមុំមួយសោះអូហ្នឹងដោយសារអីគុណធម៌របស់មនុស្សហើយមិនបានយើងទៅយល់ផ្ទុយថាមនុស្សធ្វើសេចក្តីល្អទៅនាំចង្រៃទៅរកប្តីមិនបានមកមិនជឿទេបងហ្នឹងអអ្នករកស៊ីពងឡើងមកទៅហែកឋិនមកទៅរកស៊ីដាំងអើអាហ្នឹងវាចេះជំនឿតគ្នាមកយាយជួនកាលវាមានរឿងហេតុបានចាស់ចាស់ចេះនិយាយតគ្នាជួនកាលមានអ្នកមានណាម្នាក់កដុំពីរណាម្នាក់ទៅហែកឋិនហើយស្រាប់មកវិញវាទៅផឹកស៊ីអបាយមុខប្រព្រឹត្តស្រីស្រាបៀបនអានេះវាហែកឋិនតែមួយព្រឹកប៉ុន្តែវាលេងអបាយមុខរាប់ឆ្នាំមិនឲ្យវាលាយហើយដល់អាលាយទៅមកបន្ទោសអាកឋិនហែមួយថ្ងៃនេះហ្នឹងមិនបន្ទោសអាចចូលក្លឹបបាបៀបនរាប់ឆ្នាំនេះអត់បន្ទោសទៅបន្ទោសហែកឋិនមួយថ្ងៃក៏ជាប់មាត់អាហែកឋិនហ្នឹងនាំចង្រៃបើតាមពិតឯងចូលក្លឹបបាបៀបនអបាយមុខព្រឹកល្ងាចហ្នឹងអាហ្នឹងហើយវាជាហេតុវិនិច្ឆ័យបើអ្នកធ្វើបន់មិនដែលឃើញអ្នកណាធ្វើបន់វិនិច្ឆ័យទេមានតែចម្រើនដូចម៉ែនិយាយមិនចឹងញោមជាសភារាដូចគ្នាគាត់ធ្វើពេទ្យលុយគាត់គាត់ធ្វើពេទ្យឲ្យអ្នកស្រុកគាត់ធ្វើសាលារៀនគាត់ធ្វើផ្លូវថ្នល់ធ្វើតែលុយគាត់ហើយគាត់កាន់តែធ្វើមានកាន់តែក្រឯណាកាន់តែធ្វើកាន់តែមានកាន់តែធ្វើកាន់តែរីកចម្រើនបងហ្នឹងណាអានឹងយើងកុំឲ្យវាយល់ខុសកុំឲ្យចេះជឿតាមគ្នាញោមណាអាហ្នឹងគេថាព្រះមានបង្រៀនយើងថាអញ្ចឹងណាដោយអាចារ្យនៅជានីតលេអាត្មានិយាយមិញអញ្ចឹងនឹងសុំសិល4 5ដងមកពេលអាត្មាសួរសុំអីញឹកមិនមែនអាចារ្យយើងទេញោមចាណាមកនិយាយណានេះណាអឺហើយដល់សួរទៅតាសុំញឹកឲ្យសិលវារឹងមាំអីណាអាហ្នឹងគេថានឹងព្រះមានថាអញ្ចឹងណាព្រះមានបង្រៀនយើងថាអញ្ចឹងឯណាអញ្ចឹងមុនយើងជឿអីត្រូវប្រកបព្រមដោយអីញោមដោយអីដោយអីយើងជឿត្រូវប្រកបព្រមដោយអី អឺអត់ដឹងសោះយាយនេះណោបានញោមវ៉ែនតាត្រូវប្រកបព្រមដោយបញ្ញាបងមុនជឿអីយើងត្រូវប្រកបព្រមដោយបញ្ញាត្រេះរិះពិចារណារកហេតុរកផលនឹងឲ្យបានល្អណាទើបយើងរស់នៅមានសេចក្តីសុខមានសេចក្តីចម្រើននិងសេចក្តីថ្លៃថ្នូរយ៉ាងណាសរុបមកធម៌យើងវិញទៅប្រព្រឹត្តសេចក្តីល្អកុំចាំដល់ចាស់អាត្មាឧទាហរណ៍ណាដូចអាអ្នកដែលហែកឋិនថានៅក្មេងហែកឋិនមិនបានហើយស្រុកហ្នឹងលឺសូរចឹងគេនិយាយចឹងមែនទេលឺសូរដល់ហ្នឹងហ៎អត់ដែលទេណាអឺល្អយើងដាច់សយ៉ាលយើងលឺអត់ដល់ប៉ុន្តែមកប្រទេសអស់ហើយគេសួរតែអញ្ចឹងហ្នឹងសួរតែអញ្ចឹងហៅនៅក្មេងហែកឋិនមិនបានទេអីលោកគ្រូហ្នឹងអត់ទាស់ទេញោមម៉ាឲ្យតែណាសួរអារឿងហ្នឹងអាត្មាឧទាហរណ៍ឲ្យស្រាប់ឧទាហរណ៍ដូចតែភ្លៀងធ្លាក់មករាវហើយអ្នកគេព្យាយាមឲ្យហាគ្រាន់តែមេឃល្ងិតល្ងិតចិត្តភ្លៀងគេទាញតមកសរេដាក់ពីងឲ្យហើយដល់ភ្លៀងមករាវទឹកហូរចូលពីងទាំងអស់ដល់អាម្នាក់ទៀតគេថាអឺកុំប្រញាប់ទៅត្រង់អីចាំមើលរាំងដែរចេញឥឡូវនាំផ្ទះបាញ់ឯមេឃពងភ្លៀងក៏មកត្រង់ចាំមើលដល់ចិត្តរាំងភ្លៀងរយរយចាំទាញតចូលដាក់ពីងញោមមកសួរលើកឧទាហរណ៍យ៉ាងហ្នឹងចង់សួរញោមថាតើអាទាញតត្រៀមទុកមុនតាំងពីមេឃចិត្តរភ្លៀងហើយនឹងអាទាញតដាក់ពេលមេឃរាំងហើយនៅសល់រយរយអានឹងអាណាត្រង់ទឹកបានច្រើនជាងហ៎អាទាញតត្រៀមទុកមុនមិនចឹងហីអូយ៉ាងណាមិញមានន័យថាអាគេធ្វើសេចក្តីល្អតាំងពីកើតរហូតដល់ដាច់ខ្យល់ទៅវិញហើយនឹងអាអ្នកចិត្តដាច់ខ្យល់ហើយបានទៅធ្វើល្អអានឹងអាណាធ្វើបានច្រើនជាងញោមគឺអាអ្នកគេសន្សំសេចក្តីល្អតាំងពីក្មេងមកនេះបានគេបានប៉ុននឹងវាច្រើនហើយអាឯងចិត្តដាច់ខ្យល់ហើយបានទៅធ្វើប៉ុនបានទៅសុំសិលវាបានប្រហែលដោយអាទាញតពេលមេឃរាំងអញ្ចឹងណាបងហ្នឹងអានឹងយើងតគិតពិចារណាដូចថ្ងៃខែឆ្នាំអញ្ចឹងណាអាត្មាអើមកដល់កន្លែងញោមនេះឃើញអញ្ចឹងបាទអាត្មាចេះចង់លើកជំរះទិដ្ឋិញោមខ្លះជំនឿខ្លះនាំឲ្យយើងក្រណាញោមអើដូចអ្នកខ្លះចង់រកស៊ីចង់ធ្វើអីដឹងតែដេញតែជើងលេខឥឡូវនេះសំបីតែប៉ុន7ថ្ងៃក៏គេដេញជើងលេខដែរមិនតាកាទេណាបើថាកាទៅសមមកដេញជើងលេខតាមបុរាណបើឥឡូវ7ថ្ងៃក៏គេរកជើងលេខអាចារ្យមើលហើយមកមុនអាត្មាអាត្មាសួរញោមថើយមួយថ្ងៃមួយថ្ងៃហ្នឹងមករវល់ឬក៏លើកទៅមួយថ្ងៃហេអត់ទេលោកគ្រូកណាឲ្យអាចារ្យគេដេញជើងលេខចំថ្ងៃហ្នឹងអូអញ្ចឹងថ្ងៃហ្នឹងណអាចារ្យគេដេញជើងលេខថ្ងៃហ្នឹងថ្ងៃល្អហ្នឹងគាត់ថាកណាហ្នឹងអាចារ្យគេថាថ្ងៃហ្នឹងថ្ងៃល្អហើយថ្ងៃអីថាថ្ងៃសុកល្អអូថ្ងៃសុកល្អអញ្ចឹងធ្វើថ្ងៃសុកហ្នឹងល្អហ្នឹងល្អមិនខ្លះហេមិនដឹងដែរមិនដឹងល្អអីខ្លះបើល្អញោមមុនមកបានហើយទី1បើថ្ងៃហ្នឹងថ្ងៃល្អមុនមកបានហើយមកអត់ជាប់ទេទី1យើងគិតណាហ៎ទី2បើថ្ងៃហ្នឹងល្អថ្ងៃដែលអាចារ្យថាថ្ងៃហ្នឹងល្អថ្ងៃហ្នឹងឲ្យយើងងើបមកវិញណាបងម៉ែយើងងើបមកវិញណាឬក៏ថ្ងៃហ្នឹងធ្វើប៉ុនហើយឡើងមាសឡើងប្រាក់ឡើងពេជ្រឡើងយោះឡើងសាក់បើថ្ងៃខ្លះថ្ងៃអាចារ្យថាថ្ងៃហ្នឹងថ្ងៃល្អហ្នឹងគ្រាន់តែក្រុងពលីមិនតាន់ចប់ផងមេឃភ្លៀងមកខ្យល់អាលំរោងអីហ្នឹងអាហ្នឹងតើយើងគិតណាញោមបងគិតថារឿងគ្រប់យ៉ាងគឺវាអត់នៅលើណណហេតុទាំងអស់ហ្នឹងទេម៉ែនិយាយចឹងមិនមែនមិនឲ្យញោមជឿរឿងជើងលេខទេប៉ាន់ពេលខ្លះកុំឲ្យវាងប់ងល់ពេកណាគ្រាន់តែ7ថ្ងៃយើងដេញជើងលេខដែរណឲ្យតែពេលវេលាណាតនេយើងធ្វើទៅពេលណាជួបជុំគ្នាយើងធ្វើទៅហើយកុំចាំដល់គ្រប់7ថ្ងៃបនគម្រប់ខួបហ្នឹងគ្រាន់តែជាកិច្ចដែលយើងរលឹកដល់ពេលវេលាដែលយើងព្រាត់មនុស្សជាទីស្រឡាញ់របស់យើងទេយើងកំណត់យកថ្ងៃណាក៏បានដែរព្រោះបនហ្នឹងជាបនសង្កតាតក្កណានុប្រទានទាំងអស់ចង់អាគម្រប់ខួប7ថ្ងៃក៏នៅបនសង្កតាតក្កណានុប្រទានអា100ថ្ងៃក៏នៅបនសង្កតាតក្កណានុប្រទានអា1ឆ្នាំក៏នៅសង្កតាតក្កណានុប្រទានប្រមាណឆ្នាំក៏នៅសង្កតាតក្កណានុប្រទានចឹងព្រះបង្រៀនយើងថាសង្កតាតក្កណានុប្រទានធ្វើអត់មានចាំកំណត់ថ្ងៃទេឲ្យតែជ្រះថ្លាពេលណាមានពេលវេលាពេលណាជួបជុំបងប្អូនពេលណាធ្វើពេលហ្នឹងចោះចុះបើយើងធ្វើ7ថ្ងៃហើយថ្ងៃហ្នឹងថ្ងៃ7ធ្វើធ្វើម៉េចឲ្យតែចំថ្ងៃ7ត្រូវតែធ្វើថ្ងៃ7ហើយចុះបើថ្ងៃហ្នឹងម៉ែនេះគ្រោះថ្នាក់ចរាចរណ៍ដេកនៅពេទ្យទៅយើងនាំគ្នាបខំធ្វើថ្ងៃហ្នឹងដែរបើប្រពន្ធកើតកូននៅពេទ្យទៅយើងបខំធ្វើឲ្យគ្រប់អាថ្ងៃទី7ហ្នឹងត្រូវតែធ្វើដែរមិនបាច់ទេលើកទៅថ្ងៃទី8ក៏វាអត់ទាស់លើកទៅថ្ងៃទី9ក៏វាអត់ទាស់ជំរះទិដ្ឋិញោមតិចចឹងណាញោមរបៀបធ្វើបុណ្យអត់មានចាំកំណត់ត្រូវថ្ងៃទេខួបហ្នឹងគ្រាន់តែជាកិច្ចដែលយើងរលឹកដល់ពេលវេលាដែលយើងព្រាត់មនុស្សជាទីស្រឡាញ់របស់យើងទៅប្រហែលថ្ងៃដែលយើងកំណត់យកថាអូថ្ងៃនេះថ្ងៃទី7ដែលយើងព្រាត់ម្ដាយយើងទៅ7ថ្ងៃហើយអូថ្ងៃនេះថ្ងៃទី100យើងព្រាត់ម្ដាយយើងទៅ100ថ្ងៃហើយព្រាត់ឪពុកយើងទៅ100ជាកិច្ចដែលយើងរលឹកដល់មនុស្សជាទីស្រឡាញ់របស់យើងព្រាត់ពីយើងទៅដូចខួបកំណើតចឹងណាអូហ្នឹងអីដូចវែងញោមបានណាចប់ហ៎អូយកុំវែងពេកមើលមុខដូចលែងរីកអស់ហើយអូ អត់អីទេ1ម៉ោងទៀតបានទេ2ម៉ោងទៀតបានទេបាននៅរញោមមកមិននៅទេទៅហើយយកនមត្ថរតនតយសទូលព្រះបង្គំខ្ញុំព្រះករណម្ចាស់សូមលើកកំបងកងអញ្ជលីគោរពនិងនមស្ការចំពោះព្រះប្រជុំ3នៃបត្រៃរតគឺព្រះពុទ្ធរត1ព្រះធម្មរត1និងព្រះសង្ឃរត1អាតរិណៈដោយសេចក្តីគិរវៈជ្រះថ្លាដ៏ខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរស្មើដោយជីវិតសពសពកាលសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសមស្ការក្រាបថ្វាយបង្គំចំពោះកណាគុណចាស់លោកអូនម្ចាស់គ្រប់គ្រប់ព្រះអង្គមានព្រះគ្រូចារិកាព្រះគ្រូសូត្រស្ដាំព្រះគ្រូសូត្រស្វែងកណាគុណចាស់គ្រប់ព្រះអង្គដែលគង់ប្រថាប់ក្នុងទីអាវាសវត្តនាគវ័ននេះដោយសេចក្តីគិរវៈជ្រះថ្លាឃើញគុណរលឹកឃើញគុណបានរួបរួមគ្នាចម្រើនទៅនៅសេចក្តីល្អជូនចំពោះលោកឪពុកជូនចំពោះអ្នកម្ដាយជូនចំពោះជីដូនជូនចំពោះជីតាជាកិច្ចកតវេទីតបទៅនៅសេចក្តីល្អចំពោះលោកអ្នកមានគុណទាំងទ្វេដែលលោកអ្នកមានគុណទាំងទ្វេនឹងបានបន្សល់ទៅនៅឧបការៈគុណគ្រប់យ៉ាងរាប់តាំងពីជាតិគុណគឺការផ្ដល់កំណើតសាច់ឈាមឲ្យកូនគ្រប់គ្នានិងឧបការៈគុណគឺការចិញ្ចឹមទំនុកបំរុងបីបាច់ថែរក្សាថ្នាក់ថ្នមបំបីឃុំក្រងការពារកូនចៅប្រុសស្រីតាំងតែពីនៅក្នុងផ្ទៃរហូតទល់គ្នាសម័យថ្ងៃបច្ចុប្បន្ននេះចឹងតម្លៃនៃសេចក្តីល្អរបស់លោកឪពុកនិងអ្នកម្ដាយរាប់តាំងពីហតិយាដែលដាក់លើកូនប្រុសស្រីដោយសេចក្តីស្រឡាញ់ស្រង់ស្មោះស្មើដោយជីវិតរបស់លោកអ្នកមានគុណទាំងពីរនឹងហើយតម្លៃនៃសេចក្តីល្អនេះបានដក់ជាប់ក្នុងហតិយារបស់កូនចៅប្រុសស្រីធ្វើឲ្យកូនចៅប្រុសស្រីទាំងអស់នៅតែនឹករលឹកទៅនៅសេចក្តីល្អទាំងអស់នេះបានរួបរួមគ្នាលះទៅនៅហិរញ្ញលុយកប្រកាសនៅពេលវេលាមានតម្លៃដើម្បីធ្វើបុណ្យបច្ច័យ4ចម្រើនបជនជូនអ្នកមានគុណទាំងពីរនឹងឲ្យលោកសបាយទាំងផ្លូវកាយសនុកសបាយទាំងផ្លូវចិត្តសនុកទាំងផ្លូវកាយដើម្បីចម្រើនទៅនៅអាយុដើម្បីគង់ជាមលុបដ៏ត្រជាក់សម្រាប់កូនចៅប្រុសស្រីបានយូរអង្វែងដើម្បីចម្រើនទៅនៅសេចក្តីល្អប្រព្រឹត្តព្រហ្មចរិយធម៌រួមជាមួយមិត្តធម៌ទូទៅនឹងបន្តសេចក្តីល្អនឹងបានយូរអង្វែងណ៎ប៉ុន្តែអាត្មាចាប់អារម្មណ៍បន្តិចមុនចូលកម្មវិធីបុណ្យនឹងអឺញោមទាំងអស់គ្នាសុំសិលហ៎ទាំងអស់គ្នាសុំសិលសិលប៉ុន្មានសិល8មើលមើលសិល8ប៉ុន្មានអ្នកលើកដៃមើលសិល8អញោមណាសិល8លើកដៃញោមតាយាយអឺច្រើនគ្នាដែរប្រហែលជាង10នាក់ចុះឥឡូវសិល5លើកដៃសិល5ប៉ុន្មានអ្នកសិល5អូចុះសិល4ហើយសិល3បាទអត់មានទេបាទអត់ទេកែឡូនអ្នកអត់លើកដៃកែឡូសិល4អូដល់សិល4អ្នកវាយស្គរបងនឹងអូសិល4អឺអាចារ្យញោមមកចាប់អារម្មណ៍ថាដូចសិល8ហើយដូចសិតតែជ្រាវ័យអស់ហើយចាស់ចាស់អាយុ80ជាងអស់70ហើយហើយគ្រាន់តែនមស្ការប្រតនត្រ័យសង្ខេបនឹងប្រែពុទ្ធគុណធម្មគុណសង្ឃគុណខ្លីប៉ុណ្ណឹងហើយយើងអត់សូត្រយើងសូត្រអត់បានបងនឹងញោមហើយណហើយទៅរំពឹងសង្ឃឹមឲ្យសាសនាយើងរីកចម្រើនដូចម្ដេចនឹងបានមកពេលប្រជុំអនុសង្វចរៈប្រជុំអន្តរសាសនាជាមួយសម្ដេចអីហ្នឹងចេះគិតគ្នាថាអំណេះតទៅមុខសាសនាយើងដូចមិនងាយទេញោមបងអើញោមញោមហ្នឹងស្ងាត់មាត់ងាត់មាត់នេះក៏មាត់នឹងស្រោបចូលខ្សែអាប់នៅយើងទុកជាគំរូភូមិយើងមកដាស់សតិញោមបន្តិចមកមិនបន្ទោសញោមទេណាបងមិនបង្អាប់ទេគឺគឺដាស់សតិយើងទាំងអស់គ្នាមិនមែនតែញោមទេទូទៅនឹងតែអាត្មាទៅណាមកតែដាស់សតិទាំងអស់គ្នាទាំងកុហកទាំងបព្វជិតឲ្យយើងណញោមទាំងអស់គ្នាយើងចង់ឲ្យសាសនាយើងរីកចម្រើនទេចង់ទេញោមចង់ទេចង់វត្តខ្លះអារាមខ្លះលោកឆ្លោះគ្នាតដើមចៅអធិការអាត្មាសួរតែចឹងសួរថាដេចគុណគ្រប់ព្រះអង្គចង់ឲ្យសាសនារីកចម្រើនទេលោកថាចង់ភាគីខាងនេះក៏ថាចង់ភាគីខាងនេះក៏ថាចង់ចឹងអាត្មាឧទាហរណ៍តែចុះឧបមាថាទឹកមួយថ្លុកយើងដល់ឲ្យយើងយើងយើងរែកធុងពីផ្ទះទៅសំដៅទៅទឹកហ្នឹងយើងចង់បានទឹកថ្លាមិនចឹងយល់ទេទាំងអស់គ្នាគឺយើងចង់រែកទឹកថ្លាមកផ្ទះវិញអត់មានអ្នកណារែកទឹកល្អមកផ្ទះវិញទេមែនទេប៉ុន្តែយើងចង់បានទឹកថ្លាប៉ុន្តែពេលទៅដល់ក្នុងកំពង់ទឹកហ្នឹងមុននឹងដងទឹកហ្នឹងយើងនាំគ្នាយកជើងទៅកកោទឹកហ្នឹងឲ្យល្អវល់បាទ ហើយដល់មាត់យើងយើងចង់ថាយើងប្រាប់ថាយើងចង់រែកទឹកថ្លាមកផ្ទះវិញប៉ិនដល់ដល់កំពង់ទឹកយើងនាំគ្នាយកជើងយើងយកតកោទឹកនឹងឲ្យល្អហើយបានយើងដងអាហ្នឹងមិនបានថ្លាដោយអាត្មាធ្លាប់ឧទាហរណ៍ប្រាប់លោកលោកថាអឺដេចគុណចង់ឲ្យសាសនារីកចម្រើនប៉ុន្តែសភាពរូបភាពពិតដេចគុណគ្រប់ព្រះអង្គនាំគ្នាពងតកោសាសនានឹងឲ្យចង្រៃឲ្យធ្លាក់ចុះនឹងហើយចេះថាមាត់នេះចេះថាចង់ឲ្យសាសនារីកចម្រើនប៉ុន្តែឆ្លោះគ្នាផ្អើលដល់ប្រសក់ផ្អើលដល់គេដល់ឯងធ្វើឲ្យសាសនានឹងកាន់តែអន់ថយនៅពេលមកទៅដោះស្រាយអធិការតាមវត្តម្ដងម្ដងមកចេះសួរលោកចេះអាលោកឆ្លោះគ្នាសួរតែដេចគុណចង់ឲ្យសាសនារីកចម្រើននេះលោកថាចង់ហើយចង់ហ្មងបើដេចគុណឯងនាំគ្នានឹងកំពុងតែធ្វើឲ្យតម្លៃនៃសាសនានឹងវាធ្លាក់ចុះអឺមកកុំនិយាយរឿងហ្នឹងចូលមករឿងយើងនេះដូចគ្នាអូអាយុ7អាយុ8ហើយសិល8សិល10ទាំងអស់គ្នាហើយយើងគ្រាន់តែនមោ3ចប់ពេលខ្លះយើងសូត្រអត់កើតនិយាយខ្លះសិល8ដែរប៉ុន្តែសូត្រយ៉ាងកេញហ្នឹងនៅសូត្រម្នាក់ឯងអត់ចប់ទេបើបើបើតាមគ្នាហ្នឹងក្រែងចប់បើបើម្នាក់ឯងឲ្យយាយនៅសូត្រម្នាក់ឯងតនេម្នាក់ឯងសូត្រហើយយើងចាំស្រាប់នៅកតាំងកតាំងវិលត្រឹមកតាំងហ្នឹងរកចង្អេអត់ឃើញទេបាទហ្នឹងហើយនៅកតាំងកតាំងអីអញ្ចឹងអីទៅធ្វើមិនឲ្យសាសនាយើងរីកចម្រើនញោមហើយណបើយើងម្នាក់ម្នាក់អត់គិតគូរសិក្សារៀនសូត្រធម៌វិន័យមកលើកហ្នឹងមកចេះសង្វេគសាសនាយើងហើយតកោតសរសើរសាសនាយេស៊ូអីវិញទេយេស៊ូញោមទោះបីគោលនយោបាយសាសនាវាយ៉ាងម៉េចយើងមិនមែនអ្នកកាន់សាសនាវាប៉ុន្តែយើងទៅសើពីគោលនយោបាយរបស់វាយេស៊ូវាប្រមូលក្មេងកព្រាក្មេងអត់ឃ្លានយកមកចិញ្ចឹមហើយវាបដិមនោគមវិជ្ជាសាសនាវានឹងចូលខួរក្បាលក្មេងនឹងតាំងពីតូចទៅចឹងមកដល់កូននឹងវាធំកំមុំកំឡោះទៅវាចេះអាសាសនានឹងទាំងអស់វាមានការងារធ្វើវាមកជួយសាសនានឹងវិញហើយវាដើរផ្សព្វផ្សាយសាសនានឹងកើតទៀតដោយសារវាไปជ្រាបអាសាសនានឹងចូលខួរក្បាលក្មេងនឹងតាំងពីតូចហើយដល់យើងមានណាយាយខ្មែរយើងមកធ្លាប់វិភាគថាខ្មែរយើងចូលវត្តមិនមែនចូលតាំងពីតូចដូចយេស៊ូប្រមូលក្មេងយកមកចិញ្ចឹមណាមិនបង្រៀនសាសនាតាំងពីតូចណាយើងចូលវត្តរាល់ថ្ងៃចូលដល់ហេតុ3ហើយញោមគិតជាមួយអាត្មាបន្តិចតិចទៀតចូលបនយើងវិញឡូវមកក្រិនផ្ដើមបន្តិចរឿងហ្នឹងណោដើម្បីឲ្យសាសនាយើងរីកចម្រើនយើងត្រូវធ្វើម៉េចញោមវិភាគមើលមួយអាត្មាអាចារ្យណរាល់ថ្ងៃយើងចូលវត្តដោយសារហេតុ3ញោមចាំគិតមើលដូចលោកគិតអត់ណាទី1ចូលវត្តដោយសារវ័យវាចាស់បាទហេតុទី1ចូលដោយសារវ័យខ្លួនឯងវាចាស់ដូចថាអាយុ70 80អីគេថាអញឃើញក្អឿនអាយុ80ដូចនៅដើរតែខ្វាក្តាមនិងតសយអីអាយុ95អញឃើញដើរដាក់តែទ្រូដូចអត់ដែលឃើញចូលវត្តសោះចឹងកុំឲ្យគេថាអញមនុស្សចាស់អត់ស្គាល់វត្តអត់ស្គាល់អីចឹងកាន់ស្រាក់ចូលវត្តគេទៅកុំឲ្យគេថាអញចាស់អត់ស្គាល់វត្តចឹងចូលវត្តទី1ចូលដោយសារវ័យខ្លួនឯងវាចាស់ហឹមហើយដល់ចូលហេតុទី2ចូលដោយសារភាពចាំបាច់បាទអាភាពចាំបាច់ហ្នឹងមានន័យថាបើអត់មានភាពចាំបាច់អត់ទៅរកវត្តរកលោករកអាចារ្យទេដល់ម៉ែស្លាប់ឪស្លាប់ឬក៏បងប្អូនស្លាប់ឬក៏អ្នកណាឈឺធ្ងន់ត្រូវសូត្រកវតាត្រូវទៅខ្ចីប៉ាន់ត្រូវទៅខ្ចីកទេលត្រូវទៅមុនលោកត្រូវទៅរកអាចារ្យតើមានភាពចាំបាច់ចឹងបានទៅរកវត្តបាទចូលវត្តមួយទៀតគឺចូលដោយទំនៀមទម្លាប់ដោយតែចូលឆ្នាំជុំបិណ្ឌមួយឆ្នាំមានម្ដងអញ្ចឹងគេទៅវត្តស្ងាត់ស្រុកកុំឲ្យឯងនៅផ្ទះម្នាក់ឯងគេថាមនុស្សថ្មិលអត់សាសនាឲ្យអញ្ចឹងកុំឲ្យគេមើលលើមើលក្រោមទៅវត្តគេដែរទៅមួយឆ្នាំទៅមួយថ្ងៃហ្នឹងទៅកុំឲ្យគេថាឯងមនុស្សអត់សាសនាបើអាមួយឆ្នាំទៅវត្តម្ដងណាហ្នឹងសូវស្រួលទេណាមួយឆ្នាំទៅម្ដងឯងប៉ិនឃើញទាំងអស់អាចារ្យវត្តនឹងចេះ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 យាយជីនឹងចេះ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 អាលោកនឹងចេះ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 មួយឆ្នាំមកវត្តម្ដងប៉ិនមើលឃើញទាំងអស់ហេអាគេអ្នកនៅវត្តរាល់ថ្ងៃគេអត់ឃើញចឹងសោះហ្នឹងអត់ឃើញកំហុសសោះហើយដល់ឯងមួយឆ្នាំទៅម្ដងឃើញយាយនេះខុសចេះអាតានេះខុសចេះលោកនេះខុសចេះចក្រានហ្នឹងមិនគួរណារៀបឲ្យចេះកត់ហ្នឹងមិនគួរណាធ្វើបែរមុខទៅចេះប្រគុណគ្មានអាណាម័យយាយជីអត់ចេះធေါ်អាចារ្យអត់ចេះធေါ်ឃើញទាំងអស់ហ្នឹងមួយឆ្នាំទៅម្ដងហ្នឹងណាយាយហើយស្រាក់កាន់ពីផ្ទះទៅ5ស្រាក់5ផតប៉ុន្តែទៅមានបុក7មួយផតហើយបាយមួយផតប៉ុន្តែមកវិញខជើងជ្រូកពេញទាំង5បងអាហ្នឹងមួយឆ្នាំម្ដងណាហើយតាមស្រួលទៅពីផ្ទះទៅពាក់ស្បែកជើងតកណាត់មកវិញដូរអាថ្មីរបស់យាយណាមកគូមកវិញទៀតអាមួយឆ្នាំម្ដងឯងយាយបើអឺណោមកនិយាយលេងតិចចោហើយអាចឹងអីទៅធ្វើឲ្យសាសនារីចម្រើនអាម៉េចញោមបើយើងសរុបទៅយើងមិនមែនចូលដោយសារយល់ធម៌ឯណាមិនចូលដោយសារចង់ជ្រះថ្លាចង់ទៅរៀនបីដកចូលដោយសារជ្រះថ្លាក្នុងធម៌ដោយសារយល់ធម៌មិនមែនទេបងបើយើងចូលជ្រះថ្លាក្នុងធម៌អាហ្នឹងបានសាសនារីចម្រើនបើយើងចូលភាកច្រើនចូលដោយសារផែតទាំង3ដូចអាត្មានិយាយមិញទី1ដោយសារវ័យខ្លួនឯងវាចាស់បានចូលវត្តហើយមែនខ្មែរយើងញោមច្រាំមើលតិចថាក្មេងៗអីចេះទៅស្រាប់លោកទៅរៀនធម៌ទៅវត្តទៅរាប់បាតទៅថ្វាយអង្គមព្រះសាពះប្រសងអីដូចអត់ងាយទេតខែអាដូវនោះ ហ្នឹងតោះតែចាស់ចាស់ត្រុតទ្រូមែនទេអាយុ70 80បាននាំគ្នាកាន់ស្រាក់ចូលវត្តហើយឃើញចឹងមែនទេខ្ញុំឃើញចឹងមែនទេអឺពីក្មេងនៅដើរសបាយរីករាយក្អាកក្អាយរស់ស៊ីលីសែងរែកពុនសន្សំលុយកាក់ប្រាក់កាសទិញចេញលក់ចូលឈឺជាក្តៅរងាអីប្រឹងនៅនេះនឹងផ្ទះអត់ដែលស្គាល់វត្តទេដល់ចាស់បានទៅរកវត្តតែអាចាស់ទៅវត្តទៅបានអីញោមក៏ដូចអាត្មានិយាយមិញចឹងរៀនតែយ៉ាងកាញ់រៀនមិនចប់ផងរៀនមុខផ្លិចក្រោយរៀនក្រោយផ្លិចមុខដល់វាចាស់មែនតើហើយទៅរៀនមិនចាំបើតាកូនមើលលែងដឹងកូនអាណាទៅហើយតិចលែងស្ដាប់ដឹងឮចៅហើយបានចូលវត្តណានឹងអញ្ចឹងបានមករាល់ថ្ងៃណមិនសូវចង់ទេឲ្យមនុស្សចាស់ស្ដាប់ប្រហែលទេដែរពួកស្ដាប់បានតែមកស្ដាប់ញោមបាទទេហើយគឺផ្លិចអស់លីងមកហើយបើមិនផ្លិចអស់ទេក៏យើងនឹងដូចមិនបាន100ឆ្នាំទៀតដែរគ្មានបានទៅផ្សាយសាសនាទៅចែកឲ្យក្មេងឯណាបន្តទៀតទេចំណេះដឹងនឹងស្ដាប់ហើយបានតែយ៉ាងច្រើន60ឆ្នាំ70ឆ្នាំទៀតយាយយាយមុខថ្មយ៉ាងច្រើនបាន80ឆ្នាំអីទៀតទៅអស់ហើយបាទហ្នឹងហើយមានប្រមាណបាទហ្នឹងហើយបើបដោះឲ្យក្មេងៗញោមវាជាទំពាំងសម្រាប់ស្នងជាតិសងសាសនាអញ្ចឹងបានមកដើរទៅតាមមណ្ឌលកែប្រែដើរទៅតាមគុកតាមពន្ធនាគារដើរតាមអង្គការកម្មាកព្រាតាមសាលារៀនធ្វើតកម្មវិធីអប់រំគ្រប់កន្លែងសម្រាប់ក្មេងបាទបដោះចិត្តគំនិតវាព្រោះអាអ្នកខុសហើយក៏ដោយអាអ្នកមិនទាន់ខុសក៏ដោយហ្នឹងហើយព្រោះអ្នកទាំងអស់ហ្នឹងហើយជាអ្នកបន្តពីយាយតាទាំងអស់គ្នាហ្នឹងបាទហ្នឹងហើយដូចញោមដូចម៉ែនិយាយអញ្ចឹងស្ដាប់បានតែស្ដាប់ហ្នឹងបាទហើយណៅមានតែចាំអីដូចអាធ្លាប់ឧទាហរណ៍តែយាយយាយស្ដាប់ធေါ်ដូចឆ្នាំងផ្កាប់អញ្ចឹងនឹងញោមស្គាល់ឆ្នាំងផ្កាប់ហ៎យាយស្គាល់ឆ្នាំងផ្កាប់ហ៎ហើយឆ្នាំងតែផ្កាប់ហើយអាមុនផ្កាប់ទោះបីមានស្អីក្នុងដឹងក៏ដោយប៉ុន្តែតែផ្កាប់ហើយលើកមកវាមានសល់អីហ៎ញោមនឹងយើងរាល់ថ្ងៃស្ដាប់ធေါ်ដូចឆ្នាំងផ្កាប់អញ្ចឹងណាយាយយាយបាទអឺមកកុំចូលរឿងនឹងយើងនិយាយធေါ်យើងនេះដល់ណាហើយមិញញោមណអឺអឺនឹងមកនិយាយផ្ដើមមកក្រោយបន្តិចណអញ្ចឹងសាសនាយើងអត់រីចម្រើនទេដោយសារយើងចូលដោយសារហេតុ3ហ្នឹងចូលទី1ដោយសារវ័យខ្លួនឯងវាចាស់បានចូលវត្តអាទី2ចូលដោយសារទំនៀមទម្លាប់អាទី3ចូលដោយសារភាពចាំបាច់បាទដូចអានិយាយមិញមិនអធិប្បាយញោមអាចយល់បាទប៉ិនបើថាឲ្យតនេតនេញោមបយលកូនណាណាអាពៅអើយឯងទៅវត្តតនេតនេអត់ធ្វើអីទៅមើលបីដកបន្តិចទៅកូនទៅរៀនធម៌ទៅស្ដាប់លោកទៅរៀនបីដកអីឲ្យចេះឲ្យចាំកូនហើយកូនឯងរក្សាសិលប្រព្រឹត្តព្រហ្មចរិយធម៌ហើយបើថាមិនមិនទេកូនចប់បាក់ដប់នឹងបួសមួយឆ្នាំអីទៅចាំបន្តបរិញ្ញាទៀតឬក៏បួស3ខែអីសិនទៅកូនមិនដែលមានយាយណាតាណាទូមានកូនឲ្យស្រឡាញ់បីដកស្រឡាញ់ធម៌អត់ទេកម្រណាស់កូនប្រុសធំកំឡោះមិនតាន់ទេអើពៅឯងការតើអញទៅចង់បានចៅប្រុសអានេះហ្នឹងណាហើយចឹងសាសនាយើងរីចម្រើនដូចម្ដេចញោមតប្រឹងទាំងអស់គ្នាណាញោមណាមកជាអាណិតសាសនាយើងទេបានមកជាដាស់តឿនញាតិញោមមួយម៉ាត់មួយម៉ាត់បញ្ចូលគ្រប់កន្លែងចឹងទៅប្រឹងរៀនធម៌ទាំងអស់គ្នាញោមពេលយើងជួបព្រះយើងយកអីទៅបូជាព្រះមើលមួយម៉ាត់ទៀតចុះពេលយើងជួបព្រះយើងយកអីទៅបូជាព្រះយាយអ្នកអាការខ្នោណាពេលជួបព្រះយើងយកអីបូជាព្រះអាចារ្យញោមពេលយើងជួបព្រះយើងយកអីបូជាព្រះទៀនធូបហើយមើលយកអីទៀតយាយថោផ្កាអឺអឺហើយមើលមើលយកអីទៀតរៀបរាប់ឲ្យអស់មើលអ្នកអាការខ្នោហ្នឹងបងយើងនិយាយរឿងយើងនេះអញ្ចឹងពេលយើងជួបព្រះយើងយកអីបូជាព្រះញោមមើលពេលយើងជួបព្រះមកឲ្យតែចេះប៉ុណ្ណឹងលោកសบายចិត្តថ្ងៃក្រោយមុនមកទៀតបាទពេលជួបព្រះយកអីបូជាព្រះយកពធហើយធរហ្នឹងគេបូជាមិនប្រតិបត្តិអើនិយាយឆ្លើយត្រូវអាញោមចំណាំមើលមកនិយាយពេលយើងជួបព្រះយើងអត់មានអើទៀនធូបការភ្ញីហ្នឹងវាមិនខុសទេធរអ៊ីមេនោះប៉ិនញោមកុំយកធរអ៊ីមេហ្នឹងយកមកជាគោលធរអ៊ីមេហ្នឹងក្រុមជំនុំបត្រៃបីដកយើងលោករៀបរៀងតសេឡើងមានសម្ដេចព្រះសង្ឃរាជជួតញ្ញាណឲ្យជួនណាតហួតតាតអ៊ំស៊ូហែមជាម៉ែនសុកម៉ងសេះប៉ុនសុភិកប៉ាងខត់អូរុសេងនាងកំតោកៅស៊ីមឈឹមសុំយូអូនហ្នឹងក្រុមជំនុំបត្រៃបីដកហ្នឹងលោកតសេធរហ្នឹងឲ្យវាមានពាក្យចុងជួនហើយប្រែលោកតសេភ្ជាប់បញ្ចូលធូកហ្នឹងដោយសារខ្មែរយើងហ្នឹងមានប្រពៃណីទំនៀមទម្លាប់សាសនាមួយពីដើមមកគេហៅសាសនាព្រលឹងអញ្ចឹងខ្មែរយើងគោរពជំនឿទៅលើព្រហ្មញ្ញសាសនាដូចថ្ងៃហ្នឹងអញ្ចឹងញោមកលេចមើលជុំវិញស្ទើរតែអត់មានព្រះហើយសបាយសីទាំងអស់បាយសីជុំទាំងអស់ហើយមុខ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 មកមុខណែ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 តាតាតារងតារងហើយយាយស៊ីមនឹងមើលឡើងឃើញមុខហ่ะដោយ ដូចគេដាក់ក្នុងទ្រុងហ្នឹងហើយទៅថតមើលមិនឃើញបងហ្នឹងណមើលបាយសីជុំវិញទាំងអស់អញ្ចឹងយើងទំនៀមទម្លាប់ហ្នឹងមកគឺណយើងមានសាសនាប្រចាំជាតិមួយពីដើមមកមុនសម័យអង្គរគឺយើងមានសាសនាមួយគេហៅសាសនាព្រលឹងចឹងយើងជឿទៅលើអបិយជំនឿជឿទៅលើអរូបីជឿទៅលើព្រៃភ្នំក្រំថ្មអ្នកតាជឿទៅលើព្រហ្មញ្ញសាសនានឹងនិយាយមួយម៉ាត់ដោយខ្លីចឹងណបានតែយើងចូលចិត្តនាំគ្នាបន់ស្រន់ក្រោយមកចិនមករកស៊ីស្រុកខ្មែរហ្នឹងវានាំអាដុតធូបហ្នឹងមកទៀតយើងក៏តាមវានឹងដុតធូបបន់ស្រន់បួងសួងថែមពីអាលើសាពះបួងសួងដុតធូបពីលើអាសាពះហ្នឹងទៀតទៅបានសម្ដេចនឹងលោកឆ្លៀសណាស់លោកថាមិនអាចកាត់ផ្ដាច់បានទេបើជំនឿគាត់ចឹងអញ្ចឹងយើងរៀបរៀងបញ្ចូលអាហ្នឹងទៅឲ្យទៀនធូបផ្កាភ្ញីឲ្យបញ្ចុងជួនចឹងហ្មងទៅចឹងបានអាចារ្យខ្លះជជែកមើលអាត្មាថាចុះបើព្រះអត់ឲ្យដុតធូបមិនធរអ៊ីមេគេប្រែតែទៀនធូបការភ្ញីអាហ្នឹងមិនមែនព្រះតសេណាធរអ៊ីមេតែមកកើតក្រោយនេះតើហ្នឹងហើយមិនមែនព្រះលោកតសេអ៊ីមេហ្នឹងមកឯណាសរសេររៀបរៀងដើម្បីឲ្យយើងអ្នកអត់ចេះធរអ្នកអត់ចេះបីដកនេះវាស្រួលតន្ទិញស្រួលចាំស្រួលអាននិងស្រួលសូត្រឲ្យវាមានពាក្យចង់ជួនដូចបល័យវេអញ្ចឹងណាយាយខ្មែរយើងពីដើមមកដែលមានបល័យវេណាហើយព្រះសម័យព្រះដែលអាណាគេធ្វើបន់មានបល័យវេអត់ទេដោយលោកយាយវិសាខាអនាថបណ្ឌិកសេដ្ឋីបបាទប្រសេនតិកោសលធម្មិកបាសកអីគាត់យកចង្ហាន់ទៅប្រគេនលោកគ្រាន់តែរៀបចំចង្ហាន់នឹងរួចស្រេចកាលណាហើយប្រសងមុនមកគង់លើទីសយនាហើយគាត់ពោលថាបបិទ្ធលោកម្ចាស់ដោយចម្រើនឬបបិទ្ធប្រសងគ្រប់ព្រះអង្គចង្ហាន់រៀបសំគួរតាមធម៌តាមវិន័យហើយសូមលោកម្ចាស់និមន្តគ្រប់អើលោកម្ចាស់គ្រប់ព្រះអង្គនិមន្តតាមការគួរតាមធម៌តាមវិន័យចុះកើនតពោលប៉ុណ្ណឹងលោកតាសាធុកប្របីឲ្យញោមទទួលឆាន់សមធម្មតាអត់មានបល័យវេដូចយើងកន្លះម៉ោងមួយម៉ោងទេប៉ុន្តែលោកអ្នកប្រាជ្ញលោកគិតថាអំណេះតទៅមុខមនុស្សនឹងរវល់ច្រើនរវល់រឿងអីរវល់រឿងកពើរះហ្នឹងបងហ្នឹងរវល់រឿងកាពះហើយដល់រវល់រឿងកាពះអត់មានអ្នកណាទៅរៀនធម៌អត់មានអ្នកណាចេះធម៌ចុះបើមនុស្សអត់ចេះធម៌មនុស្សចង់ធ្វើបុណ្យត្រូវធ្វើម៉េចថាត្រូវមានអាចារ្យដឹកនាំអត់ចុះបើមានអាចារ្យដឹកនាំត្រូវធ្វើម៉េចត្រូវតែសេបល័យរៀបរៀងឲ្យអាចារ្យនឹងនាំគេថាតាមបានគេរៀបចំបល័យវេនឹងមកបងអត់មានសម័យព្រះគេធ្វើបន់មានបល័យវេទេចាញោមទាំងអស់គ្នាកុំច្រឡំបងនឹងសិតតែទឹមកើតក្រោយនេះទាំងអស់ចឹងណយើងត្រូវយល់ដូចគ្នាពេលយើងជួបព្រះឲ្យយើងយកទៀនធូបការភ្ញីនឹងវាមិនខុសតោះអីទេលោកសាទរសบายចិត្តយកទៅចុះប៉ុន្តែព្រះលោកបង្រៀនយើងតែពេលជួបព្រះព្រះឲ្យយករបស់ពីរទៅបូជាព្រះញោមអ្នកអាការខ្នោត្រូវចាំណាពេលយើងជួបព្រះយើងយករបស់ពីរទៅបូជារបស់ពីរហ្នឹងមានអីខ្លះញោមហ៎ដឹងទេលោកបង្ហើបតែពីរហ្នឹងប៉ាន់ពីរហ្នឹងមានអីខ្លះដឹងទេអត់ដឹងទេពីរហ្នឹងទី1គេហៅថាធម្មបូជាទី2គេហៅថាបដិបត្តិបូជាធម្មបូជាហ្នឹងបានដល់គន្ធតរៈបដិបត្តិបូជាបានដល់វិបស្សនាតរៈនិយាយឲ្យងាយស្ដាប់មានន័យថាធម្មបូជាហ្នឹងបើសិនតែញោមជ្រះថ្លាជាមួយពុទ្ធចង់បូជាពុទ្ធដឹងគុណពុទ្ធនាំគ្នារៀនធម៌ព្រះបងអ្នកណាជ្រះថ្លាវិន័យរៀនវិន័យទៅអ្នកណាជ្រះថ្លាប្រសូតរៀនប្រសូតទៅអ្នកណាជ្រះថ្លាប្រអភិធម្មរៀនប្រអភិធម្មទៅឧបមាដោយកូនដឹងគុណម៉ែឪអញ្ចឹងណាដោយកូនតារងឲ្យញោមស៊ីមថ្ងៃហ្នឹងអញ្ចឹងបើដឹងគុណម៉ែទៅនាំគ្នាស្ដាប់ប្រកបម៉ែស្ដាប់ដំបូងមានម៉ែស្ដាប់ដំបូងមានឪអញ្ចឹងបើយើងជ្រះថ្លាពុទ្ធក៏យើងនាំគ្នារៀនអវាទព្រះរៀនបីដកឲ្យចេះឲ្យចាំទាំងអស់គ្នាអូទី1បើយើងជ្រះថ្លាយើងចង់បូជានាំគ្នារៀនបីដករៀនធម៌ព្រះឲ្យចេះស្រាប់តនេះញោមអ្នកអាការខ្នោញោមអីដូចមុខជូជូឈប់ទេឈប់អីចប់ណែអញញឹមដាក់គ្នាតិចមើលខំជិះមកពីឆ្ងាយណចឹងណយើងជ្រះថ្លានឹងពុទ្ធពេលដែលជួបពុទ្ធទី1យើងយកធម៌តបូជាគឺនាំគ្នារៀនធម៌ព្រះឲ្យចេះឲ្យចាំហើយទី2បដិបត្តិតបូជាក្រោយពេលរៀនធម៌ចេះហើយនាំគ្នាបដិបត្តិតាមអ្វីដែលយើងរៀនបងដោយលោកទេសនាញោមស្ដាប់ទៅយល់ហើយជ្រះថ្លាហើយនាំគ្នាបដិបត្តិផងធ្វើតាមផងកុំគ្រាន់តែរៀនណាបងគ្រាន់តែរៀនគ្រាន់តែសូត្រគ្រាន់តែថាហ្នឹងអត់កើតទេដោយអាចារ្យអាត្មាប្រាប់ញោមចាមិញតែសួរចង់សុំសិលទៀតឯអត់ហ្នឹងណាហើយសួរតែសូត្រមុនមិញសុំអត់តែសុំហើយហើយហើយចុះអញ្ចឹងទេសុំតែអីទៀតអញ្ចឹងមែនអ្នកកំពង់ចាមយើងជាពិសេសអ្នកជំនាតលេអ្នកមកខាងស្រីសធរខាងភូមិស្វាយក្នុងស្វាយលើស្វាយក្រោមម្ដុំខាងព្រែកតបោកអីហ្នឹងមុនមុនថ្វាមុនណែសូត្រមុនសុំសិលមួយសា មុនទេសុំអាសាទៀត មុនរាប់បាតសុំអាសា មុនវេចង្ហាន់សុំអាសា។ អាត្មាទៅចុះអាចារ្យក៏សុំអីសុំម្ល៉េះ គាត់ថាសុំសិលញឹកហ្នឹងបានសិលវារឹងមាំ។ អាត្មាថាអូទៅហើយបង អេមិនដឹងព្រះណាទៅបង្រៀនគាត់អញ្ចឹងញោម។ បើអាត្មាទេសនា26ឆ្នាំហើយ 20ឆ្នាំជាងហើយ តាំងពីក្មេងឥឡូវ40ហើយ ហើយណៅអត់ដែលបង្រៀនញោមអញ្ចឹងសោះបង។ ព្រះលោកថាចេតនាហੰភិក្ខវេសីលੰវទាមិ មនាលភិក្ខុទាំងឡាយ មនាលអ្នកទាំងឡាយ ចេតនាគឺការវាចាកមិនប្រព្រឹត្តកន្លង អានឹងហើយសិលយើងល្អបរិសុទ្ធ អានឹងហើយជាតួរបស់សិល អានឹងហើយសិលបកែ សិលរឹងមាំ សិលបរិសុទ្ធ វានៅនឹងការវាវិរតិ។ កាលណាយើងគ្រាន់តែថាតាម ប៉ិនបើអត់មានវិរតិទេ ស្មើនឹងគ្មានបានអីទាំងអស់នេះ។ ញោមចំណាំពាក្យអាត្មាណា បើគ្រាន់តែថា ប៉ិនបើអត់មានវិរតិទេ ស្មើនឹងមិនបាច់ថាបង។ ញោមចង់មួយថ្ងៃថា100ដងក៏ដោយ ប៉ិនបើអត់មានវិរតិ គឺការវាចាមិនប្រព្រឹត្តកន្លង នៅតែប្រព្រឹត្តកន្លងអាដែល អានឹងមិនបាច់ថាទេ។ ដោយអាត្មាធ្លាប់ឧទាហរណ៍តាយាយខ្លះ បាណាតិបាតាវេរមណី ដល់មកដល់ផ្ទះអត់អីស៊ី លេខលេខលេខកាត់អាវតមន់មួយឆ្វោកបង ហើយហើយតថាទៅអីអញ្ចឹងបងហ្នឹង បាណាតិបាតាវេរមណី ដល់អត់អីស៊ី កោះក្រងមកកជឿអីបងហ្នឹងអាណអញ្ចឹង។ វាអត់អាស្រ័យលើការថាតាមទេ វាអាស្រ័យលើការវាចា ឲ្យតែយើងប្រកាន់ជាប់មិនប្រព្រឹត្តកន្លង អាហ្នឹងហើយសិលយើងបរិសុទ្ធនៅតែហ្នឹងនឹង។ យើងកុំឲ្យយល់ខុសថាថាញឹកទៅបរិសុទ្ធញឹក ថាមិនសូវញឹកទៅបរិសុទ្ធមិនសូវញឹក មិនមែននៅលើថាទេណាញោមណា។ ដូចសុកចម្រើនអញ្ចឹងណា ព្រះថាអាសុកនឹងអត់នៅលើថាសុំទេ អត់នៅលើសុំទេ អាសុកអត់នៅលើសុំ ប៉ុន្តែសុកវានៅលើចរណៈ។ យល់យល់លោកនិយាយញោមអ្នកការខ្នោ សុកអត់នៅលើសុំទេ សុកនៅលើចរណៈ។ សិលអត់បរិសុទ្ធនៅលើថាតាមទេ សិលបរិសុទ្ធនៅលើការវាចា ហើយព្រះលោកថាសុកអត់នៅលើសុំ តែសុកនៅលើចរណៈ ដំណើរនៃការប្រព្រឹត្ត។ អចរណៈនឹងមានន័យថាអិរិយាបថនៃការប្រព្រឹត្តរបស់យើង ទាំងកាយ ទាំងវាចា ទាំងចិត្ត។ កាលណាអាកាយនឹងធ្វើល្អ បើកភ្នែកឡើងកាយអត់វាយដំទាត់ធាក់កាប់ចាក់អ្នកដតី លួចឆក់ប្លន់កាប់កេងប្រវាញ់ សុកគេញោម សុកគេ សុកគេ សុក។ បើកភ្នែកឡើងអាមាត់អត់និយាយកុហកភូតផលបោកប្រាស់ ញយងឆោបោកឲ្យគេក្រៅកាហាយ សុកគេញោម សុកគេ សុក។ បើកភ្នែកឡើងអាចិត្តអត់មានអភិជាជាបាតៈឆ្លោះទាស់តែងខ្វែងកំណត់ កាប់ចាក់ចំណែនប្រច័នឈ្នាននេះ ក្តៅកាហាយជាបាតអ្នកដតី សុកទេញោម សុកទេ សុក។ វាមិននៅលើថាណា វាអត់មាននៅលើសូមទេ គឺវានៅលើចរណៈដំណើរនៃការប្រព្រឹត្តរបស់យើង។ យល់ទេញោម យល់ទេនឹងចឹង? វានៅលើការប្រព្រឹត្តរបស់យើងទាំងអស់ សុកទុកចម្រើនវិនិច្ឆ័យ។ ដូចញោមរងហើយញោមស៊ីមថ្ងៃហ្នឹងអញ្ចឹង ញោមស៊ីមចង់អាយុវែងហ៎ញោម? ចង់។ ញោមរង ញោមរងចង់វែងហ៎? ចង់ ចង់ឲ្យជា អើចង់ឲ្យជា ប៉ិនពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រ អត់មានអាណាផឹកបាន ប៉ិនប្រជុំគ្នា3នាក់ផឹកអស់2កេះបង។ និយាយលេងទេ មិនមែនញោមស៊ីមទេណាបង មកនិយាយណាណីនោះទេបង។ អាក្មេងខ្លះវាសុំពោពីអាចារ្យ សុំឲ្យអាចារ្យឲ្យសុខសប្បាយ ឲ្យអាយុវែង កុំឲ្យឈឺ អាចារ្យឲ្យពោកុំឲ្យឈឺ ថែមលុយអាចារ្យ5000ទៀត បើចេញផុតពីអាចារ្យ ពេទ្យគេឲ្យផឹកទឹកមួយថ្ងៃ3លីត្រ អត់មានអាណាផឹកបាន ប៉ុន្តែជុំគ្នាមួយថ្ងៃផឹកស្រាអស់3កេះហ្នឹងហើយ អាយុមិនវែង មិនសុខសប្បាយបង។ ចឹងណអត់មាននៅលើអ្នកណាឲ្យយើងទេ អត់មាននៅលើសូមទេ។ ដូចញោមរងហើយញោមស៊ីមធ្វើបន់ថ្ងៃហ្នឹងចឹង អើអាចារ្យធ្វើកម្មវិធីគាត់ខំរៀបចំឲ្យយើងអស់ពីចិត្តណា តាតាយាយយាយនឹងគាត់រៀបចំឲ្យយើងអស់ពីចិត្ត ហត់ណាស់រៀបចំកាច់បាយសី ចាត់ចែងទុកដាក់គុំធាតទាញចង្ហែក ប្រសងច្រោចទឹកសខ្សោយស្របសកនទៅវរីគុំធាតទាញចង្ហែក វ័នទាបកុលកាយថ្វាយខ្លួនទាំងអស់ហ្នឹង គឺកិច្ចទាំងអស់ច័ន្ទសុគរីសោតដែលយើងធ្វើឡើងដើម្បីចម្រើនទៅនៅអាយុ ដើម្បីរំដោះទៅនៅសេចក្តីទុក្ខហ្នឹង។ បើយើងនិយាយតាមកម្មក្នុងពុទ្ធសាសនា គេនិយាយបនចម្រើនបជនកើតឡើងតែហេតុ3 អាយុវឌ្ឍនកម្មក្តី ជីវិតមហកម្មក្តី អនុបទានកម្មក្តី។ ច័ន្ទសុគរីសោតចង់សំដៅដូចជីវិតមហកម្មអញ្ចឹង ធ្វើឡើងដើម្បីចម្រើនទៅនៅសេចក្តីសុខ ដោះទៅនៅសេចក្តីទុក្ខ រោគាពៀតទាំងឡាយចេញពីសរីរៈបុគ្គលដែលកំពុងតែដល់ទៅនៅទុក្ខវេទនា តាមរយៈនឹងជាធិក្តី តាមរយៈជារាត្រុតត្រោមដែលវរុកគួនក្នុងសន្តានសរីរៈរាងកាយនឹងឲ្យវាសុខសប្បាយ។ ហើយខ្មែរយើងមានជំនឿថាគុំធាតទាញចង្អែក ប្រសងច្រោចទឹកហើយនោះ គេមានជំនឿមួយទៀត បេះស្លឹកឈើតំណាងឲ្យរូប នឹងស្លឹកឈើថ្មីបេះមួយតងមកយកមកឲ្យតរងមកមួយតងទៀតយកមកឲ្យយេស៊ីមមកហើយអាចារ្យគេបជេទៅ1 2 3ទេសេសាមិទៅអារូបចាស់ចេញទៅអាឈឺព្រឹកឈឺល្ងាចហ្នឹងចេញទៅហើយតំណាងឲ្យស្លឹកឈើហ្នឹងតំណាងឲ្យរូបថ្មីមកមកឲ្យតរងហ្នឹងសុខសប្បាយឲ្យជាពីជំងឺហ្នឹងឲ្យអស់ទៅវាយកងវាយខ្មោះម៉ោងម៉ាំងអនុមោទនាសាធូកចប់ប៉ុនទៅតរងនេះនៅតែក្អកខេះខេះអាដែរហើយសួរថាម៉េចបានតរងហ្នឹងគេធ្វើកម្មវិធី3ថ្ងៃឯនៅតែក្អកខេះខេះថាវាមាននៅអាកម្មវិធីហ្នឹងណានៅតរងនេះបើតរងអត់ទៅពេទ្យតរងអត់លេបថ្នាំតរងអត់ហាត់ប្រាណនេះធ្វើម៉េចតរងជាអាតាគាត់ធ្វើប្រហែលថ្ងៃហ្នឹងអាហ្នឹងបើកើតឡើងដោយពពួកអរូបពពួកអរូបពពួកភូតដែលវាយាយីយើងណាព្រោះអាពួកអស់ហ្នឹងមានអាល្អមានអាក្រក់អាផ្លូវងងឹតហ្នឹងណាពួកអរូបហ្នឹងវាមានអាល្អមានអាក្រក់អញ្ចឹងជួនកាលយើងជាប់ពៀជាមួយគេគេមកព្យាបាទយើងដោយអំណាចនៃព្រះបរិត្តដោយអំណាចនៃកិច្ចដែលតាតាអាចារ្យញាតិញោមធ្វើហ្នឹងអាពួកហ្នឹងវាអាចចេញប៉ុន្តែអាជំងឺក្នុងខ្លួនយើងនេះក៏ធ្វើឲ្យមិនចេញបើខ្ញុំឯងឈឺកាពះហើយទៅសោតងាប់ទៀតក៏កាពះហ្នឹងវានៅឈឺបើអាថ្លើមនេះវាក្រិនហើយទៅសោតអាម៉េចឲ្យក៏ជាថ្លើមមកតទៅពេទ្យដោយអាត្មាអាសានិយាយញោមញោមដែលមករកអាត្មាស្រោចតែអាត្មាថាអាត្មាអត់ចេះស្រោចទេអាត្មាស្រោចឲ្យតែខ្លួនឯងខ្លួនឯងនឹងស្រោចបានរកពេលស្រោចទឹកឲ្យខ្លួនឯងនេះស្រង់ទឹកមួយថ្ងៃ3ពេលសើមិនមានពេលស្រង់ឯមានពេលណាទៅស្រោចឲ្យញោមហើយញោមស្រោចដើម្បីអីទាំងកណាឈឺដូចគុណហើយទៅពេទ្យពេទ្យគេមើលដូចអស់លទ្ធភាពហើយទៅថៃផងទៅអីផងដូចអត់ជាដូចគុណបួសយូរហើយជួយចាក់ទឹកមួយផ្តិលពីរផ្តិលមកឲ្យកណាវាសុខសប្បាយឲ្យវាជារោគអាត្មាថាអាត្មាពេលឈឺអាត្មាទៅបតោកសរោមដែរនឹងញោមហើយញោមឯងមកអាត្មាស្រោចទេបងហ្នឹងហើយអើអ្នកខ្លះសុំសុខសប្បាយសុំរកស៊ីមានពីលោកតែអាត្មាជិះតែម៉ូតូដុំហើយញោមឯងសុំមានពីអាត្មាមិនបើអាត្មាជិះរោរយតម្លៃឡាន2លានណាអាហ្នឹងចាំមកសុំពីអាត្មាប៉ិនបើអាត្មាជិះតែម៉ូតូដុបដែរហ្នឹងហើយញោមឯងសុំមានមិនកើតចឹងរឿងគ្រប់យ៉ាងនៅលើខ្លួនយើងទាំងអស់ញោមកាលណាដំណើរនៃការប្រព្រឹត្តរបស់យើងយ៉ាងណាវិបាកវាឲ្យទៅតាមការប្រព្រឹត្តនឹងឯងចឹងណោជំនឿទាំងឡាយណាដែលយើងជឿទៅហើយវាខាតប្រយោជន៍ខាតពេលវេលាជំនឿហ្នឹងយើងគួរលះបង់ខ្លះដែរបងហើយជំនឿណាដែលវាចំណេញប្រយោជន៍ចំណេញពេលវេលាអាហ្នឹងយើងនាំគ្នាបន្តទៀតចុះប៉ិនដោយអាត្មាធ្លាប់បញ្ជាក់ចឹងណាជំនឿដូនតាយើងជំនឿខ្លះវាអត់ចំណេញប្រយោជន៍មកដល់ខ្លួនប៉ុន្តែវាចំណេញប្រពៃណីវប្បធម៌ដូនតាយើងរក្សាវប្បធម៌អាហ្នឹងទោះបីមិនចំណេញមកដល់ខ្លួនក៏ត្រូវតែរក្សាទុកដែរបងអាហ្នឹងចឹងវាមានច្រើនអើបើថ្ងៃចូលឆ្នាំអីអាត្មាចេះនិយាយរឿងទំនៀមទម្លាប់វប្បធម៌ប្រពៃណីហ្នឹងឲ្យច្រើនតិចបាទឥឡូវថ្ងៃនេះចម្រើនបជនឥឡូវនិយាយរឿងចម្រើនបជនតារងអីយើងស៊ីមហ្នឹងមិញសួរចង់សុខសប្បាយចង់អាយុវែងដើម្បីឲ្យចម្រើនទៅនៅអាយុលោកបញ្ជាក់តែមួយម៉ាត់ទេញោមស៊ីមណចង់អាយុវែងចង់សុខសប្បាយទាំងអស់គ្នាហ្នឹងធ្វើម៉េចដើម្បីចម្រើនអាយុញោមត្រូវចាំថាដើម្បីចម្រើនអាយុទៅបានត្រូវនាំគ្នាប្រឹងចម្រើនទៅនៅគុណធម៌ព្រះលោកថាគុណវុទ្ធោសីលវុទ្ធោវេយវុទ្ធោអ្នកណាចម្រើនទៅដោយគុណធម៌អ្នកណាបានប្រព្រឹត្តព្រហ្មចរិយធម៌ស្អាតកាយស្អាតវាចាស្អាតចិត្តគឺមនុស្សហ្នឹងអាយុវែងបងហើយមិនបាច់សុំពីអ្នកណាទេឲ្យតែប្រព្រឹត្តល្អគុណធម៌ក្នុងខ្លួនមនុស្សហ្នឹងដឹងតែអាយុវែងហើយបងដឹងតែអាយុវែងហើយញោមចំណាំមើលតែប៉ុណ្ណេះបានដែរកុំថាលោកថាញោមមើលភ្នែកយើងញោមមើលរាល់ថ្ងៃអត់ដែលមានសក់ខ្មៅហែសក់សទៅដុតទេរាល់ថ្ងៃនេះគឺសក់សហែសក់ខ្មៅទៅដុតបងឃើញច្រើនចឹងមែនទេញោមឃើញច្រើនចឹងមែនទេឥឡូវនេះ5ជាង40ជាង30ជាង20ជាង10ជាងដាច់ចោលទៅអស់បងវាទៅជាយាយ80 90នេះអត់ងាយទេបងមួយឆ្នាំអាត្មាដើរទេសមួយថ្ងៃ3 4កន្លែងហ្នឹងបើថាប៉ុនខួបវិញ3 4កន្លែងមួយថ្ងៃហ្នឹងកន្លះឆ្នាំអីបានជួបយាយអាយុ81ញោម91ទេស7ថ្ងៃ100ថ្ងៃខួបមួយឆ្នាំហ្នឹងសិតតែសក់ខ្មៅទាំងអស់5ជាង20ជាង30ជាង40ជាងហើយសំណួរសួរតហេតុអីបានសក់ខ្មៅហ្នឹងវាអាយុខ្លីជាងសក់សដោយសារតែសក់ខ្មៅហ្នឹងវាអត់គុណធម៌បងស្រីស្រាបៀបនដូរតន្ត្រីផឹកស៊ីឆ្លោះទាស់កាត់ចាក់ចំណែនប្រច័នឈ្នាននេះវាដំទាត់ធាក់ព្រឹកល្ងាចអីអាហ្នឹងធ្វើទៅមិនអាយុវែងញោមឃើញភ្នែកបងពិចារណាតែប៉ុណ្្នឹងបានហើយយាយយាយតាតានេះដែលមានយាយណាសុំសិល8អាយុ90ចេញពីវត្តបើកម៉ូតូបង្ខោះកំបុកគល់ឈើឲ្យស្លាប់ដែលមានទេញោមមានទេញោមអ្នកអាការខ្នោដែលមានយាយអាយុ90បើកម៉ូតូបង្ខោះកំបុកគល់ឈើឲ្យដែលមានទេវាអត់បងហើយ ហើយក៏មិនដែលមានតាអាចារ្យណាអាយុ90ចេញពីវត្តមកទៅផឹកស៊ីកាប់ចាក់គ្នាស្លាប់ក៏វាមិនដែលមាន វាអត់ដែលមាន ចឹងបានជាគាត់អាយុវែងហ្នឹង បានជាគាត់មានសេចក្តីសុខហ្នឹង។ ឧបមាដូចផ្លែដូងចឹង តវាទុំមែនតែន បានវាស្វិតតង បានវាជ្រុះ ហើយដល់ក្មេងឥឡូវទៅបុករុកវាតាំងពីខ្ចីហើយណា បងបុកកាពះផង បុកថ្លើមផង បុកពោះវៀនផង ដូចអាត្មានិយាយមិញអញ្ចឹង អាពេទ្យក៏ផឹកទឹក3លីត្រផឹកអត់បាន ផឹកដល់ជុំនេះ3នាក់ផឹកអស់2កេះណា អាហ្នឹងបុកថ្លើមផង ចង់ងាប់ឲ្យថ្លើមនេះ បុកកាពះផង ដូចផ្លែដូងដែលយើងបុកតាំងពីខ្ចីទៅ ហើយធ្វើអញ្ចឹង អីអញ្ចឹងមិនបានដល់ទុំស្វិតដូចយាយយាយអត់ទេ វាទៅតាំងនៅខ្ចីហ្នឹងណាយាយ។ ចឹងសរុបមក អ្នកណាចង់អាយុវែង សរុបដោយខ្លីព្រះថាគុណវុទ្ធោសីលវុទ្ធោ បានប្រព្រឹត្តព្រហ្មចរិយធម៌ មានសេចក្តីល្អទាំងផ្លូវកាយ ទាំងផ្លូវវិចារ ទាំងផ្លូវចិត្ត មានគុណធម៌ មានសីលធម៌ សុជីវធម៌ ចរិយាធម៌ មនុស្សធម៌ ធម៌ជាមនុស្សមាននៅក្នុងខ្លួន កុំឲ្យយកធម៌តិរិឆានមកដាក់ក្នុងខ្លួន។ មិនបានមកថាអញ្ចឹង ព្រោះព្រះសំដែងតែមនុស្ស វាមិនមែនសុទ្ធតែមនុស្សទាំងអស់ទេ។ ព្រះសំដែងតែមនុស្សណា ខ្លួនជាមនុស្ស ប៉ុន្តែមនុស្សមានច្រើនប្រភេទ វាមានអាមនុស្សស័ក មនុស្សសោ មនុស្សទេវោ មនុស្សបេតោ មនុស្សនិររិកោ មនុស្សតិរិឆាណោ មនុស្សបេតោ។ ព្រះថាមានអាខ្លះខ្លួនជាមនុស្ស ប៉ុន្តែចិត្តកំណត់ដូចប្រែត ព្រះថាខ្លះខ្លួនជាមនុស្ស ប៉ុន្តែចិត្តកំណត់ដូចសត្វនរក ព្រះថាអ្នកខ្លះខ្លួនជាមនុស្ស ប៉ុន្តែចិត្តកំណត់ដូចតិរិឆាន ព្រះថាអ្នកខ្លះខ្លួនជាមនុស្ស ប៉ុន្តែចិត្តកំណត់គេដូចទេវតា ព្រះថាអ្នកខ្លះខ្លួនជាមនុស្ស ប៉ុន្តែចិត្តជាមនុស្ស អាមនុស្សស័កមនុស្សសោហ្នឹង ដូចញោមរង ដូចញោមស៊ីមចឹង គេហៅមនុស្សស័កមនុស្សសោ មានសិលមានទាន ដឹងខុសដឹងត្រូវ ស្រឡាញ់កូនស្រឡាញ់ចៅ ចិញ្ចឹមកូនប្រកបព្រមដោយបច្ច័យ4 សង្គ្រោះកូនដោយសង្ឃហធម៌5 ក្របសង្កត់លើកូនដោយព្រមវិរធម៌4 ហើយកូនប្រុសស្រីហ្នឹងក៏មនុស្សស័កមនុស្សសោដែរ ដែលចិញ្ចឹមម៉ែចិញ្ចឹមឪដោយបច្ច័យ4 សង្គ្រោះម៉ែឪដោយសង្ឃហធម៌5 សងម៉ែឪដោយធម៌4 យកចិត្តទុកដាក់ដឹងគុណម៉ែឪណា ហ្នឹងគេហៅថាមនុស្សស័កមនុស្សសោ។ ដល់មនុស្សទេវោហ្នឹង មិនន័យថាខ្លួនជាមនុស្ស បច្ចៈដូចទេវតាអញ្ចឹង មនុស្សនឹងល្អណាស់ ទៅណាមកណាគេគោរព គេស្រឡាញ់ គេផ្ដល់តម្លៃ គេវន្តា គេបូជា គេក្រាបសំពះនឹង គេស្រឡាញ់ គេចូលចិត្ត គេអាណិត គេចង់ក្បែរ គេថែរក្សា។ មកទីហោណែ មានអ្នកខ្លះក្របបាកវេទនា ប៉ុន្តែមនុស្សនឹងក្រទ្របមែន ប៉ុន្តែទៅណាមកណាគេស្រឡាញ់ គេអាណិត គេចូលចិត្ត គេលើកដៃសាពះ គេវន្តា គេចូលចិត្តណាស់។ ញោមធ្លាប់ឃើញមនុស្សចឹងហ៎? ហើយជួនកាលពេលមានរវល់អី និយាយពីមនុស្សរកកន្លែងអង្គុយមិនបានក្នុងផ្ទះ ហើយគាត់ក្រទេ ប៉ុន្តែគេស្រឡាញ់ច្រើន បងហ្នឹងហើយ។ មនុស្សហ្នឹងទៅណាមកណាសង្គ្រោះគេ បងអ្នកណាមានទុកមានបញ្ហាអីសុកចិត្តហ្នឹង យកខ្លួនទៅទៅជំនួសគេ បើជួយគេ ឈឺឆ្អាលគេនឹង សង្គ្រោះគេដោយធម៌ផង សង្គ្រោះគេដោយកម្លាំង ដោយញើស ដោយឈាម ជួយឈឺឆ្អាលគេគ្រប់យ៉ាង អាហ្នឹងគេហៅថាមនុស្សទេវោ ខ្លួនជាមនុស្ស បញ្ចិត្តដូចទេវតាអញ្ចឹង ម៉ែគេម៉ែយើង កូនគេកូនយើង បងគេបងយើង តាំងចិត្តចឹង ស្រឡាញ់សន្តោសសង្គ្រោះស្មើស្មើគ្នា អាហ្នឹងគេហៅមនុស្សទេវោហ្នឹង។ ដូចឧទាហរណ៍ថ្នាក់ដឹកនាំ កុំថាឧទាហរណ៍តែអ្នកក្រ ដូចថ្នាក់ដឹកនាំ ដូចញោមប្រុសអាដាមជាសភារា និងញោមជំទាវតាន់ម៉ាលី ឬក៏អាដាមបណ្ឌិតសខេង និងញោមទាវញ៉ែមសឿន ទៅណាមកណាឲ្យទៅលើឈ្មោះសខេង ឲ្យទៅលើឈ្មោះញោមជាសភារា មនុស្សគេស្រឡាញ់ គេចូលចិត្ត ទៅណាមកណាគេទៅសើគ្រប់គ្នា ទាំងចិត្តទាំងឆ្ងាយ ទាំងបញ្ញវន្ត ទាំងរាជសាមញ្ញទូទៅ គេស្រឡាញ់ គេគោរពបូជា ដោយសារអីគុណធម៌របស់មនុស្សហ្នឹង។ មនុស្សយើងកាលណាមានគុណធម៌គេគោរព ហើយមិនមែនគោរពដោយសារអំណាច គោរពដោយសារយោស័កទេញោម។ ដូចអាត្មានិយាយមិនចឹង ដូចញោមអាចារ្យអី យើងឃើញញោមអាចារ្យ យើងលើកដៃសាពះគាត់ យើងជួបគាត់យើងសាពះគាត់ យើងអោនលំទោនដាក់គាត់ ហើយសួរមិនបានត្រូវសាពះញោមអាចារ្យ ដោយសារញោមអាចារ្យគាត់មានគុណធម៌ គាត់មានសេចក្តីល្អក្នុងខ្លួន។ ហើយមិនបានត្រូវទៅសាពះយាយជី យាយជីនឹងគាត់ប្រព្រឹត្តសេចក្តីល្អ គាត់លះចោលគ្រប់យ៉ាងទៅរក្សាសិក្ខាបទ ទៅប្រព្រឹត្តសេចក្តីល្អ លះតាំងពីសក់ លះតាំងពីអាបាយមុខខាងក្រៅនេះ កុំនិយាយដល់លះសក់ហ្នឹង អាលះសក់ហ្នឹងគេសំដៅដល់ការលះការប្រកាន់មមចំពោះអត្តា គឺរូបសម្លេងក្លិនរសផោតថពៈហ្នឹង គាត់លះចោល ក៏លែងជាប់ជាពាក់។ ចឹងយាយនេះលះបានទាំងអស់ តាំងពីអត្តា តាំងពីកលេសកាម តាំងពីវត្ថុកាម ទៅប្រព្រឹត្តសេចក្តីល្អហ្នឹងហើយ បានគេជួបយាយហ្នឹងគេចេះសាពះ គេចេះថ្វាយអង្គម គេចេះអោន ចេះលំទោន ហ្នឹងមកពីគុណធម៌។ ចឹងសរុបមក ញោមណាចង់បានសេចក្តីសុខ ចង់បានសេចក្តីចម្រើន យើងនាំគ្នាប្រព្រឹត្តទៅនៅគុណធម៌និងតម្លៃនៃសេចក្តីល្អហ្នឹងទាំងអស់គ្នាណាញោម សូមអនុមោទនា។ អឺមនុស្សយើងកាលណាចម្រើនដោយគុណធម៌ញោម ចំណាំគឺចម្រើនគ្រប់យ៉ាង ចម្រើនគ្រប់យ៉ាង។ ពេលខ្លះយោសក្តនៈទួនាទីរបស់ទ្រប ពេលខ្លះយើងអត់ប្រឹងសោះ តែវាមកដោយឯងឯង ដោយសារតម្លៃនៃសេចក្តីល្អរបស់យើងបច្ចុប្បន្ននឹងផង នឹងពូជ ពីអតីតដែលយើងសន្សំសាងមកផងបងចឹងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អនឹងទុកឲ្យហើយណាញោមហើយព្រោះពេលវេលានៃជីវិតរបស់យើងនឹងមិនទៀងទាត់មិនវែងឆ្ងាយទេញោមហើយណដូចអាត្មានិយាយចឹងតាំងញោមតាំងអាត្មានឹងដំណើរជីវិតប្រព្រឹត្តទៅក្នុងផ្លូវមួយហ្នឹងគឺមិនទៀងទាត់ទេផ្លូវហ្នឹងគឺ one way អត់មាន two way ទេអាត្មាជិះមកមិញនេះ one way ដែរផ្លូវហ្នឹងដូចអត់ប៉ិនផ្លូវយើងនេះទោះបីអត់មានគំនូសកដាលក៏ទៅ two way ដែរវាមានទៅមានមកប៉ុន្តែបើអាផ្លូវទៅអាចារ្យលោកអាហ្នឹង one way បងអាផ្លូវទៅអាចារ្យភ្លុកណាញោមស្គាល់អាចារ្យភ្លុកទេស្គាល់អាចារ្យយោគីទេអឺផ្លូវណាផ្លូវទៅអាចារ្យយោគីអាចារ្យភ្លុកអាហ្នឹងគេហៅ one way ផ្លូវហ្នឹងគឺទៅផ្លូវហ្នឹងតែមួយទេអាត្មាក៏ទៅផ្លូវហ្នឹងយាយក៏ទៅផ្លូវហ្នឹងឯកឧត្តមក៏ទៅផ្លូវហ្នឹងអុកញ៉ាក៏ទៅផ្លូវហ្នឹងគឺទៅរកអាចារ្យហ្នឹងទាំងអស់បងអាហ្នឹងគេហៅ one way ហើយផ្លូវមួយហ្នឹងគឺអត់ទៀងទេវាទៀងតែនឹងទៅផ្លូវហ្នឹងប៉ុន្តែវាអត់ទៀងពេលវេលាអត់ដល់ថ្ងៃណាទេបងចឹងបានព្រះលោកសំដែងថាកុំឲ្យស្វឹងនឹងហេតុ4យ៉ាងនោះអារោគយមតោវ័យមតោធនៈមតោកុំឲ្យស្វឹងនឹងថាអេខ្ញុំអត់តន់ចាស់ទេខ្ញុំតែមក60មិនតន់ទៅសុំសិលទេម៉ែខ្ញុំ96នោះហើយគាត់ហូបតែប្រហុកអំបិលយាយហ្នឹងហើយខ្ញុំហូបសាភីសាបែប140នោះបានងាប់ហ្នឹងហើយហ្នឹងម្ដាយខ្ញុំ96គាត់ហូបតែប្រហុកអំបិលហើយខ្ញុំហូបសាឆ្ងាញ់ឆ្ងាញ់បែប140នោះអត់តន់ចូលវត្តទេចាំមើល120អីចាំទៅវត្តបើអាស្លាប់នោះវាមានចាំ120ណាវាមានចាំ140ណាហើយដូចអាត្មានិយាយមិញអញ្ចឹងរាល់ថ្ងៃនេះដូចចាស់ចាស់ហ្នឹងដូចអត់សូវស្លាប់វិញទៅពួកគាត់អស់គាត់ស្លាប់ដោយសារអស់អាយុអាយុកយេនមរណៈយាយនេះស្លាប់ដល់អស់អាយុឬក៏បញ្ញកយេនមរណៈដល់អស់បុណ្យគាត់មកបានទៅបងបើក្មេងឥឡូវមានចាំដល់អស់អាយុចាំដល់អស់បុណ្យទេណាបងគឺកើតឡើងដោយកម្មកយេនមរណៈផងនិងកើតឡើងអំពីអរិយាបថរបស់ខ្លួនឯងផងដល់អញ្ចឹងទៅជីវិតនឹងវាអត់ទៀងនឹងទៅទាំងក្មេងហើយបើយើងចាំដល់120បានចូលវត្តនឹងអត់មានអីជាទីពឹងគេទេណាយាយដោយជំនឿខ្មែរយើងមួយជឿថាហែកឋិនគេអត់ឲ្យកមុំតហែទេកំឡោះក៏គេមិនឲ្យតហែដែរអ្នករស៊ីពងរស៊ីឡើងក៏អត់តន់ឲ្យតហែកឋិនដែរនឹងហើយគេថាម៉េចបានក្មេងតហែកឋិនអត់បានគេថាក្មេងហែកឋិនឆាប់ងាប់ហើយបើកមុំហែកឋិនរកប្តីមិនបាននៅកមុំចាស់ហើយបើកំឡោះហែកឋិនរកប្រពន្ធអត់បានហើយបើអ្នករស៊ីពងឡើងតហែកឋិនដាក់រកស៊ីលែងឡើងអាត្មាដល់ស្ដាប់ជំនឿចឹងចឹងដូចយាយចេះមកសួរណាពេលទេកឋិនណាអាត្មាទៅចុកកឋិនហ្នឹងក៏ចង្រៃអីចង្រៃម្ល៉េះហ្នឹងបើស្ដាប់មើលទៅដូចកឋិនហ្នឹងដូចចង្រៃណាហើយព្រះព្រះគ្រប់ព្រះអង្គព្រះអង្គតសើអំពីកិច្ចនៃកឋិនហ្នឹងព្រះអង្គតសើក្នុងវិន័យណាញោមពិចារណាមើលបុណ្យទាំងអស់អត់មានបុណ្យណាមួយដែលព្រះអង្គសម្ដែងក្នុងវិន័យបៃដកទេបុណ្យបច្ច័យ4ចម្រើនបជនកតញ្ញូតក្កណានុបទានបុណ្យស្អីក៏អត់មាននៅក្នុងវិន័យបៃដកដែរគឺមានតែកឋិនទាននឹងមួយគត់ដែលព្រះអង្គសម្ដែងក្នុងវិន័យបៃដកអស្ចារ្យណាស់បងទានរបស់កឋិនទាននេះជាទានក្នុងព្រះវិន័យសុទ្ធសាធបងខុសពីទានប្រសូតខុសពីទានព្រះអភិធម្មបងទានប្រសូតយើងធ្វើរាល់ថ្ងៃតែទានវិន័យវាទៅជាចង្រៃទៅវិញណាហើយអាវិន័យអញ្ចឹងអឺយើងនិយាយរឿងយើងនេះអឺចឹងប្រព្រឹត្តសេចក្តីល្អកុំចាំដល់ចាស់អើយើងធ្វើតាំងពីក្មេងទៅដូចយើងត្រង់ទឹកភ្លៀងអញ្ចឹងដូចស្មាទីហោមិញអញ្ចឹងណាយាយណាអ្នកអាការខ្នោហើយហែកឋិនកុំចាំដល់អាយុ80បានទៅហែបងធ្វើពេលណាក៏អត់ទាស់ដែរសេចក្តីល្អនឹងសន្សំតាំងពីក្មេងទៅហើយតរងឯងនេះអឺអាម៉េចម្ដងបត់ជើងម្ដងពេនភ្នែនម្ដងចោងហោងហើយកូននេះក៏ចិត្តបានទៀតអើហើយយាយស៊ីមនេះអត់ឈឺទេតរងអ្នកឈឺប៉ិនយាយស៊ីមមានខ្នើយហើយអ្នកឈឺនេះអត់ខ្នើយអើហើយកូននេះយកខ្នើយយកមកតែមួយទៀតហ្នឹងហើយអឺណវាទៅអ្នកឈឺអត់ត្រូវការខ្នើយហើយអ្នកអត់ឈឺត្រូវការខ្នើយវិញបងអឺឲ្យឈឺទាំងពីរអើហើយសាច់ឈាមមើលទៅដូចតលុកតលុនស្រស់ស្អាតអីមិនว่าទៅឈឺអញ្ចឹងណាហ្នឹងណអឺណោះឥឡូវយើងនិយាយរឿងយើងនេះហើយចង់កុំឲ្យឈឺញោមចង់ទេចង់កុំឲ្យឈឺព្រះលោកសំដែងថាលះបង់យើងមានហេតុពីរញោមអ្នកដែលចង់កុំឲ្យឈឺទី1ហេតុពីអតីតទី2ហេតុបច្ចុប្បន្នញោមឯងធ្វើអាហេតុពីរនឹងឲ្យតល្អទៅគឺអត់សូវមានជំងឺទេហេតុពីអតីតហ្នឹងមានន័យថាមនុស្សហ្នឹងអត់ដាច់នៅមកនិយាយពីអតីតណាមនុស្សណាឈឺច្រើនគឺពីអតីតយើងចូលចិត្តបៀតបៀនគេពីអតីតណាពីជាតិមុន ហើយបច្ចុប្បន្ននេះយើងខ្វះទៅនៅការយល់ដឹងពីការថែទាំសុខភាពម៉ោងហូបអត់ទៀងទាត់ម៉ោងសម្រាកអត់ទៀងទាត់ចំណីអាហារចេះតែហូបចូលខ្លួនណែញោមរាល់ព្រះលោកសំដែងតែបរិណតភោជីព្រះថាណាចង់អាយុវែងការសប្បាយការីសប្បាយមតាំងជានិតិបរិណតភោជីកាលចារីព្រមចារីព្រះសំដែងនេះវាមានអបរិណតភោជីក្នុងនឹងដែរអាចំណីយើងហូបចូលខ្លួនណាញោមស៊ីមសម័យហ្នឹងចង់អាយុវែងចង់កុំឲ្យឈឺមិនមែនចេះដាក់ចូលខ្លួនទេណាយាយខ្លះកូនគេមកពីពេញគេទិញបាកាសមកខែចូលឆ្នាំពីរកេះយកមកផ្ញើម៉ែយាយនេះអង្គុយតែកេះនេះឈិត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 បានតែ8កំប៉ុងទឹកនោមផ្អែមឡើង8ក្បៀសែងយកទៅពេទ្យហើមដៃហើមជើងឃើញទេអាហ្នឹងចំណីដែលយើងដាក់ចូលខ្លួនយើងអត់ដឹងបងហ្នឹងចឹងបានតើយើងយល់អាហេតុបច្ចុប្បន្ននឹងយល់ពីអាហារដែលដាក់ចូលខ្លួនយល់អំពីពេលវេលាពេលណាដេកពេលណាហូបពេលណាដើរពេលណាគិតអាហ្នឹងបច្ចុប្បន្នណាហើយហេតុពីអតីតយើងកុំឲ្យតែដាច់អាអាអាអភិជាជាបាតណែណែកុំឲ្យប្រឡាក់ទៅដោយអភិជាជាបាតៈគឺនៅហ្នឹងអត់ឈឺទេបងអត់ឈឺច្រើនទេដោយបច្ចុប្បន្ននឹងយើងមានអ្នកបំរើក្នុងផ្ទះកុំវាយដំធ្វើបាបគេឲ្យគេនៅឲ្យស្រួលឲ្យកន្លែងគេដេកឲ្យស្រួលឲ្យគេហូបឲ្យស្រួលបើចិញ្ចឹមគោចិញ្ចឹមកបីកុំបង្អត់ទឹកគេកុំបង្អត់ស្មៅគេកុំវាយគេធ្វើទរណកម្មគេអាហ្នឹងមនុស្សហ្នឹងដាំពូជអត់ឈឺច្រើនតែបើញោមឯងចំសัตว์វាយដំទាត់ធាក់ព្រឹកល្ងាចអត់ឲ្យស្មៅអត់ឲ្យផឹកទឹកនឹងមានអ្នកបំរើវាយធ្វើបាបព្រឹកល្ងាចអាហ្នឹងឲ្យព្រះថាដាំពូឈឺច្រើនបងទៅជាតិមកឈឺព្រឹកឈឺល្ងាចអាហ្នឹងចឹងណាណានិយាយមួយម៉ាត់ដោយខ្លីកុំបៀតបៀនគេអាហ្នឹងអត់ទៅឈឺច្រើនទេដាំពូជហ្នឹងបច្ចុប្បន្នប្រឹងសន្សំអាពូជហ្នឹងទាំងអស់គ្នាបងអាពូជកុំបៀតបៀនគេហ្នឹងណាញោមប៉ុន្តែខ្មែរយើងនេះដូចភាកច្រើនជាងភាកតិចអាបៀតបៀនគេហ្នឹងដូចចូលចិត្តណាសំបីតែឃើញគេមានជាងក៏អត់បានបងគ្រាន់តែឃើញកូនគេរកស៊ីមានបានធ្វើវិឡាឲ្យម៉ែឪគេហ្នឹងតាមស្រួលអង្គុយនិយាយដើមគេពីមុនក្រលហាមឯងនាគហងអើយអញឃើញផ្ទះវាពីមុនក្រលហាមហើយឥឡូវស្រាប់បែក3 4ឆ្នាំមកវិញធ្វើវិឡាហើយអញឃើញកូនស្រីវាលៀបកញ្ចក់លៀបចិញ្ចើមគូសមុខគូសមាត់គូសចិញ្ចើមអញយប់យប់ឡើងចេញបាត់ឡានមកយកទៅបាត់បាត់អញសង្ស័យរកស៊ីមិនសូវស្រួលទេអញទៅគិតអាក្រក់អង្គគេអញ្ចឹងយាយណាអាគេប្រឹងរកស៊ីចង់ងាប់អត់ដេកអត់ពួននេះអត់គិតគេល្អគិតតែក្នុងផ្លូវអាក្រក់បងហោកូនគេរៀនសូត្រចេះដឹងចប់បណ្ឌិតបណ្ឌិតខ្មោចស្អីឲ្យវាខ្វៀលតកោតសេអសកអត់ត្រង់សក់ស្អានឹងចេះស្អីវាតាមស្រួលបណ្ឌិតនឹងវាយកលុយទៅសោគេទេបានបានបណ្ឌិតនឹងវាអត់ដែលគិតល្អពីគេអាហ្នឹងហើយសត្វតពូជឈឺច្រើនពូជអាក្រក់ជាតិក្រោយអាក្រក់ទាំងរូបហើយឈឺច្រើនអត់មានស្អាតដូចញោមស៊ីមទេញោមស៊ីមហើយតារុងនេះសមគ្នាណាសដូចគ្នាស្អាតមើលទៅណានឹងគេសមអ្នកខ្លះគេថាខ្មៅគូនឹងសល្អគូណាអាក្រក់ហើយមែនមកឃើញអ្នកមានខ្លះប្តីនេះខ្មៅដូចខ្ជុងទៅហើយប្រពន្ធនេះសដូចពងមាន់ណានេះគេហៅក្អែកពំពងអះគេគេថាក្អែកក្អែកក្អែកមិនចាស់ចាស់ច្រើននិយាយស្អីអើក្អែកពំពងមាន់ឬក៏ក្អែកបដៅហងយ៉ានឹងក្អែកបដៅហងនឹងមានន័យថាប្រពន្ធដូចហងហើយប្តីដូចក្អែកអាត្មាឃើញមែនណាខ្លះអ្នកមានខ្លះប្តីហ្នឹងខ្មៅហើយពីការភ្នែកមកខាងចលេវអញ្ចឹងទៅប្រពន្ធដូចទេវតាអញ្ចឹងហើយចុះសំណួរសួរតែម៉េចបាននាងហ្នឹងទៅមើលតាភ្នែកចលេវហ្នឹងមិនក៏មិនមើលអាអ្នកដែលស្អាតស្អាតទេថានិស័យរបស់គេនិងបុណ្យវាសនារបស់គេគេសន្សំរួមគ្នាមកបាទវាត្រូវជួបគ្នាប៉ុន្តែនេះដូចមិនមែនវាសនាទេដូចតែម្ដាយទុកឪពុកដាក់នឹងជួនកាលឃើញគេមានឃើញគេបានអញ្ចឹងទៅក៏អើកុំនិយាយរឿងហ្នឹងប៉ុន្តែរឿងញោមញោមស៊ីមហើយញោមរងនេះសបុណ្យរបស់គាត់ហើយបានបានមកស្អាតទាំងពីរហ្នឹងណាញោមអញ្ចឹងជាតិក្រោយយើងសន្សំពូជហ្នឹងឲ្យបានច្រើនទៅនឹងមានមេត្តាចិត្តសន្តោសៈសន្តោសនៅក្នុងខ្លួននេះច្រើនទៅជាតិមករូបស្អាតហើយអត់សូវឈឺទៀតទាំងអស់គ្នាអនុមោទនាអឺហើយបច្ចុប្បន្ននឹងគិតគូរសុខភាពទាំងអស់គ្នាកុំតាអាសាទៅទិញបន្លែផ្លែឈើពីផ្សារយកមកហូបទៅដឹងតែអាយុវែងណាញោមបច្ចុប្បន្នហ្នឹងនោះប៉ុន្តែកលេចមើលទៅផ្ទះតារុងហើយយាយស៊ីមនេះកុំឲ្យមានស្អីស៊ីមកគ្រាប់ដីអត់អត់មានដាំអីសោះហ្មងហើយទៅនៅជាប់មាត់ទលេទៀតណាហើយចឹងអីទៅធ្វើមិនកុំឲ្យឈឺញោមស៊ីមហើយតែបើកភ្នែកឡើងកាន់លុយទៅទិញមហូបពីផ្សារហើយនឹងអត់មានអាយុវែងទេចំណៃរបស់ផ្សារឥឡូវនេះញោមហើយកុំទៅឲ្យញឹមដាក់ពេកញោមមើលដូនតាយើងគាត់អត់ដែលហូបរបស់ចឹងចឹងបានគាត់អាយុវែងសុខភាពគាត់ល្អបន្លែបកាគាត់ដាំហូបជុំវិញផ្ទះអាហ្នឹងក៏យើងគិតពីអស់ហ្នឹងឡើងទៅបងអាហ្នឹងបានអាយុវែងបានសុខសប្បាយអឺបានណាស់នោះចប់ចប់ចាំជួបគ្នាថ្ងៃក្រោយហើយចម្រើនបជននឹងបានបញ្ជាក់ទៀតទេព្រោះទេសរាល់ថ្ងៃញោមវាជន់ខ្សែអាត់យកទៅចាក់វត្ថុអត់កើតទេចឹងចេះនិយាយពីនេះខ្លះពីនោះខ្លះឲ្យប្លែកពីគ្នាចឹងទៅបានចាក់វត្ថុដល់គេស្រាប់វាអត់ជន់នេះ ឥឡូវចប់ហើយប៉ុណ្ណឹងចោះសាធុមួយឲ្យព្រមគ្នាឲ្យចូលខ្សែអាតចាំចប់ធម៌ទេសនាទាំងអស់គ្នាណាញោមសូមត្រេកអរជ្រះថ្លាក្នុងបុណ្យកុសលទាំងអស់គ្នាសូមអនុមោទនាអឺអនុមោទនាសេចក្តីល្អអនុមោទនាអាសាធុនេះអាសាធុលើកផុតក្បាលណាហ្នឹងមិនសូវស្រួលទេណាបងហើយបើសាធុលើកត្រឹមច្រមុះអាហ្នឹងដូចរៀងគ្រាន់បន្តិចហើយអាសាធុលើកផុតក្បាលហ្នឹងមិនសូវស្រួលទេដោយអាមួយវាជិះម៉ូតូងោងចុះងោងឡើងងោងចុះងោងឡើងយាយនេះអញដេកក៏មិនបានអញរកតែសម្រាប់បន្តិចមិនបានហើយភ្ញាក់ម្ដងម្ដងឲ្យតែម៉ូតូអាហ្នឹងវាមកបើកមកដល់មុខផ្ទះអញញ័រទ្រូងអស់ហើយហើយដល់ពេលងោងទៅស្រាប់អាថ្ងៃហ្នឹងស្វឹងច្រាំងអង្គុលអង្គុលហើយវាកិនអាមេឃអស់នៅអាតុំថ្មនៅដីហ្នឹងដួលព្រុសនឹងបែកក្បាលឈាមហូរកក្លាក់មកយាយនេះថាចុះស្អីហ៎ប្រាវមិញហ្នឹងមើលទៅអូម៉ូតូអាវល់កាច់ហ្នឹងអញឡើងទៅដល់លើផ្ទះវិញលើកដៃនៅគៀនក្រងកុំឲ្យវាឃើញសាធូបឲ្យងាប់ឲ្យស្រឡះចឹងចុះហ្នឹងហើយអញរកតាដេកមិនបានទេមួយថ្ងៃមួយថ្ងៃនោះអញឆ្លងណាស់ហ្នឹងនេះអាសាធូបផុតថ្ងាសណាហ្នឹងនិយាយបងហ្នឹងហើយអើមកនិយាយលេងឯមកឥឡូវចប់ធေါ်ឲ្យបានណាបានបនបានសល់តាមបនិស័យជ្រះថ្លារៀងរៀងខ្លួនអនុមោទនាគាត់ដើរតាមគំរូមេគាដ៏ល្អរបស់អ្នកម្ដាយតាំងតែពីអ្នកម្ដាយនុកសេងលោកនៅមានជនមេយុលោកដឹកនាំកូនចៅកន្លះខែមួយខែអីដឹកនាំកូនចៅនិមន្តប្រសង់មកទទួលផតនៅចម្រើនព្រះករិតសម្ដែងអាវាតឲ្យកូនចៅស្ដាប់រឿយរឿយរាល់ថ្ងៃអ្នកមានសទ្ធាជ្រះថ្លាមុតមមជឿជាក់ក្នុងពុទ្ធសាសនានេះដែលចឹងហើយបានជាអាត្មាចេះតែបញ្ជាក់ថាមលុបអ្វីមិនប្រសើរស្មើនឹងមលុបនៃពធណាក្រអ្វីមិនប្រសើរស្មើនឹងយើងក្រផ្លូវចិត្តមានអ្វីមិនប្រសើរស្មើនឹងយើងមានសទ្ធាត្រជាក់អ្វីមិនប្រសើរស្មើនឹងយើងត្រជាក់ផ្លូវចិត្តនេះណាហើយក្តៅអីក៏មិនប្រសើរស្មើនឹងក្តៅផ្លូវចិត្តនឹងដូចគ្នាបាទទ្រព្យអ្វីលើលោកនេះមិនប្រសើរស្មើនឹងអរិយទ្រព្យលោកអ្វីមិនប្រសើរស្មើនឹងលោកកតរៈកាយនេះស្រណុកអ្វីមិនប្រសើរស្មើនឹងកាយនឹងឈប់ប្រព្រឹត្តធ្វើនៅអំពើបាបបញ្ចវរិយផ្សេងផ្សេងមិនដែលអាត្មាបញ្ជាក់រឿយរឿយថាមលុបអ្វីមិនប្រសើរស្មើនឹងមលុបពធដូចជាកូនចៅប្រុសស្រីមានឯកឧត្តមលោកជំទាវបុត្រធីតាប្រុសស្រីជាប្រធានអ្នកម្ដាយជាអ្នកមានធម៌អ្នកប្រកបដោយធម៌ព្រោះអាត្មាដឹងព្រោះគាត់អាសានិមន្តមកទទួលផតឲ្យឱវាទអីញឹកញាប់ក៏ការគាត់នៅជនមេយុអញ្ចឹងលោកយាយជាអ្នកមានធម៌ណាធម៌នៅក្នុងខ្លួនរបស់គាត់ជាពិសេសក្របដណ្ដប់លើកូនចៅប្រុសស្រីស្មើនឹងមលុបដើមស្វាយដើមមាននៅខាងមុខនេះយើងអាចជ្រកបានតិចស្រួលយ៉ាងណាលោកឧបមាដូចជាមេដាបិតានេះលោកមានមលុបគឺធម៌នឹងត្រជាក់ស្រួលជាងមលុបឈើឬក៏ត្រជាក់ដូចជាមលុបឈើដែលយើងជ្រករាល់ថ្ងៃនេះអញ្ចឹងបើយើងចង់ឲ្យមលុបនឹងយើងអាចជ្រកបានយូរយើងថែរក្សាមលុបនឹងឲ្យណាដើមឈើនឹងឲ្យរស់រានមានជីវិតយើងយូរប៉ុន្តែកូនចៅថ្ងៃនេះយើងផុតហើយណាក៏ប៉ុន្តែយើងអាចបំពេញសេចក្តីល្អចម្រើនសេចក្តីល្អដើម្បីឲ្យទិសនរកងការមហាកុសលនេះជូនទៅដល់អ្នកម្ដាយការអ្នកម្ដាយនៅរស់លោកខំប្រឹងក្របដណ្ដប់កូនចៅប្រុសស្រីដោយមលុបគឺធម៌ធម៌គឺមេត្តាករណាមុទិតាឧបេក្ខានិងសង្កហធម៌5សង្គ្រោះលើកូនចៅប្រុសស្រីព្រហ្មវិហារធម៌ទាំងឡាយ4នេះជាធម៌ដ៏វិសេសជាធម៌ត្រជាក់បុគ្គលណាមួយដែលមានធម៌4ហ្នឹងលោកប្រៀបឧបមាបុគ្គលនោះប្រៀបហាក់បីដូចជាទឹកអម្រឹតបុគ្គលដែលមានធម៌4ហ្នឹងគឺទៅណាមកណាគឺត្រជាក់មិនថាតែម្ដាយឪពុកគ្រប់គ្រងកូនចៅប្រុសស្រីទេថ្នាក់ដឹកនាំគ្រប់គ្រងប្រជាពលរដ្ឋក្តីកាលបើមានធម៌ទាំងឡាយ4យ៉ាងនេះនៅក្នុងខ្លួនណាប្រជាពលរដ្ឋនោះរមែងរស់នៅសុខដុមរមនាកូនចៅប្រុសស្រីកាលបើម្ដាយឪពុកមានធម៌ទាំងឡាយ4នេះកូនចៅប្រុសស្រីក៏រមែងរស់នៅដោយសេចក្តីសុខថ្នាក់ដឹកនាំសង្ឃប្រសិនបើលោកមានធម៌ទាំងឡាយ4យ៉ាងនេះក្របសង្កត់ទៅលើព្រះភិក្ខុសង្ឃអង្គសាមណេរនៅក្រោមអាវាតភិក្ខុសង្ឃអង្គសាមណេរនោះរមែងមានសេចក្តីសុខធម៌ទាំងឡាយ4នឹងវិសេសណាស់អញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គតាំងនាមមេដាបិតាថាជាព្រះព្រហ្មនឹងគឺនៅត្រង់ថាលោកមានព្រហ្មវិហារធម៌4ហ្នឹងហើយដែលយើងធ្វើរូបព្រហ្មណាមានមុខ4ហ្នឹងក៏តំណាងឲ្យព្រហ្មវិហារធម៌4ហ្នឹងព្រហ្មមែនតើមិនមែនមុខ4អញ្ចឹងទេបើមុខ4អញ្ចឹងដឹងដេកទៅខាងណាទេមែនទេប៉ុន្តែគេធ្វើហ្នឹងដើម្បីតំណាងឲ្យព្រហ្មវិហារធម៌4ហ្នឹងហើយដូចប្រកេះកបិលមហាព្រហ្មហ្នឹងឃើញទេគេធ្វើមុខ4តំណាងឲ្យព្រហ្មវិហារធម៌4ហ្នឹងពេលដែលលោកកាត់បស័យស័កកាត់ប្រកេះរបស់លោកហើយណាដើម្បីបូជាធម្មបាលកុមារលោកអត់ឲ្យយកប្រកេះស័ករបស់លោកដែលមានមុខ4ហ្នឹងទៅចោលនៅក្នុងទឹកវិរីទឹកចោលនៅក្នុងដីវិរាំងភ្លៀងចង់មានន័យថាព្រហ្មវិហារធម៌ទាំងឡាយ4នេះអត់អាចបោះបង់ចោលបានទេមិនអាចឃ្លាតពីខ្លួនយើងគ្រប់គ្នាទៅបានទេដាច់ខាតត្រូវតែមានព្រហ្មវិហារធម៌ទាំងឡាយ4នេះ ណានៅជាប់ក្នុងខ្លួនយើងជានិច្ចទើបយើងរស់នៅបានសេចក្តីសុខមេត្តានឹងឲ្យចេះតូតុនទៅរកគ្នាករណាឲ្យចេះអាណិតស្រឡាញ់គ្នាមុទិតានឹងតូតុនករណានឹងអាណិតឧបេក្ខាតាំងចិត្តជាកណ្ដាលទោះបីជារឿងដែលយើងជួបប្រសពមកបុគ្គលដតីគេធ្វើរឿងមិនល្អមកលើយើងណាសុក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 ស្រាប់គេមកជេរបចោយើងសុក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 ស្រាប់តែគេមកយកប្តីយើងទៅបាត់សុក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 ស្រាប់តែគេមកធ្វើរឿងមិនល្អបដិកៈថ្នាក់ថ្នាក់នាំឲ្យយើងជួបណាបញ្ហាផ្លូវចិត្តដល់ពេលដែលយើងមានធម៌ក្របសង្កត់មានធម៌ក្របសង្កត់យើងចេះពិចារណាផ្លែអត់ទទួលមនោសោមនោបដិកៈថ្នាក់ថ្នាក់តូចចិត្តខឹងទាស់ជាមួយនឹងបុគ្គលនឹងទេយើងគិតពិចារណាថាអូណោះយើងពិចារណាអ្នកមានធម៌គេពិចារណាពីហេតុពីរផលពីអតីតឲ្យបច្ចុប្បន្នបើអតីតយើងអត់បានសាងហេតុនឹងជាមួយបុគ្គលនោះបុគ្គលនោះជាពាក់យើងក្នុងបច្ចុប្បន្នទៅអនាគតវិញអញ្ចឹងបុគ្គលមានធម៌ពិចារណាហេតុទាំងឡាយនេះហើយណាគាត់អប់រំចិត្តរបស់គាត់បានស្មើផ្ដល់មេត្តាចិត្តករណាចិត្តទៅរកបុគ្គលដែលប្រព្រឹត្តអាក្រក់មកលើយើងវិញហើយពេលហ្នឹងសេចក្តីសុខកើតមានណានេះដូចអាត្មាបញ្ជាក់ខាងដើមថាត្រជាក់អ្វីមិនប្រសើរស្មើនឹងត្រជាក់ផ្លូវចិត្តហើយក្តៅអីក៏អត់ប្រសើរស្មើនឹងក្តៅផ្លូវចិត្តនឹងដែរបើយើងក្តៅកាយឥឡូវនេះយើងអាចចូលទៅក្នុងម៉ាស៊ីនត្រជាក់ត្រជាក់បានមែនទេញោមក្តៅខ្លាំងទៅយើងចូលទៅបន្ទប់ទឹកបាញ់ទឹកបន្តិចមកវាត្រជាក់មកវិញប៉ិនបើក្តៅចេញពីខាងក្នុងហើយទៅដេកម៉ាស៊ីនត្រជាក់ក៏អត់ត្រជាក់ដែរមែនទេកុំថាដល់ដេកម៉ាស៊ីនត្រជាក់ចូលដល់ក្នុងទូទឹកកកទេក៏វាអត់ត្រជាក់ដែរចេញមករឹងហ្មងមែនទេចង់បញ្ជាក់ថាបើក្តៅផ្លូវចិត្តនេះយើងងាយរកថ្នាំណាប៉ិនបើក្តៅក្តៅកាយនេះយើងងាយរកថ្នាំដើម្បីដាក់ឲ្យត្រជាក់មកវិញប៉ិនផ្លូវចិត្តនេះក៏មានថ្នាំដែរដែលអាត្មាធ្លាប់បញ្ជាក់ថាយើងគ្រប់គ្នាយើងសុទ្ធតែឈឺជំងឺ3នៅក្នុងខ្លួនរាល់ថ្ងៃហ្នឹងទាំងញោមក្តីទាំងអាត្មាអ្នកនិយាយនេះក្តីក៏មានជំងឺ3ហ្នឹងដែរក៏តិចហើយច្រើនណាញោមអាចារ្យក៏មានអាត្មាក៏មានញោមក៏មានណាហើយដឹងយើងឈឺអីទេរាល់ថ្ងៃដឹងឈឺអីទេញោមញោមទាវយើងរាល់ថ្ងៃមានជំងឺ3នៅក្នុងខ្លួនគ្រប់គ្នាទាំងអស់គ្រាន់តែតិចហើយនឹងច្រើនយើងពិចារណាថាពេលដែលយើងឈឺផ្លូវកាយឧទាហរណ៍ថាយើងឈឺកាពះយើងត្រូវទៅរកដុកទ័រកាពះដើម្បីព្យាបាលថ្នាំរោគកាពះយើងឲ្យជាយើងឈឺថ្លើមយើងអត់ទៅរកដុកទ័រកាពះទេយើងទៅរកដុកទ័រជំនាញឯកទេសខាងថ្លើមយើងឈឺជំងឺអីផ្សេងយើងទៅរកដុកទ័រផ្សេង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 ពីគ្នាហើយថ្នាំដាក់អត់ដូចគ្នាទេខុសខុសពីគ្នាយ៉ាងណាមិញជំងឺ3ហ្នឹងពេលណាឈឺហើយត្រូវទៅរកថ្នាំហើយថ្នាំដាក់អត់ដូចគ្នាដូចជំងឺផ្លូវកាយដែរមកលើកងាយងាយយកជាទីហោប្រៀបធៀបដើម្បីយើងងាយស្ដាប់ព្រោះញាតិញោមនៅនេះមិនមែនសិតអ្នកអភិធម្មទេសិតអភិផ្សារទាំងអស់ព្រលឹមឡើងទៅផ្សារបាត់អស់មែនទេអឺចឹងបាច់សំដែងធម៌អីជ្រៅទេលើកប្រៀបធៀបក្នុងដំណើរជីវិតរបស់យើងនេះងាយងាយក្នុងការស្ដាប់ពេលណាយើងឈឺផ្លូវកាយយើងដឹងតែយើងឈឺយើងទៅរកពេទ្យដែរហើយរកឲ្យចំដុកទ័រដាក់ថ្នាំឲ្យត្រូវឲ្យចំនឹងជំងឺឥឡូវនេះយើងពងឲ្យឈឺជំងឺ3គ្រប់គ្នារាល់ថ្ងៃយើងឈឺជំងឺ3នឹងគ្រប់គ្នាប៉ិនគ្រាន់យើងអត់ដឹងខ្លួនពេលខ្លះបើជំងឺផ្លូវកាយតែឈឺយើងរកដុកទ័រពិនិត្យឡិចកើតយើងដឹងប៉ុន្តែជំងឺ3ហ្នឹងពេលខ្លះនៅតែនឹងមុខយើងប៉ុន្តែយើងអត់ដែលបានពិចារណាហើយជំងឺ3ហ្នឹងមិនធម្មតាទេកាលបើមានហើយនាំឲ្យវិនិច្ឆ័យអន្តរាយខាតខូចប្រយោជន៍ណានាំឲ្យយើងដល់នៅសេចក្តីទុក្ខនាំឲ្យយើងមានពីវេរាទៅអនាគតជំងឺ3ហ្នឹងព្រះលោកសម្ដែងតែទី1ជំងឺទោសៈទី2ជំងឺមោហៈទី3ជំងឺលោភៈជំងឺ3ហ្នឹងមានគ្រប់គ្នាទាំងអស់មែនទេញោមណាគ្រាន់តែលើកប៉ុណ្ណឹងមកដឹងថាយើងធ្លាប់ឈឺហើយក៏គ្រាន់តែថាឈឺដោយពេលដោយវេលាមិនមែនឈឺរាល់ថ្ងៃមែនទេណាជំងឺទី1ទោសៈមកជឿថាមានគ្រប់គ្នាទាំងអស់ឈឺគ្រប់គ្នាទាំងអស់ញោមក៏ឈឺអាត្មាអ្នកនិយាយនេះក៏ឈឺញាតិញោមខ្លះអាត្មាថាអញ្ចឹងហីចុះលោកគ្រូឈឺអីដែរបើគ្មានប្រពន្ធគ្មានកូនគ្មានចៅឯណាធ្វើឲ្យទាស់ចិត្តធ្វើឲ្យក្តៅក្រហាយគ្មានឯណាគេមកធ្វើឲ្យខឹងគ្មានទ្រព្យគ្មានសម្បត្តិគ្មានខឹងគោខឹងកបីដំរីសេះមន់ទៀបផ្ទះស្រែចម្ការច្បារដំណាំគ្មានញាតិមិត្តឯណាគេមកធ្វើឲ្យខឹងនៅក្នុងកត់សោះចេះខឹងអីចេះឈឺជំងឺនឹងអីពេលខ្លះអត់មានប្រពន្ធកូនញាតិមិត្តឯណាមកធ្វើឲ្យឈឺឲ្យខឹងនៅវត្តមែនប៉ុន្តែជួនកាលខឹងលោកនេននៅក្នុងកត់ហ្នឹងជំងឺកើតឡើងដែរឃើញទេកិច្ចមិនផុតទេញោមណានឹងកិច្ចមិនផុតណាគ្រាន់តែតិចហើយមិនច្រើនអញ្ចឹងបានអាត្មាតែឈឺគ្រប់គ្នាទាំងអស់អញ្ចឹងជំងឺទោសៈនេះបើយើងដឹងតែឈឺហើយតើយើងត្រូវយកថ្នាំអីទៅដាក់ដូចយើងឈឺកាពះយើងទៅយកថ្នាំកាពះមកដាក់អត់មានយកអូរីអូមកដាក់ទេមែនទេដាក់ឲ្យចំថ្នាំក៏ដាក់ឲ្យចំថ្នាំអញ្ចឹងឈឺជំងឺទី1នេះយើងយកថ្នាំអីទៅដាក់ហើយអាជំងឺទី1នេះមិនធម្មតាទេញោមកាលណាបុគ្គលណាមានទោសៈចិត្តនេះកើតឡើងហើយបុគ្គលនោះនាំឲ្យមានសេចក្តីទុក្ខក្តៅក្រហល់ក្រហាយនៅមិនសុខលោកឧបមាអាត្មាធ្លាប់ប្រៀបធៀបថាបុគ្គលដែលខឹងក្រោធណាកើតឡើងហើយឧបមាប្រៀបហាក់បីដូចជាយើងអោបដុំភ្លើងមួយយ៉ាងធំជាប់នៅនឹងដើមទ្រូងមែនទេឧទាហរណ៍ថាបុគ្គលកខឹងបុគ្គលខបុគ្គលកខឹងបុគ្គលខ អាខនោះគ្នាអត់ដឹងអីទេអត់មកខឹងជាមួយយើងទេខឹងតែអាកម្នាក់ឯងនេះអាគ្នានោះអត់ដឹងអីទេដល់ម៉ោងគេងគ្នាគេងដល់ម៉ោងញ៉ាំគ្នាញ៉ាំដល់ម៉ោងងូតទឹកគ្នាងូតទឹកដល់ម៉ោងសម្រាកគ្នាសម្រាកបងខឹងតែអាកនេះម្នាក់ឯងណាក្តៅកាហាយតែម្នាក់ឯងអាគ្នាអត់ដឹងនោះស្មើនឹងទឹកទឹកសមុទ្រឬទឹកតាពាំងរីឯបុគ្គលដែលខឹងនេះលោកឧបមាដូចជាដេកអោបដុំភ្លើងមួយយ៉ាងធំអ្នកខឹងនេះខឹងទឹកនឹងខ្លាំងណាស់កាញ់ខឹងទឹកហ្នឹងអញអោបដុំភ្លើងហ្នឹងទៅទម្លាក់ឲ្យរីងទឹកហ្នឹងហ្មងប៉ុន្តែអោបរត់ពីផ្ទះទៅទៅដាក់ក្នុងទឹកហ្នឹងទឹកហ្នឹងវារីងយូរភ្លើងវាលុតហ៎ញោមភ្លើងឲ្យលុតអញ្ចឹងរត់មកផ្ទះម្ដងទៀតអោបដុំភ្លើងហ្នឹងទៅម្ដងទៀតទៅដាក់ទឹកម្ដងទៀតទឹកហ្នឹងវាលុតមកសាទៀតអញ្ចឹងទឹកនោះគ្នានៅតែត្រជាក់នៅតែរលត់រហូតកាលណាអត់តបតស្មើនឹងត្រជាក់រហូតរីឯអ្នកដែលលលាកអ្នកដែលក្តៅអ្នកណាអ្នកអោបដុំភ្លើងនេះអ្នកមានទោសៈនេះអញ្ចឹងរឿងអីដែលយើងខំប្រឹងអោបខំប្រឹងកសោបអាគេនោះមិនដឹងអីផងគេស្រួលតែគេយើងក្តៅក្រហាយតែយើងបងអញ្ចឹងយើងគួរលះបង់លះបង់ចោលមើលតែចិត្តនឹងហ្មងដល់នឹងខឹងខឹងរឿងអីក៏ដោយឲ្យតែខឹងអញមិនគួរខឹងទេតែអញខឹងវាក្តៅក្រហាយតែខ្លួនឯងណាខឹងទៅវាបោកចានបោកឆ្នាំងវាខ្ទេចទីរបស់ទ្របខឹងទៅវាមិនត្រឹមតែខាតប្រយោជន៍ខាតទ្របក្តៅក្រហាយនៅមិនសុខទេរូបហ្នឹងក៏វាអត់ស្អាតទៀតមែនទេអត់ស្អាតតាំងពីបច្ចុប្បន្នរហូតដល់អនាគតជាតិខាងមុខព្រះលោកសម្ដែងថាបុគ្គលដែលមានទោសៈចិត្តហ្នឹងមិនស្អាតទាំងបច្ចុប្បន្នរហូតដល់អនាគតជាតិបច្ចុប្បន្នហ្នឹងញោមចំណាំតាទោសៈកើតឡើងហើយចង់អ្នកនឹងស្អាតដូចបវរកញ្ញាលៀបក្រែមអស់ប្រមាណខ្លងក៏អត់ស្អាតដែរមែនទេឥឡូវសាកទៅញោមសាកទៅកុំឲ្យលោកចេះតែថាលៀបអស់8ខ្លងហើយទៅខឹងណាខឹងហើយនឹងបេមាត់លៀបក្រហមក៏ដោយចើមគូស្អាតភ្លឹងក៏ដោយសក់ទឹមអ៊ុតហើយថ្មីថ្មីក៏ដោយហើយតែខឹងហើយធូងចាប់ដើមញោមផឹកភើតផឹកភើតផឹកភើតច្រមុះចាប់ដើមទឹកហីតទឹកហីតមែនទេហ្នឹងហើយមាត់វាចភ្នែកនឹងហៀទឹកភ្នែកខ្លះអីខ្លះមកដៃញ័រជើងញ័រធូងញ័រកាយនឹងវណោមសុកតិចដោតិចអង្គុយតិចដេកតិចតលិចតិចទៅកើតវាអត់សុកវាអត់សុកអញ្ចឹងយើងគួរលះបង់ភ្លើងនឹងចេញពីក្នុងខ្លួនហើយដើម្បីដាក់ថ្នាំរងាប់ភ្លើងនឹងទៅបានយើងយកថ្នាំអីទៅដាក់ថ្នាំជំងឺទី1នេះអត់មានច្រើនទេណាថ្នាំតែ2គ្រាប់ទេដាក់ទៅដឹងតែបាត់ចាំយកថ្នាំណាញោមយកថ្នាំពីលោកយកទៅដាក់ថ្នាំព្រះព្រះលោកឲ្យយើងលេបថ្នាំហ្នឹងបើឈឺជំងឺទី1ហ្នឹងទោសៈហ្នឹងលោកឲ្យយកថ្នាំ2គ្រាប់ថ្នាំទី1ថ្នាំខន្តីទី2សោរញ្ចៈ2គ្រាប់ហ្នឹងទេតោះណារីឯទឹកយកមកលេបជាមួយថ្នាំហ្នឹងធម្មតាយើងលេបថ្នាំមិនមែនលេបតែថ្នាំទៅទេទេព្រោះត្រូវមានទឹករួមជាមួយបានលេបទៅកាត់អញ្ចឹងមិញថ្នាំយើងដឹងខន្តីសោរញ្ចៈចុះដល់ទឹកលាយជាមួយថ្នាំហ្នឹងយកទឹកអីទឹកមេត្តាករុណាសន្តោសៈ3នេះជាទឹកលេបជាមួយថ្នាំខន្តីសោរញ្ចៈតោះនេះខន្តីអត់ធន់តែខឹងនឹងកើតឡើងយើងមានសតិរលឹកផ្លែតែអញមិនគួរទេអញមិនគួរខឹងទេមិនគួរជេរគេទេមិនគួរតបតគេទេមិនគួរបន្ទុះសារាយគេទេត្រូវមានមេត្តាចិត្តខឹងទៅវាក្តៅក្រហាយវាទោមនោះបដិកៈតែខ្លួនឯងធ្លាក់នរកតែខ្លួនឯងណាហើយញោមមើលអ្នកដែលកើតមកឥឡូវនេះរូបមិនសូវស្អាតណាកើតមកខ្វាក់ខ្វិនជារាពីការកងងដៃកងងជើងខ្មៅកញ្ញេះទៀបកញ្ញេញសក់កញ្ញេញកំមុំហើយសើចឆ្ញេញអត់ថ្មិញមានអញ្ចាញអីហ្នឹងសិតតែអ្នកខឹងច្រើនហើយពីមុនតើណាណាអាកើតមករូបអាក្រក់ឥឡូវហ្នឹងសិតអ្នកខឹងច្រើនពីមុនណាព្រះលោកសំដែងថាអញ្ចឹងបើមកស្អាតស្អាតដូចញោមទាវអីមើលពេញលក្ខណៈស្អាតស្អាតដូចញោមទាវញោមអីនៅខាងមុខញាតិញោមនៅមុខអាត្មានេះស្អាតទាំងអស់គ្នាហើយបងណាយើងសើមានប៉ុនហើយបានមកស្អាតអញ្ចឹងបើអត់មានប៉ុនអត់មានបានមកភ្នែកក្រមចើមអញ្ចឹងទេណាយាយវ៉ែនតាអត់ទេបងអត់បានមកភ្នែកអីក្រមចើមច្រមុះក្រមភ្នែកអីអញ្ចឹងទេបើមកខ្វះប៉ុនភ្នែកផ្សេងចើមផ្សេងបងអាភ្នែកហ្នឹងចលៀងកែងយើងទៅទីហោទៅសម្លឹងមកអាត្មាបើមើលទៅរិគុណខាងជើងដែរហើយបើចូលហាងគេសម្លឹងកាទៀវដល់ស៊ីស៊ីមីបងចោលមាន់ងាប់ទៀនអាណាគេចង់អាក្រក់អញ្ចឹងបើពូជឯងវាសន្សំមកអញ្ចឹងហើយមែនញោមមើលអ្នកខ្វះប៉ុនទោះបីជាកើតមកឥឡូវនឹងមានទ្រព្យហើយខំប្រឹងប៉ះប៉ៅអាម៉េចក៏វាអត់ស្អាតដូចគេអ្នកមានប៉ុនដែរគេមកពេញលក្ខណៈរបស់គេហ្មងមែនទេគេមុនទៅចេញទៅស៊ីការអ្នកមានប៉ុនរូបសម្បត្តិគេមកវាស្អាតស្រាប់ទីហោតែគេចេញទៅពិធីអីមួយគេអត់ចាំបាច់ពិបាកទៅអ៊ុតសក់3 4ម៉ោងអីមកផាត់ការ៉ែមថែមម្សៅ2 3ម៉ោងអីទៀតប្តីចាំដល់5 6ម៉ោងទេគេគ្រាន់តែងូទឹកសិតសក់ស្លៀកពាក់ចេញទៅបានស្អាតភ្លឹងមែនទេហ្នឹងហ្នឹងអ្នកមានប៉ុនហើយបើអ្នកមកវាខ្វះប៉ុនអូយាយពីប្រឹងប្រឹងមុនចេញទៅស៊ីការមកកន្លែងហ្នឹងត្រូវអ៊ុតសក់2ម៉ោងទីហោទេណាអាត្មាមិនដឹងទេធ្លាប់មានប្រពន្ធទេបាទទីហោបាទកាលណាអ៊ុតសក់2ម៉ោងអឺនិយាយរឿងហ្នឹងតិចចូលហើយណាមកវិញមកពីអ៊ុតសក់វិញងូទឹកអត់ហ៊ានងូប៉ះសក់ហ្នឹងទេខ្លាចវាខូចម៉ូតសក់ណាអញ្ចឹងងូតែប្រឹមខ្លួនចុះមកក្រោមហ្នឹងហើយទៅគូអញ្ចើមគ្រាន់តែគូអញ្ចើមហ្នឹង1ម៉ោងជាងទៀតគូទៅវាខ្វះប៉ុនគូមកខាងប៉ុនកដៃខាងប៉ុនពួនជើងវាស្មើគ្នាទៀតផងណាអាត្មានិយាយរឿងហ្នឹងទៅទេសនានៅកំពង់ស្ពឺម្ដងបងនៅខេត្តកំពង់ស្ពឺទីរួមខេត្ត ដល់និយាយថាអ្នកខ្វះប៉ុនមកឥឡូវនឹងរូបមិនស្អាតហើយមានលុយហើយខំកែក៏កែវាដូចមិនសមមិនពេញដោយអាគេមកស្អាតកែអាម៉េចក៏ដូចមិនសូវស្អាតគូចិញ្ចើមទៅវាតូចមួយខាងធំមួយខាងអាមុខនេះផាត់សភ្លឹងនោះកនេះខ្មៅប្រភ្លាក់មកដល់និយាយអញ្ចឹងមានញោមម្នាក់គាត់អង្គុយស្ដាប់ពធទេសនានៅមុខហ្នឹងស្រាប់តែគាត់ស្មាថាអញ្ចឹងគាត់អោនមុខចុះអញថាគ្មានលោកមានថាថាណាទេថាឲ្យអញហ្មងអញលាបមុខអញសស្គុះបើកអញខ្មៅប្រភ្លាក់ថាទៅវាត្រូវគាត់ហ្នឹងលាបមកមុខសបើកខ្មៅដល់ចឹងថ្ងៃក្រោយទៅទេសក្បែរនឹងមួយសាទៀតគាត់ខំប្រឹងលាបទាំងមុខលាបទាំងកម្ដងហ្នឹងមកសទាំងមុខសទាំងកប៉ុន្តែទោះបីប្រឹងលាបអាកនេះក៏កែងដៃកែងជើងហ្នឹងវានៅតែខ្មៅឃើញទេណាវាអត់ពេញញោមអាចារ្យក៏រួមសេចក្តីមកវិញចង់បញ្ជាក់ថាបើយើងខ្វះបុណ្យយើងមកឥឡូវហ្នឹងគឺមិនល្អទាំងរូបណាធនធានទ្រព្យសម្បត្តិក៏យើងមិនសូវសម្បូរញាតិសម្បត្តិក៏យើងមិនសូវសម្បូរបរិវារសម្បត្តិញាតិសម្បត្តិក៏មិនសូវសម្បូរហើយបរិបូរដោយរោគជាសម្បត្តិណាមានរោគច្រើនទៀតប៉ុន្តែផលដែលយើងសោយហ្នឹងអត់អញ្ចឹងទាំងអស់ទេមានន័យថាអ្នកខ្លះគាត់មកឥឡូវហ្នឹងអត់ទ្រព្យមែនមិនសូវមានញាតិមែនប៉ុន្តែគាត់អត់សូវមានជំងឺក្រទ្រព្យក្រញាតិប៉ុន្តែមិនសូវមានជំងឺអ្នកខ្លះមកឥឡូវហ្នឹងមានធនធានទ្រព្យសម្បត្តិមានយសសក្តានៈតួនាទីប៉ុន្តែមានជំងឺច្រើនហ្នឹងហើយអ្នកខ្លះមានទាំងទ្រព្យមានទាំងញាតិសบายចិត្តមិនសូវមានជំងឺដោយសារហេតុយើងសន្សំពីមុនមកវាអត់ដូចគ្នាវាខុសៗពីគ្នាអញ្ចឹងយើងឈឺជំងឺទី1តទៀតមិញយើងឈឺជំងឺទី1យើងដឹងតែយើងយកថ្នាំអីទៅដាក់មិញណាចាំហ៎ថ្នាំយើងមិញមានប្រមាណគ្រាប់2គ្រាប់ណាខន្តីសោរញ្ចៈណាអហើយទឹកលេបជាមួយគឺមេត្តាករណាសន្តោសៈឲ្យមានសេចក្តីសន្តោសតូទុនទៅរកគេណាទោះបីគេធ្វើរឿងអីមកដាក់យើងក៏ដោយយើងត្រូវមានមេត្តាចិត្តករណាចិត្តនិងសេចក្តីសន្តោសនេះជាធំអាត្មាធ្លាប់ទៅបើកវគ្គបង្រៀននៅស្រុកក្រៅណាដូចជាហើយនឹងទៅសិក្សាបដិបត្តិណាសមាធិទុដងនៅថៃអី3ខែអីបរិស័ទរបស់គេញោមឧទាហរណ៍ថាចូលជាបរិស័ទ 70% គឺ 70% នឹងសិតតែអ្នកយល់ក្នុងធម៌ហើយខ្មែរយើង 99% ជាទូទៅយើងមានទទួលរលែកទេ 99% យើងថា 99% ដោយសារមន្ត្រីអត្រានុកូលដ្ឋានហ្នឹងគាត់ស្រង់ស្ថិតិតាមអត្តសញ្ញាណប័ណ្ណព្រោះអត្តសញ្ញាណប័ណ្ណយើងគ្រប់គ្នាគេសួរទៅកាន់សាសនាអីយើងដាក់ថាពុទ្ធសាសនាអញ្ចឹងគេស្រង់មក 99% ជាងប៉ុន្តែការគោរពបដិបត្តិប្រតិបត្តិនៅក្នុងពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋនិងការស្វែងយល់អំពីពុទ្ធវចនៈយើងនៅតិចបើញាតិញោមដែលអ្នករវល់រឿងរស៊ីផងគ្មានពេលបានទៅសិក្សារៀនសូត្រធម៌អាសខាវិន័យទេណាចាំដល់អាចាស់ជាទូទៅមិនថាអ្នករស៊ីទេជាទូទៅអ្នកស្រុកស្រែក៏ដោយណាពីក្មេងគាត់អត់ចូលទៅរៀនធម៌ទៅស្វែងយល់អំពីពុទ្ធវចនៈឲ្យចេះដឹងយល់ទេណាគាត់ចាំរហូតដល់ចាស់អាយុ70 80បានចូលវត្តដោយសារវ័យគាត់ត្រូវចូលវត្តហើយដល់ចូលទៅចូលតាមគេចូលទៅតាមវ័យខ្លួនឯងវាត្រូវដល់វ័យត្រូវចូលដល់ឲ្យចូលទៅយើងមិនយល់ទៅរៀនធម៌ក៏រៀនលែងចេះអាយុច្រើនណាទៅស្រាប់អីក៏ស្រាប់មិនយល់ណាម្ល៉េះហើយយើងធ្វើបុណ្យមិនសូវចម្រើនបុណ្យកុសលទេព្រោះយើងច្រើនតែដើរខុសឧទាហរណ៍ថាយើងចង់បានបុណ្យបានកុសលដល់មេដាបៃតារបស់យើងនៅយើងអត់ធ្វើបុណ្យដូចញោមទាវអាដាមថ្ងៃនេះទេអ្នកខ្លះមិនយល់ទៅចំណងគ្នាទិញរបស់របរមកសែនព្រេងបួងសួងសុំឲ្យអ្នកម្ដាយលោកឪពុកមកទទួលផលនឹងទៅវិញឃើញទេណាដោយសារអីដោយសារយើងអត់យល់ប៉ុន្តែដល់ពេលយើងយល់ទៅណាយើងសិក្សាឲ្យជ្រៅទៅយើងយល់ថាអូការបួងសួងការបន់ស្រន់ការសែនព្រេងនេះជាការឥតផលទៅទេព្រះអង្គលោកសម្ដែងអញ្ចឹងមិនបានព្រះលោកសម្ដែងអញ្ចឹងមកលើកជាឧទាហរណ៍ងាយងាយញោមស្រាប់មួយញោមយល់ឧទាហរណ៍ថាកូននៅភ្នំពេញម៉ាក់នៅបាត់ដំបងថ្ងៃហ្នឹងកូនខែមន់សន្តរដូវនឹកម៉ាក់នឹកប៉ានៅបាត់ដំបងអញ្ចឹងទិញចេកមួយស្និតមកដាក់នៅលើហឹងនៅផ្ទះខ្លួនឯងនៅពេញនេះហើយដុតធូបប្រាប់ម៉ាក់អើយម៉ាក់ខែមន់សន្តរដូវកូននឹកម៉ាក់កូននឹកប៉ាណាម៉ាក់ណាម៉ាក់អញ្ជើញមកពិសាចេកមកដុតលធូបនៅលើហឹងនៅផ្ទះនោះហើយម៉ែនៅបាត់ដំបងនោះមើលទៅឆ្អែតទេញោមឆ្អែតអត់អត់ទេហ្នឹងវិធីសាស្ត្រទី1វិធីសាស្ត្រទី2យើងអត់ធ្វើអញ្ចឹងទេយើងទិញចេកមួយស្និតហ្នឹងមកយើងហៅតាក់ស៊ីមកឬម៉ូតូដប់មកប្រាប់តាក់ស៊ីប្រាប់ម៉ូតូដប់ថាណែតាក់ស៊ីឯងយកចេកមួយស្និតហ្នឹងទៅជូនម្ដាយខ្ញុំនៅបាត់ដំបងលេខទូរស័ព្ទរបស់គាត់ប៉ុណ្ណេះផ្ទះរបស់គាត់ប៉ុណ្ណេះគាត់មានឈ្មោះចេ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 ះទីហោណាតើវិធីសាស្ត្រទី1ដល់ឬវិធីសាស្ត្រទី2ដល់ទី2បាទយ៉ាងណាមិញអាត្មាលើកជាឧទាហរណ៍នេះឧបមារបៀបដូចញោមធ្វើរាល់ថ្ងៃនេះការបន់ស្រន់ការបួងសួងការសែនព្រេននេះមិនខុសអ្វីពីយើងទិញចេកមួយស្និតដាក់នៅលើហឹងហើយដុតធូបហៅឲ្យគាត់មកហូបទេគាត់អត់ដឹងឮទេតែបើយើងធ្វើបុណ្យផ្ញើជាមួយលោកអ្នកដែលមានសិលមានប្រសង់មានចាស់ព្រឹទ្ធាចារ្យនេះបុណ្យកុសលនឹងស្មើនឹងយើងផ្ញើតាមតាក់ស៊ីឬផ្ញើតាមម៉ូតូដប់អញ្ចឹងកូនចៅប្រុសស្រីសួរទៀតលោកគ្រូមួយផ្ញើទៅអ្នករស់ហើយមួយទៀតផ្ញើអ្នកស្លាប់ផ្ញើអ្នករស់ផ្សេងអ្នកស្លាប់ផ្សេងមិនអាចដូចគ្នាទេតាសាធូវាមិនដូចគ្នាទេផ្ញើមកអាត្មានេះមិនមែនអាត្មាអ្នកនាំទៅទេ អ្នកមិនប្រសងគ្រប់ព្រះអង្គអ្នកនាំទៅទេជូនម្ដាយយើងអ្នកដែលស្លាប់ទៅទេផ្ញើអ្នករស់មនុស្សអ្នករស់ដូចគ្នានាំទៅចង់ដល់ផ្ញើឲ្យអ្នកស្លាប់អ្នកណាអ្នកនាំទៅញោមម្ចាស់អាត្មាថាអត់ទេណាយើងសូត្រធម៌យើងដឹងហើយអ្នកណាអ្នកនាំញោមទេវតាគេអ្នកនាំព្រោះយើងប្រែយ៉ាងកេញយើងដឹងហើយកម្មជាកុសលឯណាដែលជាការឥតសៅមងយើងខ្ញុំបានកសាងតាមផ្លូវកាយវិចារចិត្តកុសលទាំងអស់នោះអាចជួយដោះជួយបង្ខិតនាំសត្វឲ្យជាប់ចិត្តស្ថិតនៅនីឋានឧត្តមសត្វណាមានសញ្ញាមនុស្សទេវតាឬមួយព្រមដែលមានសត្វតូចធំព្រមទាំងសត្វឥតសញ្ញាសូមបានចំណែកបុណ្យដែលជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងថាកុសលនោះម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងមានន័យតែឆ្ងាយហើយគាត់ស្លាប់ទៅផ្លូវឆ្ងាយហ៎បងសត្វណាឆ្ងាយអស់ចាពុំបានដឹងសូមទេវតាទៅប្តឹងនាំដំណឹងយ៉ាងនេះថាឃើញទេបងគាត់ជាអ្នកនាំបុណ្យកុសលទៅរីញោមប្រគេនមកអាត្មាអាត្មាជាកសិនសាក់សីរស់អ្នកដឹងឮថាញោមបានធ្វើបុណ្យបំពេញទានថ្ងៃហ្នឹងហើយអញ្ចឹងទេវតាគេអ្នកនាំទៅបើញោមអត់បានធ្វើបុណ្យស្មើនឹងយើងអត់បានទិញចេកហ្នឹងយកមកបានអីផ្ញើគេមែនទេអត់មានអីផ្ញើទៅទេតើយើងទៅទិញចេកហ្នឹងសិនបានអាចផ្ញើតាមតាក់ស៊ីបានយ៉ាងណាតើយើងធ្វើបុណ្យជាមួយឧត្តមភេទធ្វើបុណ្យជាមួយអ្នកមានបុណ្យមានកុសលនេះសិនមានសិលមានទាននេះសិនបានយើងអាចផ្ញើបុណ្យកុសលហ្នឹងតាមទេវតាទៅមេដាបិតារបស់យើងបានអញ្ចឹងណាណាងាយងាយមិនពិបាកស្ដាប់ទេមករកវិធីសាស្ត្រពយល់ឲ្យញាតិញោមងាយក្នុងការយល់អញ្ចឹងខំប្រឹងចម្រើនសេចក្តីល្អណាហើយបុណ្យកុសលហ្នឹងបានបុណ្យកុសលច្រើនឬមិនបានច្រើនមិនអាស្រ័យលើធនធានទ្រព្យសម្បត្តិដែលយើងលះទៅអស់ច្រើនឬអស់តិចទេបុណ្យកុសលនេះវាសម្រេចនៅក្នុងចិត្តរបស់យើងដូចព្រះក៏យើងអត់ចាំបាច់ជិះយន្តហោះទៅថ្វាយអង្គមព្រះទៅស្វែងរកព្រះដែរគ្រាន់តែយើងភ្ញាក់ពីដំណេកយើងរលឹកពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋយើងរៀបចូលនិន្ទ្រាចូលសម្រានទៅវិញគ្រាន់តែចិត្តយើងរលឹកពុទ្ធរដ្ឋធម្មរដ្ឋសង្ឃរដ្ឋមិនចាំបាច់ជិះដើររកព្រះទេព្រះកើតនៅក្នុងចិត្តយើងបុណ្យកុសលក៏អត់ចាំបាច់ជិះឡានដើររកបុណ្យដែរបុណ្យវានៅក្នុងចិត្តយើងនៅក្នុងខ្លួនយើងនេះកាលណាយើងប្រព្រឹត្តល្អដោយកាយវិចារចិត្តពេលនោះហើយបុណ្យកុសលរមែងចម្រើនកាលណាយើងនឹករលឹករកព្រះសម្មាសម្ពុទ្ធពេលណានោះហើយព្រះសម្មាសម្ពុទ្ធនៅនឹងមុខយើងពេលនោះតោះណាណាអត់ចាំបាច់ដើរស្វែងរកព្រះអត់ចាំបាច់ដើរស្វែងរកបុណ្យទេហើយបុណ្យក៏អត់ចាំបាច់ណាយើងលះទ្រព្យសម្បត្តិរាប់ម៉ឺនដុល្លារទៅបានបុណ្យដែរសម្បត្តិសួរក្តីណាបុណ្យកុសលញោមមើលព្រះសម្មាសម្ពុទ្ធប្រពអំពីនាងទុរគតទេតាធ្លាប់ស្ដាប់អីញោមអត់ទេអត់លើកបងនាងទុរគតទេតាកើតនៅក្នុងក្រុងសាវត្ថីដំបូងឡើយនាងមានទ្រព្យច្រើនណាស់បើចាំមើលណាបុណ្យយើងអត់ចាំបាច់លះអីក៏បានទ្រព្យសម្បត្តិមិនចាំបាច់លះទ្រព្យច្រើនទេបុណ្យកុសលវាអាស្រ័យនៅនឹងចិត្តរបស់យើងខាងក្នុងកាលណាយើងចេះគោរពបុណ្យយើងចេះចម្រើនសេចក្តីល្អណាបុណ្យកុសលគឺបានច្រើនមិនអាស្រ័យលើទេយវត្ថុទាំងអស់ទេនាងកើតមកមានទ្រព្យសម្បត្តិច្រើនប៉ុន្តែចៃដន្យក្រុងហ្នឹងកើតអហិវេទរោគនាំឲ្យមានជំងឺឆ្លងគ្នាស្លាប់នាងស្លាប់ទាំងម្ដាយស្លាប់ទាំងឪពុកស្លាប់ទាំងប្តីស្លាប់ទាំងកូនស្លាប់អស់នៅសល់តែម្នាក់ឯងហើយអ្នកផ្សេងផ្សេងទៀតគេជំលះទៅនៅក្រុងផ្សេងផ្សេងអញ្ចឹងណាគេភៀសខ្លួនទៅនៅកន្លែងផ្សេងផ្សេងដល់ឡែកនាងទុរគតទេតាអត់ទៅណាទេប្តីស្លាប់ម្ដាយស្លាប់ឪពុកស្លាប់កូនស្លាប់ស្លាប់ចោលទាំងអស់នៅតែម្នាក់ឯងពីដំបូងមានទ្រព្យច្រើនដល់តែស្លាប់អស់ហើយខ្លួនជាស្ត្រីអត់ចេះរកស៊ីអីកាលដែលប្តីនៅរស់ប្តីរកស៊ីចិញ្ចឹមដល់តែពេលប្តីស្លាប់ទៅម្ដាយស្លាប់ទៅឪពុកស្លាប់ទៅចេះតែចាយអាទ្រព្យសម្បត្តិដែលមាននឹងអស់រហូតដល់លុកផ្ទះលុកសម្បែងនឹងចាយអស់ទៀតណាដល់ចាយអស់ទៅខ្លួនឯងជាស្រីលុកអស់ហើយវាមិនដឹងបានអីទីពឹងសម្រាប់ចិញ្ចឹមជីវិតដើរកាន់ត្រឡោកសុំទានតាមសញ្ញាផ្ទះអ្នកដទៃប៉ុន្តែនាងទៅដល់ទីណាគឺដុំដៃដល់ទីហ្នឹងគេអត់ដាក់ឲ្យទេដោយសារអីដោយសារការដែលនាងមានទ្រព្យនាងស្អប់ខ្ពើមអ្នកក្រនាងអត់ចូលចិត្តអ្នកក្រឃើញអ្នកសុំទាននាងអត់ចូលចិត្តដាក់ឲ្យគេហើយនាងស្រីបន្ទោសឲ្យគេថាឲ្យគេកម្មពីវេរានឹងនាំឲ្យពេលដែលនាងធ្លាក់ខ្លួនក្រនាងទៅដល់កន្លែងណាគេអត់ដាក់ឲ្យកន្លែងហ្នឹងគេជេរគេដៀលគេថ្មេះគេទាត់គេធាក់គេដេញគេវាយគេគប់ហើយអាត្មាអានរឿងហ្នឹងមើលទៅសំណោះណាស់កម្មពីវេរាហើយខ្លួនជាស្ត្រីណាញោមដាច់បាយដាច់ទឹកទៅដេកតាមមុខសញ្ញាផ្ទះអ្នកដទៃញោមមើលមនុស្សយើងរាល់ថ្ងៃមានអញ្ចឹងមានអញ្ចឹងទាន់នឹងភ្នែកដែលយើងមើលឃើញកម្មពីវេរាមនុស្សចែកចែកខុសៗពីគ្នាដែលយើងគួរតក់ស្លុតរន្ធត់ក្នុងដំណើរជីវិតរបស់យើងនេះដែលយើងបានកើតមកមានធនធានទ្រព្យសម្បត្តិមានយសសក្តានៈទូនីតិមានរូបសម្បត្តិមានអ្វីអ្វីគ្រប់សពបែបយ៉ាងអ្នកខ្លះថាមានដោយសារប្រឹងដោយសារធូបត្រូវតែប្រឹងព្រះលោកសម្ដែងហេតុអតីតរួមផ្សំនឹងបច្ចុប្បន្នបើយើងប្រឹងតែបច្ចុប្បន្នគ្មានផលពីអតីតទោះបីជាយើងប្រឹងពេញមួយជីវិតក៏អត់ទៅណារួចដែរមែនទេមើលអ្នកខ្លះប្រឹងដូចយើងអញ្ចឹងមួយថ្ងៃមួយថ្ងៃគ្មានពេលដេកទេតែទីបំផុតការប្រឹងរបស់គាត់រតែខោទ្របខ្លួនមិនមានមែនទេដោយសារអីហើយអ្នកខ្លះក្រទេគ្រាន់តែគេដាក់ទៅបុណ្យកុសលនោះវាជ្រុំជ្រែងផងដាក់ត្រូវកើតដុះឡើងឯងអញ្ចឹងរួមផ្សំគ្នាអតីតរួមផ្សំជាមួយបច្ចុប្បន្ននឹងផងប៉ិនមិនឲ្យប្តីផ្ដួលទៅខាងណាមួយទេប្តីផ្ដួលទៅខាងណាមួយទេគ្រាន់តែថាវាផ្សំគ្នាហេតុពីរហ្នឹងបច្ចុប្បន្នក៏ត្រូវប្រឹងហើយនឹងផលអតីតរួមផ្សំគ្នាផងនិយាយពីរឿងយើងនេះអានរឿងហ្នឹងហើយសំណោះណាញោមសំណោះពីពាវេរា ខ្លួនជាស្ត្រីដើរសុំគេគេមិនដាក់ឲ្យដាច់បាយដាច់ទឹកហើយត្រូវគេជេរគេស្ដីគេថាគេទាត់គេធាក់រត់ពីកន្លែងមួយទៅកន្លែងមួយទៅផ្ទះគេសំបីតាដេកនៅយ៉ាប់ផ្ទះក៏គេមិនឲ្យដេកនៅយ៉ាប់ផ្ទះគេគេថាចង្រៃណាអញ្ចឹងគេដេញទាត់ធាក់អញ្ចឹងទៅរត់ទៅកន្លែងផ្សេងផ្សេងជួនកាលទៅដេកនៅសញ្ញាតាមផ្លូវក្បែរសម្រាមក្បែរកំណរសម្រាមភ្នុកសម្រាមរើសរបស់នៅក្នុងសម្រាមនឹងស៊ីដើម្បីចិញ្ចឹមជីវិតដល់តែថ្ងៃមួយដាច់បាយ3ថ្ងៃហើយណាដើរលែងរួចហើយមកដេកនៅមុខសញ្ញាផ្ទះមនុស្សម្នាក់មនុស្សហ្នឹងព្រលឹមឡើងភ្ញាក់ពីដំណេកមកបើកទ្វារមកឃើញនាងទុរគតទៅតានៅមុខផ្ទះកើតសេចក្តីអាណិតរត់ចូលទៅក្នុងចង្ក្រានប៉ើងឆ្នាំងទៅឃើញបាយកកម្ដុំសល់បាយកកម្ដុំព្រោះបលឹមឡើងមានពីណាគេតាន់ដាំអីសល់អាបាយកកពីល្ងាចគេហូបហើយយកអាបាយក្តាំងម្ដុំហ្នឹងតម្លាក់ចូលត្រឡោករបស់នាងគ្រាន់តែបើកភ្នែកឡើងឃើញបាយកកនៅក្នុងត្រឡោកហ្នឹងដៃនឹងញ័រទៅត្រឹកព្រោះវាដាច់បាយ3ថ្ងៃហើយបងលើកតាំងញ័រហ្នឹងលើកបំរុងនឹងប៉មនៅក្នុងមាត់ដាក់ចូលក្នុងមាត់ពូឃ្លានក្នុងខណៈហ្នឹងព្រះបច្ចេកពុទ្ធលោកទៅតែចេញពីសមាបត្តិថ្មីថ្មីលោកប្រមាលមើលអបនិស្ស័យសត្វឃើញនាងទុរគតទៅតាមាននិស្ស័យចឹងលោកក្រងស្បង់ជីវរសំដែងបដិហាត្រង់បាតមកហោះវឹងមកប្រតិឋាននៅមុខនាងនឹងតន់លើកបាយដាក់ដល់ក្នុងមាត់ទេគ្រាន់តែនាងលើកដុំបាយក្តាំងនឹងដាក់បំរុងងើយលើកនឹងដាក់មាត់គ្រាន់តែងើយមកឡើងឃើញព្រះបច្ចេកពុទ្ធលោកឈរនៅពីមុខនាងចាប់ផ្ដើមគិតស្រក់ទឹកភ្នែកហើយពិចារណាថាអូអញណាពេលនេះបន់មកដល់ហើយតើអញចាំពេលណាទៀតហេតុតែបន់កុសលរបស់អញសន្សំមិនល្អបានជាត្រូវឲ្យអញមកទទួលផលលំបាកតោកយ៉ាកវេទនាដូច្នេះចោះអ្នកដតីទៀតគេជាមនុស្សដូចខ្ញុំដែរហេតុអីក៏គេមិនវេទនាដូចខ្ញុំហើយខ្ញុំមិនមែនធ្លាប់កើតមកក្រទេខ្ញុំកើតមកមានទ្រព្យខ្ញុំកើតមកមានប្តីខ្ញុំកើតមកមានម្ដាយខ្ញុំកើតមកមានឪពុកខ្ញុំកើតមកមានបងមានប្អូនមានកូនមានចៅតែហេតុអីកម្មពីវិរិយឲ្យខ្ញុំព្រាត់ប្រាសទាំងអស់បែកបាក់អ្វីអ្វីទាំងអស់នេះហើយជាកម្មហើយឲ្យខ្ញុំស្រេកឃ្លានលំបាកតោកយ៉ាកវេទនាដូច្នេះខ្ញុំសុកចិត្តស្រេកឃ្លានដាច់ខ្យល់ស្លាប់តែខ្ញុំមិនឲ្យស្រេកឃ្លាននៅពេលខាងមុខតទៅទៀតទេខ្ញុំសុកចិត្តដាច់ខ្យល់ស្រេកឃ្លាននៅថ្ងៃនេះបច្ចុប្បន្ននេះតែមិនឲ្យស្រេកឃ្លាននៅអនាគតជាតិដូចពេលហ្នឹងទៀតនាងចង់បញ្ជាក់មានន័យតែអញ្ចឹងណាចឹងនាងសុកចិត្តអាត្រេកឃ្លានអត់បាយ3ថ្ងៃហើយយកបាយក្តាំងហ្នឹងទាំងញ័រតត្រឹកហ្នឹងទៅដាក់បាតព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធទទួលណាបាទទួលបាយក្តាំងណាបាយក្តាំងដោយតណ្ហៃភាពអាបាយក្តាំងសល់ពីគេទៀតព្រះអរហន្តលោកទទួលអត់រើសទេឲ្យតែទឹកចិត្តសទ្ធាជ្រះថ្លាសត្វណាដែលមាននិស័យលោកត្រូវតែប្រោសចឹងលោកទទួលដោយតណ្ហៃភាពឲ្យលោកសម្ដែងតែអិច្ចតាំងបត្តិតាំងតមហង្ខបមេវសមិច្ចតុសេចក្តីសច្ចាប្រាថ្នារបស់នាងយ៉ាងណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នារបស់នាងចុះគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងហើយនាងទទួលដោយតណ្ហៃភាពទៅសាធុសាធុសាធុបាន3ដងវាស្រេកឃ្លានពេកទៅដាច់ខ្យល់ស្លាប់ក្នុងខណៈហ្នឹងព្រោះដាច់បាយ3ថ្ងៃហើយគេទាត់គេធាក់វាច្រើនណាលើសលប់ណាស់ហើយចឹងក្តាច់ខ្យល់ពេលហ្នឹងស្លាប់ពីពេលហ្នឹងគ្រាន់តែដាច់ខ្យល់ភ្លាមសោយសម្បត្តិទឹកនៅក្នុងស្ថានតាវតឹងដូរសម្បត្តិតាវតឹងបានណាមិនធម្មតាទេបាយក្តាំងមួយដុំយើងអាចដូរសម្បត្តិតាវតឹងបានសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកជាទេពតិតាមានរូបសម្បត្តិស្អាតមានចរិយាសម្បត្តិខុសពីទេពតិតាដតីដតីហើយនិយាយពីអភរណៈនិងរបស់ផ្សេងផ្សេងទៀតគឺកើតឡើងអស្ចារ្យជាងទេពតិតាដតីព្រោះនាងសច្ចាថាកើតជាតិណាណាកុំឲ្យនាងខ្ញុំអត់ឃ្លានដូចជាតិណាចឹងពេលដែលនាងទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកក៏មានធនធានទ្រព្យសម្បត្តិកើតឡើងជាអភរណៈទឹកហ្នឹងគឺកើតឡើងខុសពីទេពតិតាដតីអស្ចារ្យណាស់មកកាត់សេចក្តីនៃរូបមកវិញរួមមកកន្លែងយើងនេះវិញចង់បញ្ជាក់ថាបុណ្យកុសលញោមមើលអត់ចាំបាច់លះរាប់ម៉ឺនដុល្លារទេគ្រាន់តែយើងលះតែបាយក្តាំងម្ដុំពេលខ្លះតែទឹកចិត្តយើងខាងក្នុងវាសស្អាតណាស្អាតក្នុងបុណ្យកុសលយើងអាចដូរសម្បត្តិសួរបានបុណ្យកុសលចម្រើនពេញលេញពេញលេញប៉ុន្តែបើសិនជាយើងរះអស់រាប់ម៉ឺនដុល្លារមែនតែយើងអត់មានសេចក្តីគោរពក្នុងបុណ្យកុសលបុណ្យកុសលនឹងអត់សូវបានច្រើនទេមកឃើញបច្ចុប្បន្នអញ្ចឹងមានច្រើនទៅកន្លែងខ្លះញោមគ្រាន់តែឡើងដល់លើក្រែម្ចាស់បុណ្យខ្សត់ប្រាប់អាចារ្យអាចារ្យអាចារ្យឲ្យលោកទេសលឿនតិចណាអាចារ្យណាបាទហ្នឹងហើយយើងនេះមិនតាន់បានអ្នកម៉ូក៏ចាប់ក្បាលមិនក៏អ្នកម៉ូតាសៈចាំមកកេះបាច់និគុណនិគុណទេសលឿនអកកដងគេជួលមកអស់2 3000ហ្នឹងហើយណាហ្នឹងហើយតិចទៀតលខោនគេលេងដល់ម៉ោងលខោនគេដល់ម៉ោងអកកដងគេឃើញទេអាហ្នឹងដែលយើងមកចេះតែគិតថាណែយើងធ្វើបុណ្យដើម្បីអីដើម្បីបានបុណ្យឬក៏ដើម្បីសប្បាយហើយបើថាដើម្បីសប្បាយមិនខ្វះទេពេលវេលាសប្បាយតែមួយឆ្នាំឬ2ឆ្នាំយើងធ្វើបុណ្យម្ដងនេះយើងទុកពេលវេលាមួយថ្ងៃហ្នឹងសម្រាប់បុណ្យមែនទេយើងលះបង់ពេលវេលាមួយថ្ងៃហ្នឹងសម្រាប់បុណ្យសម្រាប់បុណ្យកុសលណានឹងចឹងណាណាចឹងញោមមើលនាងទុរគតអធិតាមានលះបង់អីច្រើនចឹងញាតិញោមណាចង់បានទៅឋានសួគ៌ដូចនាងទេពធិតានឹងខ្លះចង់ទៅឋានលើទេញោមចង់ហ៎ចង់បើចង់ស្អែកឡើងដាំបាយណាអាតុនតុនដួសហូបគ្នាយើងអស់ទៅអីដួសដល់បាយក្តាំងនឹងមកស្រាក់ប្រគេនដូចគុណតានៅចិត្តនេះទេបងណាហ្នឹងហើយអឺបងមិនចង់បញ្ជាក់ចឹងទេចង់មានន័យថាបើសិនយើងនឹងវាអត់ បើវាអត់សោះណាវាអត់ដូចនាងនោះអញ្ចឹងណារបស់អីក៏យើងអាចយកទៅបានលើកលែងតែសាច់10យ៉ាងក្រៅពីសាច់10យ៉ាងហ្នឹងយើងយកស្អីទៅក៏បានព្រះលោកអនុញ្ញាតណាអត់តោះខុសអីទេអញ្ចឹងទានរបស់យើងនេះវាអាស្រ័យណារួមផ្សំជាមួយនឹងទឹកចិត្តរបស់យើងខាងក្នុងណាបុណ្យកុសលហ្នឹងវាអញ្ចឹងចឹងយើងខំប្រឹងដែលអាត្មាបញ្ជាក់អំបញ្ញមិញថានៅចូលកោធរយើងវិញតិចទៀតអាចចប់មិនវែងទេព្រោះ38នាទីហើយណា45នាទីចុះចប់ទេ5 6នាទីទៀតព្រោះមើលទៅញាតិញោមក៏មិនជាប្រកែអង្គុយអីដែរនិយាយពីយើងមលុបអ្វីមិនប្រសើរស្មើនឹងមលុបពធត្រជាក់អ្វីមិនប្រសើរស្មើនឹងត្រជាក់ផ្លូវចិត្តមានអ្វីមិនប្រសើរស្មើនឹងយើងមានសទ្ធាមានទឹកចិត្តនេះល្អណាស់យើងក្រមែនទ្របតែបើយើងមានចិត្តលោកឧបមាប្រៀបហាក់បីដូចជាទឹកម្ដងដងវាចេញមកតិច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 ប៉ុន្តែទឹកម្ដងដែលចេញមកតិចតិចវាអាចចិញ្ចឹមអ្នកភូមិពីរបីភូមិរស់ដោយសារទឹកចេញតិចតិចហ្នឹងបានមែនទេញោមណាធ្លាប់រស់នៅស្រុកស្រែដឹងណាយើងរស់ដងទឹកម្ដងព្រលឹមឡើងយើងនាំគ្នាឡើងទៅដងពីរបីភូមិម្ដងតែមួយហើយចេញតិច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 អាចចិញ្ចឹមយើង3 4ភូមិឲ្យរស់បានលោកឧបមាថាបុគ្គលដែលមានទ្រព្យតិចប៉ុន្តែមានទឹកចិត្តនេះចេះចែករំលែកលោកឧបមាដូចជាទឹកម្ដងប៉ុន្តែបើសិនជាយើងមានទ្រព្យប៉ុន្តែបើយើងក្រចិត្តលោកឧបមាដូចទឹកអីណាដូចទឹកសមុទ្រហ្នឹងហ่าសមុទ្រមានច្រើនណាស់មិនមែនដូចទឹកម្ដងទេគ្មាននរណាអាចទៅវាស់ទំហំជម្រៅនៃទឹកសមុទ្រថាមានប្រមាណលីត្របានទេច្រើនហួសវិស័យប៉ុន្តែយើងគ្រប់គ្នាណាទោះបីជាមនុស្សនិងសត្វស្រេកឃ្លានលំបាកយ៉ាងណាក៏ដោយគ្មាននរណាទៅក្រេបទឹកហ្នឹងដើម្បីចិញ្ចឹមជីវិតបានទេមែនទេយ៉ាងណាមិញបុគ្គលដែលមានទ្រព្យហើយគ្មានចិត្តបុគ្គលដែលនៅជុំវិញខ្លួនមិនអាចរស់ទោះបីជាកើតសេចក្តីទុក្ខលំបាកវេទនាយ៉ាងម៉េចក៏អត់អាចទៅអាស្រ័យជាមួយបុគ្គលនោះបានចឹងយើងរៀនរស់ដូចទឹកម្ដងរៀនរស់ធ្វើចិត្តយើងដូចជាទឹកម្ដងក្រអ្វីមិនប្រសើរស្មើនឹងក្រផ្លូវចិត្តអូញោមទាវអាដាមមិនខិនជួយមកដែរបងនៅក្រៅបងណាងួនធួនបងណាហ្នឹងហើយបងនៅស្ដាប់ធម៌យើងទៀតបងហ្នឹងចូលយើងនេះមលុបអ្វីមិនប្រសើរស្មើនឹងមលុបពធមកមានអនុស្សាវរីយ៍ជាមួយញោមប្រុសច្រើនញោមបានជួបគាត់ទៅចេះរំលឹកបន្តិចទៅបងព្រោះកាលដែលញោមអាដាមគាត់នៅមានអនុស្សាវរីយ៍មួយគាត់ច្រើនណាស់ណាគាត់ធ្លាប់ជួយជ្រោមជ្រែងអាត្មាគ្រប់បែបយ៉ាងណាការគាត់នៅរស់រៀនមានជីវិតណាចូលធ្វើការងារចូលអីគ្រប់សពទាំងអស់ចូលជឿច្រើនគាត់មានឧបការៈច្រើនជាមួយគាត់អនុស្សាវរីយ៍ច្រើនណាយកចូលរឿងយើងនេះអញ្ចឹងក្រអ្វីមិនប្រសើរស្មើនឹងក្រផ្លូវចិត្តហើយអាត្មាបញ្ជាក់ថាមានអ្វីមិនប្រសើរស្មើនឹងមានសទ្ធាទ្រព្យអ្វីមិនប្រសើរស្មើដោយអរិយទ្រព្យណាកាយនេះស្រណុកអ្វីមិនប្រសើរស្មើនឹងកាយនឹងយើងឈប់ធ្វើអំពើអាក្រក់តោះនេះញោមទោះបីជាកាយយើងឥឡូវនេះយើងសម្រាននៅសាឡុងសម្រាននៅលើពូកមានខ្ញុំបំរើគុកដៃគុកជើងកាយនេះលោកមិនឲ្យឈ្មោះថាសណុកទេបើសិនជាកាយយើងដេកលើពូកមែនប៉ុន្តែយើងចេញពីលើពូកទៅណាយើងទៅប្រព្រឹត្តធ្វើនៅអំពើអាក្រក់ឬយើងធ្លាប់ធ្វើនៅអំពើអាក្រក់ពីមុនមកយើងមកដេកលើពូកក៏យើងនៅអត់សុខដែរមែនទេអ្នកដតីមិនដឹងតែខ្លួនយើងយើងដឹងពងអាដេកដេកចាប់ដើមគិតអូអញដឹងថ្ងៃណាគេចាប់អញដាក់គុកដើរខាងក្រៅសោះអ្នកដតីអត់ដឹងគ្រាន់តែកលេសឃើញប៉ូលីសឃើញអីចាប់ដើមភ័យភ្នែកនៅកញ្ចឹងកអាខ្លួនឯងវាធ្លាប់ធ្វើអំពើអាក្រក់ឃើញទេចឹងលោកចង់បញ្ជាក់ថាមានកាយស្រណុកអ្វីមិនប្រសើរស្មើនឹងកាយនឹងយើងឈប់ធ្វើអំពើអាក្រក់បាបបញ្ចវរិយផ្សេងផ្សេងលួចឆក់ប្លន់កັບកេងប្រវាញ់ចំណែនប្រចាំឈ្នាននេះគ្នាណាចឹងកាលណាកាយយើងឈប់ធ្វើអំពើអាក្រក់ហើយទោះបីជាយើងដេកនៅលើអានាបក៏យើងមានសេចក្តីសុខដែរដូចជាចាស់ចាស់នៅតាមស្រុកស្រែញោមមើលជីវភាពរបស់គាត់មិនមានច្រើនទេណាមានទ្រព្យសម្បត្តិតិចតួចណាស់មួយថ្ងៃចូលយ៉ាងច្រើន2000លុយខ្មែរប៉ុន្មានមើលទៅរបៀបរស់នៅរបស់គាត់សុខណាស់ញោមទោះបីជាគាត់ហូបប្រហុកតែគាត់ហូបដោយមានឲ្យជារសឆ្ងាញ់មានន័យថាគាត់ហូបដោយមិនសៅមងចិត្តដោយអត់មានភ័យព្រួយណាដោយអត់មានសម្ពាធផ្លូវចិត្តប៉ុន្តែបើយើងធ្លាប់ធ្វើអាក្រក់មកហូបឆ្ងាញ់ដែលបានមកដោយសារធ្វើអាក្រក់ទោះបីជាយើងហូបឆ្ងាញ់ក៏យើងមានសម្ពាធណាមិនមានឲ្យជារសហើយអ្នកស្រែសុកមែនញោមនិយាយពីមើលទៅសេចក្តីសុខរបស់គាត់សុកមែនអត់សូវមានទេទ្រព្យប៉ុន្តែមានអីច្រើនទ្រព្យមិនសូវមានទេប៉ុន្តែមានតកូនក៏ហ្នឹងហើយមានតកូនហើយអត់សូវរវល់អីទេមើលអ្នកស្រែគាត់ធ្វើតែស្រែហើយគឺចប់ណាប្តីទៅដល់ប្តីប្រពន្ធទៅគាត់ទៅប្រពន្ធគាត់រវល់មែនប៉ុន្តែប្តីនេះធ្វើស្រែហើយណាពេលថ្ងៃហូបបាយហើយរវល់ពីថ្ងៃពីព្រឹកទៅល្ងាចដែរប៉ុន្តែរវល់នោះនៅទៀមកាហ្វេនៅមើលវាយបុកទៅអាកូននោះទៅឲ្យកូនវាយបាល់ទាត់បាល់ទៅម៉ែនេះនៅដល់ម៉ែទៅបើមិនសិនហូបបាយហើយមិនធ្វើអីទេអង្គុយញិចចៃឲ្យកូនចូលទៅបើមិនចឹងទេជុំគ្នាណានិយាយដើមគេទៅបើមិនចឹងទេអង្គឌូទៀងលែនកតេអញ្ចឹងទៅទីហោគាត់រវល់ដូចគ្នាដែរប៉ុន្តែរវល់រឿងមួយដែលណាខុសប្រកក្តីហ្នឹងណាណានិយាយនេះនិយាយពីជីវិតពិតណាណាឲ្យយើងចេះពិចារណាបង ប៉ិនសម្រាប់អ្នកមានគេរវល់រឿងផ្សេងរវល់រឿងផ្សេងប៉ិនតែទោះបីជាគាត់ក្រតែគាត់មានសេចក្តីសុខផ្លូវចិត្តអ្វីដែលអាត្មាចង់បញ្ជាក់គ្រឹះចម្បងគឺមានន័យថាយើងក្រមែនតែយើងក្រដោយសច្ចរិតម្លោះហើយយើងមានសេចក្តីសុខផ្លូវចិត្តព្រោះមានសេចក្តីសុខផ្លូវចិត្តណាកាយស្រណុកអ្វីមិនប្រសើរស្មើនឹងកាយនឹងឈប់ធ្វើអំពើបាបណាឈប់ធ្វើអំពើបាបហ្នឹងហើយនិយាយពីរឿងថាសម្រានពូកសម្រានអីចឹងមានអ្នកនៅព្រៃវែងគាត់សុំសិល8ថ្ងៃហ្នឹងហើយគាត់ទឹមទៅសុំថ្ងៃលើកដំបូងគាត់សួរទេមកសួរណាអាចារ្យគេថាសុំសិល8អត់ឲ្យដេកពូកទេឲ្យដេកតែនៀបថ្ងៃសិលព្រោះវាមានសិក្ខាបទមួយសិក្ខាបទត្រង់ណាណាអុចាសយនមហាមែនទេសយនាព្រះលោកសម្ដែងទីសេនាសនៈពោះពោះប្រមាណចឹងមានន័យថាគាត់អត់យល់ដែរគាត់បញ្ជាក់ប្រាប់គេប្រាប់អាគ្នាអ្នកមិនដែលសុំសិលអីតែសុំសិលថ្ងៃទី1ដល់គេប្រាប់មិនធ្វើតាមគេប៉ិនមុននឹងធ្វើគាត់ទេមកសួរអាត្មាលោកគ្រូកណាទៅវត្តសុំសិល8ថ្ងៃដំបូងហើយអាចារ្យថាសុំសិល8បាយល្ងាចក៏អត់ណាបាយល្ងាចវាអត់មែនហើយប៉ុន្តែអត់ឲ្យដេកពូកនេះទាស់អីព្រះលោកថាមិនឲ្យដេកពូកមែនអីអូណាទីសេនាសនៈខ្ពស់ហួសប្រមាណគាត់ថាអញ្ចឹងបាទអាត្មាថាញោមអាយុប្រមាណថា79ហើយចេះយាយអាយុប្រមាណ82អើចឹងបើមានកម្លាំងលើករាល់ថ្ងៃទៅញោមលើកដាក់រាល់ថ្ងៃហ្នឹងទៅព្រោះ72 79 82ទៅហើយណាมันសំខាន់លើយើងសម្រានពូកឬមិនសម្រានពូកទេសិក្ខាបទហ្នឹងវាអត់មានសៅម៉ងត្រង់យើងសម្រានពូកទេតើនេះតិចទៅសុំសិល8ណាអត់ហ៊ានសម្រានពូកអត់តោះទេញោមបងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដៅទីសេនាសនៈខ្ពស់ហួសប្រមាណនេះចង់បញ្ជាក់ថាចិត្តយើងនេះសម្រាននៅលើក្រែក៏ដោយតែបើចិត្តយើងនេះជាប់ចម្ពាក់នៅក្នុងលោកធម៌ជ្រើបជ្រួលកន្លែងយើងសម្រានបិទរូបណាមិនល្អនាំឲ្យប៉ះពាល់ដល់ផ្លូវអារម្មណ៍យើងមិនបានអប់រំចិត្តបានល្អអញ្ចឹងមានន័យថាយើងចង់យើងសម្រានកន្លែងណាក៏ដោយសំខាន់ផ្លូវចិត្តយើងអប់រំបានល្អណាហ្នឹងអញ្ចឹងណាអត់តក់ខុសអីទេអត់តក់ខុសអីទេហើយអាត្មាចង់តែឆ្លើយសំណួរទេព្រោះញាតិញោមមានសំណួរអាចដោះស្រាយសំណួរទៅចំទឹកចិត្តញាតិញោមបើមានសំណួរសួរបានបើសួរឆ្លើយមកសំណួរពីរសំណួរចាប់ថតែម្ដងមានសំណួរអីទេហ៎ញោមចង់សួរអីចង់សួរអីអាចសួរបានបើកឱកាសឲ្យសួរបងណាមុនចប់ធေါ်ឲ្យបើអត់សួរទេអេវ៉ាំងហើយមានន័យតែចេះអស់ហើយអញ្ចឹងបាច់ទេទៀតទេអត់មានអ្នកឆ្ងល់អីទេចប់ធေါ်ប៉ុណ្ណឹងចាំជួបគ្នាថ្ងៃក្រោយទៀតណាខំប្រឹងសន្សំបុណ្យកុសលស្ដាយដំណើរជីវិតរបស់យើងនេះញោមត្រូវពិចារណាថាមួយម៉ាត់ទៀតចុះឥឡូវនេះយើងប្រៀបឧបមាប្រៀបហាក់បីដូចជាថ្ងៃដែលរះមកហើយរៀបតែនឹងលិចទៅវិញហើយវ័យប្រហែលយើងគ្រប់គ្នាប្រហែលញាតិញោមគ្រប់គ្នាណាចាប់ពីអាយុ60ឡើង70ឡើងលោកឧបមាថាថ្ងៃហ្នឹងវារះមកហើយរៀបតែនឹងលិចទៅវិញស្មើនឹងម៉ោង5ម៉ោង6រៀបតែនឹងលិចទៅវិញហើយប៉ុន្តែធ្វើម៉េចកុំឲ្យវាលិចហើយអត់បានរះមកម្ដងទៀតថ្ងៃវាលិចទៅហើយវារះមកម្ដងទៀតលិចហើយរះទៀតព្រះលោកសំដែងតែស្លាប់កើតស្លាប់កើតប៉ុន្តែធ្វើម៉េចកុំឲ្យកើតអត់បានមកជាមនុស្សម្ដងទៀតតើណាកុំឲ្យរះម្ដងហ្នឹងជាព្រះអាទិត្យប៉ុន្តែរះមកម្ដងទៀតដូរជាប្រចាំណាចង់មានន័យថាបើរះមកជាព្រះអាទិត្យថែរក្សាខ្លួនឯងឲ្យនៅជាព្រះអាទិត្យមានន័យថាយើងបានកំណើតជាមនុស្សថែរក្សាពូជមនុស្សខ្លួនឯងឲ្យបានកើតមកម្ដងជាតិជាមនុស្សកុំឲ្យមកម្ដងទៀតមិនមែនជាមនុស្សទៅអីផ្សេងក្រៅពីមនុស្សយើងឃើញរាល់ថ្ងៃហើយបើកើតជាមនុស្សក៏មិនពេញលក្ខណៈដោយសារខ្វះបុណ្យកុសលចឹងយើងខំប្រឹងវិចខំប្រឹងស្ពីដូចយើងខំប្រឹងវិចលុយកាក់ប្រាក់កាសនឹងយើងខំណាស់មកមើលទៅយើងរាល់ថ្ងៃយើងខំគ្រប់គ្នាវិចប៉ុន្តែយើងអត់ដែលបានពិចារណាថាទោះបីជាយើងសន្សំនឹងវិចបានច្រើនប៉ុណ្ណាក៏ដោយលុយ22000លានដុល្លារនៅក្នុងកុងពេលដែលយើងទៅ2លានវានៅតែ2លានវេលាយើង10កន្លែងវានៅតែ10កន្លែងហ្នឹងកវលយើងនៅនឹងតិចមកតឡឹងហ្នឹងវានៅតែមកតឡឹងហ្នឹងណាអ្នកដែលទៅគឺយើងណាបើយើងទៅមុនប្តីនៅតែប្តីបើប្តីទៅមុនប្រពន្ធនៅតែប្រពន្ធកូននៅតែកូនឃើញទេយើងទៅតែខ្លួនយើងម្នាក់គត់ហើយទៅខ្លួនតទេចេះចឹងហើយបានចាស់បុរាណគាត់មានទម្លាប់ល្អមួយនៅពេលដែលមានមនុស្សស្លាប់ប៉ុន្តែឥឡូវគេលែងធ្វើទម្លាប់អស់ហ្នឹងពីមុនបើមានមនុស្សស្លាប់អាចារ្យយោគីគាត់សួរកូនចៅថាតើលោកយាយឬក៏លោកតាហ្នឹងកាលគាត់នៅរស់គាត់ស្រឡាញ់អីជាងគេបើថាស្រឡាញ់ខោស្រឡាញ់អាវមកសម្រាប់ហ្នឹងអាចារ្យយកខោអាវហ្នឹងទៅដាក់ឲ្យគាត់បើថាស្រឡាញ់កវលអាចារ្យយកកវលហ្នឹងទៅញុកដល់ក្នុងមាត់គាត់បើថាស្រឡាញ់ជាតិអាចារ្យយកជាតិញុកដាក់ដល់មាត់របស់គាត់ហើយសួរថាយកដាក់ដល់ក្នុងមាត់សពហ្នឹងថាដាក់ឲ្យសពហ្នឹងឬដាក់ឲ្យអ្នកណាមិនមែនដាក់ឲ្យសពនឹងទេទំនៀមទម្លាប់ចាស់បុរាណគាត់ចង់ពយល់យើងអ្នកនៅរស់នេះឲ្យពិចារណាថាមើលក៏យាយកតាកដែលគាត់ស្រឡាញ់កវលនឹងណាស់ស្រឡាញ់ជាតិនឹងណាស់តែទីបំផុតទៅសំបីតែគេយកមកដាក់ដល់ក្នុងមាត់ក៏គាត់អត់ដឹងអត់ឮគេយកទៅណាក៏គាត់លែងដឹងលែងឮណាឲ្យយើងចេះពិចារណាចឹងពិចារណាចឹងសង្វេគតក់ស្លុតរន្ធត់ក្នុងដំណើរជីវិតរបស់យើងតើយើងទីពឹងអីក្រៅអំពីបុណ្យកុសល ណាអត់មានអីក្រៅអំពីគុណតម្លៃនៃសេចក្តីល្អនឹងទេយើងសន្សំគុណតម្លៃនៃសេចក្តីល្អបានបុណ្យបានកុសលសម្រាប់ជាឧបនិស្ស័យជាពូជសម្រាប់យើងទៅអនាគតជាតិផងហើយយើងបន្សល់ទុកនៅកូដនឹងនាមគឺកេរ្តិ៍ឈ្មោះកិត្តិយសរបស់យើងនេះសម្រាប់កូនសម្រាប់ចៅសម្រាប់ញាតិសម្រាប់មិត្តជាអ្នករស់នៅចំនួនក្រោយនេះគេចងចាំយើងផងញោមចង់ដឹងថាពីមុនយើងសាងកម្មអីខ្លះអាត្មាឲ្យមើលហេតុបច្ចុប្បន្នតើយើងទទួលផលអីខ្លះបើយើងទទួលទុកច្រើនជាងសុខពីមុនយើងធ្វើរឿងល្អមិនល្អច្រើនជាងរឿងល្អតោះនេះណាបើយើងទទួលសុខច្រើនជាងទុកឥឡូវនេះមានន័យថាពីមុនយើងធ្វើរឿងល្អច្រើនជាងរឿងអាក្រក់ហើយយើងចង់ដឹងថាទៅមុខទៀតយើងទៅសេស្អីមកឲ្យមើលហេតុបច្ចុប្បន្ននេះតើរាល់ថ្ងៃយើងធ្វើអីខ្លះចង់ដឹងអាមុខទៅមុខទៀតពេលដែលយើងស្លាប់ទៅយើងទៅមុខទៀតយើងចង់ដឹងថាយើងទៅណាយើងមើលទង្វើយើងបច្ចុប្បន្នតើយើងធ្វើអីខ្លះចង់ដឹងពីមុនយើងធ្វើអីយើងឲ្យមើលអាផលដែលយើងរស់នៅរាល់ថ្ងៃនេះតើយើងទទួលអីខ្លះតើនេះញោមណានឹងចឹងណាបងណាចឹងយើងរៀនភ្ញាក់រលឹកមានសតិសម្បជញ្ញៈហិរិអតបៈនឹងចងខ្លួនយើងកុំឲ្យបាបអកុសលនឹងវាចូលឧបមាដូចញោមចាក់សោផ្ទះចាក់សោផ្ទះដើម្បីអីដើម្បីការពារកុំឲ្យចោលនឹងវាចូលក្នុងផ្ទះយើងលួចឆក់ប្លន់ទ្រព្យសម្បត្តិរបស់យើងបំផ្លាញអ្វីដែលយើងមានណាយើងខំប្រឹងចាក់សោហើយសោនឹងអត់យកអាសោធម្មតាទៀតបើទ្រព្យនឹងនៅក្នុងផ្ទះកាន់តែមានតម្លៃសោយើងចាក់ក៏កាន់តែថ្លៃកាន់តែល្អយ៉ាងណាមិញខ្លួនយើងក៏យើងត្រូវចាក់សោកុំឲ្យបាបវាចូលដូចគ្នាសោដែលចាក់ហ្នឹងគឺសតិសម្បជញ្ញៈហិរិអតបៈហ្នឹងយើងចងខ្លួនយើងដូចអាត្មាបញ្ជាក់មិញចឹងចាក់ចងខ្លួនយើងកុំឲ្យបាបហ្នឹងវាចូលកុំឲ្យបាបហ្នឹងវាចូលឲ្យបុណ្យកុសលហ្នឹងវាចម្រើនគ្រប់ខណៈចិត្តណាចម្រើនបុណ្យកុសលគ្រប់គ្នាមកសង្ឃឹមនឹងជឿជាក់ថាញាតិញោមពុទ្ធបរិស័ទទៅអនាគតជាតិនឹងប្រសើរខ្ពង់ពុះឧត្តមឧត្តមប្រសើរជាងបច្ចុប្បន្ននេះគ្រប់គ្រប់គ្នាណាញាតិញោមសូមអនុមោទនាប៉ុណ្ណឹងចុះចាំជួបគ្នាថ្ងៃក្រោយទៀតសូមបានបុណ្យបានកុសលមុនចប់ធម៌ទេសនាថាតាមលោកមួយម៉ាត់ពីរសូមអនុមោទនាបុណ្យមានកាយថាលើមានកាយទុកធ្វើតែរឿងល្អមានវជ័យទុកពោលតែពាក្យសមានត្រចៀកល្អទុកស្រាប់តែធម៌របស់លោកអ្នកប្រាជ្ញកុំស្រវឹងនឹងជីវិតភ្លេចស្លាប់កុំស្រវឹងនឹងទ្រព្យសម្បត្តិភ្លេចសិលភ្លេចទានកុំស្រវឹងនឹងមានភ្លេចក្រកុំស្រវឹងនឹងការត្រាច់ចរភ្លេចផ្ទះភ្លេចសម្បែងកុំស្រវឹងនឹងក្មេងភ្លេចចាស់កុំស្រវឹងណាស្អីស្អីផ្សេងទៀតច្រើនណាស់ភ្លេចកោតភ្លេចក្រែងកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងភ្លេចម៉ែភ្លេចឪកុំស្រវឹងនឹងប្តីប្រពន្ធគ្នាឯងភ្លេចសិលភ្លេចទានសូមអនុមោទនាប៉ុណ្ណឹងចុះបងមកមកក៏មានធរៈដែរមួយម៉ោងហើយមិនខ្លីពេកទេញោមមិនខ្លីទេប៉ុណ្ណឹងសមរម្យបងណាព្រោះនៅជាប់កម្មវិធីផ្ទះអាដាមយឿនសុផលនោះគាត់ទេម៉ោង4ម៉ោង5ហ្នឹងដែរចឹងប៉ុណ្ណឹងចុះសូមបានបុណ្យបានសល់តាមបច្ច័យជ្រះថ្លារៀងៗខ្លួនសូមអនុមោទនាបានធៀបត្រៃលោកនឹងត្រៃលក្ខបងហាញវត្តដាក់ដល់សាមានស្ដាប់ហើយនឿយណាយរសាយប្រានព្រះធម៌កល្យានពីរុងនឹងឥឡូវចប់ហើយមិនចង់ឃ្លាតណាសន្តានញោមញាតកំពុងច្បាំងតែខ្លាចឆត់នឿយព្រះគុណម្ចាស់តាមពុទ្ធដំរាំងស្គាល់វេលាសូមសាធុជនអ្នកស្ដាប់ធម៌បានសុខបវររុងរមនីបានទៅនឹពពៀនគ្រប់គ្រប់គ្នា តាមចិត្តសទ្ធារឿងខ្លួនសូមអនុមោទនា។